ពីថ្ងៃដំបូងដែលខ្ញុំដាក់ចិត្តស្រឡាញ់បេះដូងនេះស្មោះស្ម័គ្រតែនាងទោះបីអ្នកចាញ់ឬឈ្នះយើងតែងជឿជាក់យើងជឿជាក់អ្នកអាចធ្វើបានបេះដូងយើងតែមួយឆន្ទៈរួមគ្នាជាលំក្តីស្រឡាញ់ដ៏ធំពីពួកខ្ញុំមិនប្រប្រែវិសាខាយើងស្រឡាញ់វិសាខាចង់ប្រាប់ថាអ្នកពិតជាធ្វើបានវិសាខាយើងស្រឡាញ់វិសាខាចង់ប្រាប់អ្នកថាខ្ញុំគាំទ្រអ្នករហូតដល់វិសាខាអ្នកពិតជាក្រុមអស្ចារ្យចង់ប្រាប់ថាអ្នកនៅក្នុងចិត្តខ្ញុំវិសាខាអ្នកពិតជាក្រុមអស្ចារ្យចង់ប្រាប់ថាអ្នកនៅក្នុងបេះដូងខ្ញុំរហូតវិសាខាអ្នកអស្ចារ្យវិសាខាយើងឈ្នះកម្លាំងសាមគ្គីមានន័យនៅលើទីលានបោះជំហានលេងយល់ចិត្តគ្នាបេះដូងតែមួយរួមចិនតែមួយពុំភាប្រាកដជាទទួលជោគជ័យបេះដូងយើងតែមួយឆន្ទៈរួមគ្នាជាលំក្តីស្រឡាញ់ដ៏ធំពីពួកខ្ញុំមិនប្រប្រែវិសាខាយើងស្រឡាញ់វិសាខាចង់ប្រាប់ថាអ្នកពិតជាធ្វើបានវិសាខាយើងស្រឡាញ់វិសាខាចង់ប្រាប់អ្នកថាខ្ញុំគាំទ្រអ្នករហូតដល់វិសាខាអ្នកពិតជាក្រុមអស្ចារ្យចង់ប្រាប់ថាអ្នកនៅក្នុងចិត្តខ្ញុំវិសាខាអ្នកពិតជាក្រុមអស្ចារ្យចង់ប្រាប់ថាអ្នកនៅក្នុងបេះដូងខ្ញុំរហូតវិសាខាអ្នកអស្ចារ្យវិសាខាយើងឈ្នះដឹងថាអ្នកកំពុងរងាភ្លៀងធ្លាក់នៅក្នុងជីវិតខ្យល់បងមេឃខ្មៅងងឹតបាំងបិណ្ឌព្រះសូរិយាតែអ្នកគុំអស់សង្ឃឹមឡើយទោះបីជួបរឿងបែបណាចងចាំថាមានពួកយើងតែងនៅក្បែរកំឡឹងចិត្តដើរឆ្ពោះទៅមុខចាក់ទុកកង្វល់មកសៅនៅក្បែរគ្នាសែនកក់ក្ដៅគួររំស្រលាញ់មើលថាយើងប្រៀបដូចគ្រួសារតែមួយចិត្តមួយថ្លាមួយមិនប្រែផ្ដល់ក្តីស្នេហ៍ផ្ដល់សង្ឃឹមពូពីបន្តយើងកាន់ដៃគ្នាជុំអ្នកឧបសគ្គទោះមេឃភ្លៀងធ្លាក់ព្យុះបោកយ៉ាងណាសាមគ្គីរឿងងំប្រៀបដូចសេឡាដួលត្រូវក្រោបឈរយើងរួមឆន្ទៈស្មារតីស្នេហាសន្តិមេត្តាទឹកចិត្តស្មោះសរវិសាអំពើល្អរស់ដោយសុខសាន្ត
ឈ្មោះទៅកាន់តទៅទូលជោគជ័យយើងកាន់ដៃគ្នាជុំអ្នកឧបសគ្គទូមេឃភ្លៀងធ្លាក់ព្យុះបោកយ៉ាងណាសាមគ្គីរឹងមាំប្រៀបដូចសិលាដួលត្រូវក្របឈរយើងរួមឆន្ទៈស្មារតីស្នេហាសន្តិមេត្តាទឹកចិត្តស្មោះសររួមគ្នាសាងអំពើល្អរួមដោយសុខសាន្តយើងកាន់ដៃគ្នាជុំអ្នកឧបសគ្គទូមេឃភ្លៀងធ្លាក់ព្យុះបោកយ៉ាងណាសាមគ្គីរឹងមាំប្រៀបដូចសិលាដួលត្រូវក្របឈរយើងរួមឆន្ទៈស្មារតីស្នេហាសន្តមេត្តាទឹកចិត្តស្មោះសររួមគ្នាសាងអំពើល្អរួមដោយសុខសាន្ត
We are not poor anymore. But first, you have to grow big, strong, and eat breakfast. Nọ, miền trơn. Lỏ nó nhẹ lỏ. Nè lụa, spay nắng mà cả lâu mán nắng. Ngọt thay mẹ, em pon ban này.ผมมวยปอนไอ้เต้คันนี้ไอ้จะแผมปอนมาไอ้เจ้าอดฮะđâm kịp sai sấy này mới này này tỏ chẳng may bác Wow, bong, cái miền này hai đồ co tiệt. Cha ôn miền này hai đồ co từ khèo về tây tiệt. Ông bòi cả họ. Té giờ tụi tôi ban phiên chơi được phi hai ban này hai đồ co tới hiện là khèo về tây tiệt. Nó ngay chồng ơi đại chăng. Nó ngay cũng phải cho room một cuộc ở kia đấy. Thì còn vậy. Bà, xong ốp ở xe tố, ai đom áp bà khét, ai đom kiên cơ vực xa khét, chơi bàn một đỏ. Cha anh nắng cái nhung bông sọc saiไปកម្មវិធីបោះហាឆ្នាំជាកម្មវិធីប្រកួតប្រជែងនិយាយភាសាអង់គ្លេសជាសាធារណៈសម្រាប់សិស្សវិទ្យាល័យមានកូននៅរៀនវិទ្យាល័យអាចអូនណាភាសាអង់គ្លេសមិនអូនគុណនិយាយអង់គ្លេសលយចាហើយជាប់ដល់ពេលប្រឡងជាប់បានស្អីគេ ចាគឺគាត់បានពានរង្វាន់បោះហាឆ្នាំមួយនិងគាត់មានឱកាសទទួលបានហារូបករណ៍ទៅសិក្សានៅក្រៅប្រទេស ខ្ញុំមានកូនចេះអង់គ្លេសចានិយាយអង់គ្លេសរាល់ថ្ងៃបងអរគុណចាបងអរគុណកូនណាអរគុណជំរាបបងចាបោះហាឆ្នាំហើយនៅស្លឹកកូនអឺ Anh nhầm ớt mấy. លៀបតាអូនមកឲ្យកដាស់មក Mày tập xa vô nó vô, nhưng mà tiếp hầu gì ấy vậy? ល្អអីគ្រាន់នៅផ្ទះយូរអ្នកកូនវោហាឆ្នាំគឺកម្មវិធីគេប្រឡងប៉ុណ្ណឹងភាសាអង់គ្លេសឋានៈវិទ្យាល័យ Hai nhầm chết thế. កូនឯងចេះសង្ងត់ហ្នឹងដាក់ទៅកូនដាក់ទៅ Này cái miền lăng chả miền ấy tiết đâu. ណោះបងថាគេឡើងនិយាយលើឆាហើយអត់ចេះមិន Tu nhà nát nhầm tới đây. Kể bạc Cứ dây ong lên là hôm sau mai អើ nè. គេបដោះបដា4 5ថ្ងៃទៀតណាអីកូនណាម៉ែឃើញកូនឯងចេះសឹងអីកុំប្រកែកណែកូនកាលណាទៅប្រឡងជាប់បានពានរង្វាន់ហើយបានអាហារូបករណ៍អើយចេញទៅរៀននៅក្រៅប្រទេសទៀតណា Chạy phong tới năm tập mắc cái mắc cái giống như ខ្មាស់ស្អី Chết ra bấy nâng. មានគេជួយបន្ថែមទៀតហ្នឹងនៅខ្មាស់ស្អីmày được bom bọc con mày. Tôi xin bài chỉខ្ញុំទៅប្រកួតហើយឈ្នះបានពានរង្វាន់ខ្ញុំនឹងមានឱកាសទៅរៀននៅក្រៅប្រទេសហើយខ្ញុំនឹងអាចកែប្រែវាសនារបស់ខ្ញុំជួយម៉ែនិងបងស្រីរបស់ខ្ញុំបានផងដែរតើខ្ញុំអាចធ្វើបានដែរឬអត់ណោះ Do you want me to apply? Yeah. Đây nạp viện được score bắt tập bóng ta. Bà,ខ្ញុំបាទយីសង្គីគណៈចាត់តាំងកម្មវិធីសូមគោរពអនុញ្ញាតដល់ខ្ពង់ខ្ពស់ពីអាដាមគណៈអធិបតីនិងអង្គពិធីតមូលចាប់ផ្ដើមកម្មវិធីសូមគោរពអាដាមសសខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានគម្រោងនៃកម្មវិធីវោហាឆ្នាំនិងលោកជំទាវកែសួនសុភីស្ថាបនិកកម្មវិធីវោហាឆ្នាំជាទីគោរពដល់ខ្ពង់ខ្ពស់សូមគោរពអាដាមអ្នកតំណាងរាស្ត្រមណ្ឌលខេត្តបាត់ដំបងអាដាមរដ្ឋលេខាធិការអាដាមអនុរដ្ឋលេខាធិការអាដាមលោកជំទាវដែលបានអញ្ជើញជាភ្ញៀវកិត្តិយសជាទីគោរពសូមគោរពអាដាមនរតនៈអភិបាលនៃគណៈបាលខេត្តបាត់ដំបងអាដាមអ៊ុយរីប្រធានក្រុមប្រឹក្សាខេត្តបាត់ដំបងអភិបាលខេត្តបន្ទាយមានជ័យនិងខេត្តព្រៃវែងជាទីគោរព
សូមគោរពអាដាមលោកជំទាវលោកលោកស្រីជាភ្ញៀវកិត្តិយសនៃអង្គពិធីទាំងមូលជាទីគោរពគណៈកម្មការលោកគ្រូអ្នកគ្រូបងប្អូនជាបេក្ខជនបេក្ខនារីវោហាឆ្នើមទាំងអស់ជាទីមេត្រីថ្ងៃនេះជាថ្ងៃដ៏វិសេសវិសាលគឺជាការប្រកួតផ្ដាច់ព្រាត់កម្មវិធីវោហាឆ្នើមបាត់ដំបងការប្រកួតប្រជែងនិយាយភាសាអង់គ្លេសជាសាធារណៈក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចក្រហមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងតាមរយៈប្រព័ន្ធអេឡិចត្រូនិក Zoom ក្រមគំនិតដូចផ្ដើមដ៏ខ្ពង់ខ្ពស់របស់សម្ដេចក្រហមសខេងអាដាមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងលោកជំទាវកែសូនសុភីដែលជាសហស្ថាបនិកកម្មវិធីវោហាឆ្នើមត្រូវបានរៀបចំឡើងក្នុងគោលបំណងផ្ដល់ឱកាសដល់សិស្សានុសិស្សកម្រិតវិទ្យាល័យនៅខេត្តបាត់ដំបងទាំងសាធារណៈនិងឯកជនបានបង្ហាញនូវទេពកោសល្យសមត្ថភាពចំណេះដឹងភាសាតាមរយៈការចូលរួមប្រកួតប្រជែងដែលមានលក្ខណៈជាបុគ្គលនិងការជជែកដេញដោលជាក្រុមក្នុងការនិយាយភាសាអង់គ្លេសជាសាធារណៈព្រមទាំងលើកទឹកចិត្តដល់ពួកគេឲ្យមានភាពក្លាហានចូលរួមវាស់ស្ទង់នៅកម្រិតសមត្ថភាពនៃការនិយាយភាសាអង់គ្លេសផងដែរថ្ងៃនេះគឺជាការប្រកួតផ្ដាច់ព្រាត់ដើម្បីជ្រើសរើសបេក្ខជនទទួលជ័យលាភីកម្មវិធីវោហាឆ្នើមបាត់ដំបងបន្ទាប់ពីឆ្លងកាត់ប្រកួតជំរុះផ្ទាល់មាត់វគ្គជំរុះបតខំពិសេសវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2021ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់អាដាមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានគម្រោងនៃកម្មវិធីវោហាឆ្នើមកន្លងមកនេះនៅវគ្គផ្ដាច់ព្រាត់នេះមានបេក្ខជនប្រកួតប្រជែងសរុបចំនួន12រូបក្នុងនោះបេក្ខជន6រូបប្រកួតប្រជែងនិយាយជាសាធារណៈជាលក្ខណៈបុគ្គលនិងបេក្ខជន6រូបដែលបែងចែកជា2ក្រុមសម្រាប់ការប្រកួតប្រជែងនិយាយដេញដោលជាក្រុមដែលមានក្រុមគាំទ្រនិងក្រុមបដិសេធរបៀបវារៈនៃកម្មវិធីពិធីមានដូចតទៅទី1មតិស្វាគមន៍របស់អាដាមងូតនៈអភិបាលនៃគណៈបាលខេត្តបាត់ដំបង2សន្ទរកថាបើករបស់អាដាមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានគម្រោងនៃកម្មវិធីវោហាឆ្នើម3ការណែនាំនីតិវិធីនៃការប្រកួតដោយលោកស៊ូវិសាលគណៈកម្មការមេប្រយោគ4ការប្រកួតនិយាយភាសាអង់គ្លេសជាសាធារណៈវិញ្ញាសាលក្ខណៈបុគ្គល5គឺជាវត្តមាននៃការចូលរួមដ៏ខ្ពង់ខ្ពស់របស់សម្ដេចក្រហមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារចុះជួយមូលដ្ឋានខេត្តបាត់ដំបងតាមរយៈវីដេអូ Zoom 6របាយការណ៍សង្ខេបដោយលោកបណ្ឌិតអង្គសេរីពិសិដ្ឋប្រធានគណៈកម្មការបប្រតិបត្តិកម្មវិធីវោហាឆ្នើម7ការប្រកួតប្រជែងនិយាយភាសាអង់គ្លេសជាសាធារណៈវិញ្ញាសាជជែកដេញដោលជាក្រុម8ទស្សនាវីដេអូសកម្មភាពកម្មវិធីវោហាឆ្នើមបាត់ដំបង9ការប្រកាសលទ្ធផលបេក្ខជនបេក្ខនារីជ័យលាភីដោយលោកបណ្ឌិតអង្គសេរីពិសិដ្ឋ10មតិសំណើដ៏ខ្ពង់ខ្ពស់របស់សម្ដេចក្រហមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបង11ការប្រកួតពេលរង្វាន់និងបំពាក់មេដាយដល់បេក្ខជនបេក្ខនារីជ័យលាភីដោយអាដាមអ៊ីរីប្រធានក្រុមរក្សាខេត្តនិងអាដាមងូតនៈអភិបាលនៃគណៈភិបាលខេត្តបាត់ដំបង12ប្រកាសបិទកម្មវិធីជាកិច្ចនៃការចាប់ផ្ដើមកម្មវិធីខ្ញុំបាទសូមអភ័យទោសបាទសូមគ្រប់អញ្ជើញគណៈអធិបតីភ្ញៀវកិត្តិយសអាដាមភ្ញៀវកិត្តិយសបាទសមាជិកានៃអង្គពិធីទាំងមូលគ្រប់ភ្លេងជាតិសូមគ្រប់
សូមគោរពអរគុណសូមសម្រួលអេយ៉ាបតជាកិច្ចចាប់ផ្ដើមកម្មវិធីខ្ញុំបាទសូមគោរពអញ្ជើញអាដាមងូរតនៈអភិបាលនៃគណៈភិបាលខេត្តបាត់ដំបងមានប្រសាសន៍ស្វាគមន៍ជូនអង្គពិធីសូមគោរពអញ្ជើញបាទជាបឋមខ្ញុំបាទសូមញាតគោរពដល់ពងពោះអាយដាមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងលោកជំទាវកែវសួនសុភីសហស្ថាបនិកកម្មវិធីបុហាឆ្នើមជាទីគោរពដល់ពងពោះអាយដាមអ្នកតំណាងរាស្ត្រមណ្ឌលបាត់ដំបងជាទីគោរពអាយដាមរដ្ឋលេខាធិការជាប្រធានក្រុមការងារចុះជួយខេត្តបាត់ដំបងអាយដាមអភិបាលនៃគណៈអភិបាលខេត្តព្រៃវែងមន្ទីរមានជ័យអាយដាមលោកជំទាវភ្ញៀវកិត្តិយសនៃកម្មវិធីទាំងមូលជាទីគោរពក្មួយបេក្ខជនក្នុងការប្រកួតប្រជែងកម្មវិធីបុហាឆ្នើមបាត់ដំបងជាទីគោរពស្រឡាញ់រាប់អានថ្ងៃនេះជាថ្ងៃប្រកបដោយអ្នកខត្តរិកអធិកធមពោពេញដោយមនោសញ្ចេតនារំភើបរីករាយក្រៃលែងដែលខេត្តបាត់ដំបងបានទទួលនៅការរៀបចំកម្មវិធីប្រកួតផ្ដាច់ព្រាត់កម្មវិធីវោហាឆ្នើមបាត់ដំបងប្រកួតប្រជែងនិយាយភាសាអង់គ្លេសជាសាធារណៈឆ្នាំ2021និងទទួលបានកិត្តិយសដ៏ខ្ពង់ខ្ពស់និងជាមោទនភាពដ៏ក្រៃលែងដោយបានសម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃអញ្ជើញចូលរួមជាអធិបតីដ៏ខ្ពង់ខ្ពស់នៃឱកាសនេះអធិបតីជាទីគោរពដ៏ខ្ពង់ខ្ពស់អង្គពិធីទាំងមូលជាទីមេត្រីកម្មវិធីវោហាឆ្នើមជាកម្មវិធីមួយដ៏មានសារៈសំខាន់និងថ្មីមួយនៅលើទឹកដីខេត្តបាត់ដំបងដែលបានផ្ដល់ឱកាសដល់សិស្សានុសិស្សទាំងគ្រឹះស្ថានមធ្យមសិក្សាទុតិយភូមិសាធារណៈនិងឯកជនបានបង្ហាញពីសមត្ថភាពតាមរយៈការប្រកួតប្រជែងដែលមានលក្ខណៈជាឯកបុគ្គលនិងការជជែកដេញដោលជាក្រុមព្រមទាំងលើកទឹកចិត្តដល់ក្មួយឲ្យមានភាពក្លាហានចូលរួមវាស់ស្ទង់នៅកម្រិតចំណេះដឹងនិងអភិវឌ្ឍសមត្ថភាពនៃការនិយាយភាសាអង់គ្លេសជាសាធារណៈតាមរយៈការឆ្លងកាត់ប្រកួតប្រជែងជាច្រើនវគ្គកន្លងមកលើសពីនេះទៅទៀតមួយក្មួយជាបេក្ខជនទទួលបាននៅបទពិសោធន៍និងចំណេះដឹងតាមរយៈការចូលរួមវគ្គបណ្ដុះបណ្ដាលខ្លីៗពាក់ព័ន្ធទៅនឹងបច្ចេកទេសនិយាយភាសាអង់គ្លេសជាសាធារណៈជាមួយនឹងលោកគ្រូដែលមានជំនាញបទពិសោធន៍ផ្នែកភាសាអង់គ្លេសនិងទទួលបាននៅការរឹតចំណងសាមគ្គីភាពក្នុងស្រទាប់យុវជនដែលមកពីគ្រឹះស្ថានផ្សេងៗគ្នាផងដែរជាក់ស្ដែងការឆ្លងកាត់ប្រកួតប្រជែងវគ្គពាក់កណ្ដាលផ្ដាច់ក្រត់កន្លងទៅកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2021ថ្មីនេះយើងសង្កេតឃើញថាក្មួយជាបេក្ខជនពិតជាមានភាពក្លាហានក្នុងការបញ្ចេញអស់ពីសមត្ថភាពទេពកោសល្យនិងកម្រិតយល់ដឹងនៃការប្រើប្រាស់ភាសាអង់គ្លេសយ៉ាងស្ទាត់ជំនាញគួរឲ្យកោតសរសើរតាមរយៈកាលកន្លងមកនេះដោយការរីករាលដាលនៃជំងឺ Covid នៅតែបន្តកើតឡើងនៅក្នុងខេត្តបាត់ដំបងធ្វើឲ្យមានការលើកពេលនៃដំណើរការប្រកួតប្រជែងកម្មវិធីនេះជាច្រើនលើកច្រើនសារតែយ៉ាងណាមិញក៏សូមថ្លែងអំណរគុណដល់ក្រុមការងារលោកគ្រូអ្នកគ្រូបង្គោលដែលបានពុះពៀបន្តរៀបចំកម្មវិធីតាមគ្រប់មធ្យោបាយនិងគ្រប់រូបភាពទទួលបានលទ្ធផលផ្លែផ្កាដ៏វិសេសវិសាលរហូតដល់ថ្ងៃនេះឈានដល់ឱកាសវគ្គផ្ដាច់ព្រាត់ឆ្លៀតក្នុងឱកាសនេះខ្ញុំបាទសូមអនុញ្ញាតគោរពរាយការណ៍ជូនដល់លោកជំទាវគណៈអធិបតីនិងអង្គពិធីទាំងមូលអំពីស្ថានភាពទូទៅនៃជំងឺ Covid ដែលមានការរីកកើនឡើងមួយរយៈកាលចុងក្រោយនេះជាពិសេសពីចុងខែឧសភា
ឆ្នាំ2021មកដល់បច្ចុប្បន្ននេះជាពិសេសការឆ្លងនៅក្នុងសហគមន៍ព្រឹត្តិការណ៍20កុម្ភៈតែម្ដងគឺចាប់ផ្ដើមការឆ្លងរាលដាល COVID-19 ព្រឹត្តិការណ៍20កុម្ភៈនេះគឺចាប់ផ្ដើមពីថ្ងៃ23ខែកក្កដាឆ្នាំ2021ក្នុងខេត្តបាត់ដំបងដែលបច្ចុប្បន្នមានអ្នកជំងឺសរុប2300នាក់ហើយយើងបានព្យាបាលសរុបជាចំនួន1342នាក់និងកំពុងស្នាក់នៅព្យាបាល931នាក់ក្នុងនោះស្លាប់27នាក់មណ្ឌលចាត់តាលិស័កត្រូវបានរៀបចំនៅតាមបណ្ដាក្រុងស្រុកទាំង14ចំពោះមុខយើងបានបិទមណ្ឌលចាត់តាលិស័កចំនួន2គឺស្រុកកោះកឡនិងស្រុករុក្ខគិរីក្នុងនោះក៏យើងមានទីតាំងព្យាបាលជំងឺ COVID-19 ចំនួន11កន្លែងដែលនៅក្នុងមន្ទីរពេទ្យបង្អែកចំនួន6កន្លែងមណ្ឌលសុខភាព1កន្លែងអគារមណ្ឌលសុខភាពក្នុងស្រុករតនមណ្ឌល1កន្លែងនិងនៅតាមសាលារៀនចំនួន3កន្លែងនៅក្នុងស្រុកមោងក្រុងបាត់ដំបងនិងស្រុកកំរៀងទោះបីមានការរាលដាលនៃជំងឺ Covid នៅមានការកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងខេត្តបាត់ដំបងយ៉ាងណាក៏ដោយក្នុងនាមគណៈបញ្ជាការឯកភាពខេត្តនិងគណៈកម្មការប្រយុទ្ធប្រឆាំង Covid ខេត្តដោយមានការគ្រប់គ្រងនិងសហការល្អពីកងកម្លាំងគ្រប់ប្រភេទមន្ត្រីជំនាញបានដឹកនាំគ្រប់គ្រងស្ថានភាពនិងការចាត់វិធានការទប់ស្កាត់រាលដាលនៃជំងឺ Covid ស្របតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានិងជាភពសំណាងរបស់រដ្ឋបាលខេត្តផងដែរដែលតែងតែមានការឧបត្ថម្ភគ្រប់គ្រងទាំងអនុសាសន៍និងសម្ភារៈពីសំណាក់សម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអ្នកតំណាងរាស្ត្រមណ្ឌលបាត់ដំបងឯកឧត្តមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាទទួលបន្ទុក3ខេត្តព្រៃវែងបាត់ដំបងនិងបន្ទាយមានជ័យឯកឧត្តមសរដ្ឋាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបាត់ដំបងឯកឧត្តមសុកវាសនាប្រធានក្រុមការងារអភិវឌ្ឍយុវជនខេត្តបាត់ដំបងផងដែរជាថ្មីម្ដងទៀតក្នុងនាមរដ្ឋបាលខេត្តនិងក្នុងនាមក្រុមប្រឹក្សាខេត្តបាត់ដំបងបាទសូមគោរពអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះឯកឧត្តមសសុខាព្រមទាំងឯកឧត្តមសរដ្ឋាដែលបានជួយឧបត្ថម្ភគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះវិស័យអប់រំយុវជននិងកីឡាខេត្តបាត់ដំបងយើងដូចជាការផ្ដល់នូវអាហារូបករណ៍ទាំងក្នុងនិងក្រៅប្រទេសការផ្ដល់សម្ភារៈសិក្សាសម្ភារៈកីឡាដល់សិស្សានុសិស្សក្រីក្រការជួសជុលអគារសិក្សាការបំពេញសិស្សថ្នាក់ទី12ដើម្បីត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនិងការផ្ដល់ឱកាសឲ្យយុវជនយើងបានចូលរួមក្នុងការងារសង្គមផ្សេងៗដូចជាការងារសប្បុរសធម៌បរិស្ថានអនាម័យនិងការអប់រំបណ្ដុះបណ្ដាលតាមរយៈការបង្កើតឲ្យមានព្រឹត្តិការណ៍សំខាន់ៗដូចជាព្រឹត្តិការណ៍រត់ម៉ារ៉ាតុងខេត្តការប្រកួតកីឡាផ្សេងៗការសម្អាតអនាម័យបរិស្ថានសាធារណៈនិងព្រឹត្តិការណ៍សង្ក្រាន្តលក្ខណៈជាពិសេសខ្ញុំបាទសូមគោរពសម្ដែងគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអ្នកតំណាងរាស្ត្រមណ្ឌលបាត់ដំបងដែលតែងតែយកចិត្តទុកដាក់ដល់យុវជនដែលជាធនធានមិនអាចខ្វះបានសម្រាប់ប្រទេសជាតិយើងទាំងបច្ចុប្បន្ននិងទៅអនាគតជាពិសេសបានផ្ដល់នូវអនុសាសន៍ផ្ដួចផ្ដើមនិងគ្រប់គ្រងយ៉ាងពេញទំហឹងបង្កើតនៅកម្មវិធីប្រកួតប្រជែងវោហាឆ្នើមបាត់ដំបងឆ្នាំ2021លើទឹកដីបាត់ដំបងនាឱកាសនេះផងដែរជាទីបញ្ចប់ខ្ញុំបាទសូមស្នើឲ្យលោកស្រីថ្នាក់ដឹកនាំមន្ទីរអប់រំយុវជននិងកីឡាគណៈគ្រប់គ្រងគ្រឹះស្ថានសាធារណៈនិងឯកជនលោកគ្រូអ្នកគ្រូបន្តខិតខំប្រឹងប្រែងព្រៀនបង្រៀនសិស្សានុសិស្សទៅតាមគ្រប់រូបភាពនិងលទ្ធភាពជាពិសេសការបង្រៀនពីចម្ងាយនិងតាមប្រព័ន្ធអេឡិចត្រូនិកនិងតាមបណ្ដុំតូចមិនឲ្យលើសពី10នាក់ក្នុងមួយបណ្ដុំចំពោះតំបន់ដែលមានហានិភ័យនិងសំណូមពរឲ្យសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបាត់ដំបងបន្តកិច្ចសហការរៀបចំកម្មវិធីវោហាឆ្នើមនេះ
នៅឆ្នាំក្រោយៗទៀតដើម្បីអភិវឌ្ឍធនធានមនុស្សខេត្តបាត់ដំបងយើងឲ្យបានកាន់តែល្អប្រសើរប្រកបដោយគុណភាពនិងសូមប្រសិទ្ធពរជូនឯកឧត្តមគណៈអធិបតីឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសសមាជិកសមាជិកាក្មួយជាបេក្ខជនទាំងអស់សូមជួបតែពុទ្ធិពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយនិងសូមជៀសឲ្យផុតពីជំងឺ COVID-19 ជាពិសេសដល់បងប្អូនបេក្ខជនទាំងអស់ដែលត្រៀមខ្លួនប្រកួតប្រជែងនាពេលបន្តិចទៀតនេះទទួលបាននូវជោគជ័យគ្រប់គ្នាក្នុងការដណ្ដើមពានរង្វាន់ជ័យលាភីកម្មវិធីវោហាឆ្នើមបាត់ដំបងឆ្នាំ2021នេះបាទសូមគោរពសូមអរគុណបាទសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រសាសន៍ស្វាគមន៍របស់អាដាមអភិបាលនៃគណៈវិបាលខេត្តបាត់ដំបងសម្រាប់អង្គពិធីក្នុងពេលនេះនិងសូមគោរពជូនពរអាដាមមានសុខភាពល្អកម្លាំងមាំមួននិងសម្រេចជោគជ័យគ្រប់ភារកិច្ចបាទកម្មវិធីបន្ទាប់ខ្ញុំបាទមានកិត្តិយសសូមគោរពអញ្ជើញអាដាមសសខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានគម្រោងនៃកម្មវិធីវោហាឆ្នើមមានប្រសាសន៍បើកកម្មវិធីសូមគោរពអញ្ជើញជាបឋមខ្ញុំបាទសូមអនុញ្ញាតគោរពអាដាមតំណាងរាស្ត្រខេត្តទាំង3អាដាមរដ្ឋលេខាធិការរួមទុកការងារចុះជួយខេត្តបាត់ដំបងអាដាមប្រធានក្រុមប្រឹក្សាខេត្តទាំង3អាដាមអភិបាលនៃគណៈបាលខេត្តទាំង3ក៏ដូចជាអភិបាលរងខេត្តទាំង3ដែលបានចូលរួមព្រឹកនេះអាដាមសេងប៉ូលីអនុប្រធានក្រុមការងារគ្រឹះស្ថានឧត្តមសិក្សាអាដាមសុកវាសនាអាដាមងិនបណ្ណាលប្រធានក្រុមការងារអវត្តយុវជនខេត្តបាត់ដំបងនិងព្រៃវែងអាដាមប្រធានសសយកទាំង3ខេត្តបាត់ដំបងប្រធានមានជ័យព្រៃវែងនិងក្រុមការងារសមាជិកសមាជិកានៃក្រុមគ្រួសារសហភាពសហព័ន្ធយុវជនកម្ពុជាលោកអង្គស្រីវិសិទ្ធប្រធានក្រុមការងារប្រធានគណៈកម្មការប្រតិបត្តិនៃកម្មវិធីវោហាឆ្នើមអាដាមលោកជំទាវអស់លោកស្រីនិងនាងកញ្ញានិងជាប្រធានក្រុមការងារប្រតិបត្តិសមាជិកសមាជិកាបងប្អូនក្មួយសិស្សានុសិស្សបេក្ខជនបេក្ខនារីដែលមានវត្តមាននៅក្នុងឱកាសនេះជាទីគោរពនិងទីរាប់អានថ្ងៃនេះខ្ញុំបាទនឹងភរិយាពិតជាមានសេចក្តីសំណររីករាយយ៉ាងក្រៃលែងដែលបានចូលរួមសារជាថ្មីម្ដងទៀតក្នុងដំណើរការរៀបចំកម្មវិធីប្រកួតប្រជែងនិយាយភាសាអង់គ្លេសជាសាធារណៈជាពិសេសមកដល់ពេលនេះឈានដល់ការប្រកួតវគ្គផ្ដាច់ព្រាត់ហើយកម្មវិធីវោហាឆ្នើមនៅក្នុងខេត្តបាត់ដំបងរបស់យើងខ្ញុំបាទក៏ដូចជាភរិយាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានរបស់អាដាមលោកជំទាវគណៈអធិបតីជាពិសេសសូមថ្លែងអំណរគុណអាដាមនួនរតនៈអភិបាលនៃគណៈបាលខេត្តបាត់ដំបងនិងអង្គភាពចំណុះរដ្ឋបាលខេត្តទាំងអស់ដែលបានជួយគ្រប់គ្រងនិងសហការជាមួយក្រុមការងារវោហាឆ្នើមឲ្យកម្មវិធីរបស់យើងអាចដំណើរការទៅបានដោយរលូននិងទទួលបានជោគជ័យតាមការគ្រោងទុកអង្គពិធីទាំងមូលជាទីមេត្រីគិតចាប់ពីការប្រកាសទទួលពាក្យនៅថ្ងៃទី21ខែធ្នូ2020រហូតមកដល់ពេលនេះយើងអាចនិយាយត្រឹមថារៀបចំពេលវេលាការរៀបចំកម្មវិធីក្រុមការងារវោហាឆ្នោតរបស់យើងបានឆ្លងកាត់ការខិតខំប្រឹងប្រែងរយៈពេលប្រមាណជាង60ថ្ងៃមកហើយនេះដោយមិនរាប់បញ្ចូលពេលវេលាច្រើនផ្សេងទៀតដែលក្រុមការងាររបស់យើងបានលះបង់ដើម្បីធ្វើឲ្យកម្មវិធីជាក់ស្ដែងអាចប្រព្រឹត្តទៅបានតាមការគ្រោងគុកជាបន្តបន្ទាប់ឆ្លៀតក្នុងឱកាសនេះផងដែរក៏ខ្ញុំសូមថ្លែងអំណរគុណបាទដល់លោកអង្គស្រីពិសិដ្ឋដែលជាប្រធានក្រុមការងារវោហាឆ្នើមនិងសហការីរបស់លោកថ្នាក់ដឹកនាំខេត្តរដ្ឋបាលខេត្តជាពិសេសមន្ទីរអប់រំយុវជនកីឡាខេត្តដែលបានសហការយ៉ាងល្អ
ល្អប្រសើរធ្វើឲ្យកម្មវិធីវ៉ាឆ្នាំនេះមានការចាប់អារម្មណ៍ច្រើនពីបងប្អូនសិស្សានុសិស្សនៅក្នុងខេត្តបាត់ដំបងហើយក៏មានការចាប់អារម្មណ៍ច្រើនមានការសួរទៀតមកពីខេត្តបន្ទាយមានជ័យតើខ្ញុំអាចមកចូលរួមប្រឡងនៅខេត្តបាត់ដំបងបានអត់អញ្ចឹងខ្ញុំគិតថាកម្មវិធីរបស់យើងនេះពិតជាមានការចាប់អារម្មណ៍ច្រើនពីសន្ទាប់យុវវ័យហើយយើងគួរតែដើរលើផ្លូវនេះបន្តដើម្បីជំរុញបាទផ្ដល់ឱកាសឲ្យបងប្អូនអាចបញ្ចេញនៅសមត្ថភាពជាពិសេសការនិយាយភាសាបរទេសមិនមែនថាភាសាអង់គ្លេសទេភាសាបរទេសជាសាធារណៈជាមួយគ្នានេះផងដែរខ្ញុំបាទនឹងភរិយាអាចនិយាយបានថាពូមីងឬមួយបងក៏បានពិតជាមានសេចក្តីសំណោះរីករាយនិងមោទនភាពបំផុតចំពោះបងប្អូនមួយបេក្ខជនបេក្ខនារីទាំងអស់ដែលបានផ្ដល់តម្លៃដល់កម្មវិធីឆ្នាំហើយជាពិសេសបានចុះឈ្មោះជាបន្តបន្ទាប់តាមរយៈការចូលរួមជាមួយឪពុកម្ដាយអ៊ំពូពេលខ្លះក៏មានតាផងដែរដែលបានបញ្ជូនចៅរបស់ខ្លួនឲ្យមកចូលរួមក្នុងកម្មវិធីវ៉ាឆ្នាំនេះហើយកម្មវិធីនេះគោលបំណងក្នុងការផ្ដល់ឱកាសឲ្យបងប្អូននៅតាមបណ្ដាខេត្តដែលមិនមានឱកាសមកចូលរួមប្រកួតនៅរាជភ្នំពេញដើម្បីបញ្ចេញនៅចំណេះដឹងរបស់ខ្លួននៅតាមតំបន់របស់ខ្លួនហើយជាពិសេសនៅថ្ងៃនេះក្នុងខេត្តបាត់ដំបងសូមបញ្ជាក់ផងដែរថាដោយសារតែការរីករាលដាលនៃកូវីដយើងបានកែតម្រង់ហើយជាពិសេសនីតិវិធីក្នុងការប្រកួតប្រជែងហើយក៏សពទៅទោសទៅដល់បេក្ខជនបេក្ខនារីទាំងអស់ដោយសារតែយើងមិនដឹងធ្វើម៉េចក្រៅពីការជួបជុំគ្នាតាមរយៈប្រព័ន្ធវីដេអូ Zoom នេះអញ្ចឹងហើយយើងជឿជាក់ថានៅពេលក្រោយមានភាពធូរស្បើយកម្រិតណាមួយនោះយើងនឹងបើកឲ្យទូលំទូលាយហើយយើងនឹងប្រព្រឹត្តនៅការរៀបចំកម្មវិធីរបស់យើងនេះឲ្យដូចអ្វីដែលយើងបានរៀបចំក្នុងការគ្រោងទុកដូចនៅក្នុងខេត្តព្រៃវែងនិងខេត្តបន្តទៀតដែលយើងនឹងត្រៀមធ្វើជាមួយគ្នានេះផងដែរខ្ញុំគិតថាឆ្លៀតក្នុងឱកាសដ៏វិសេសវិសាលនេះតាមរយៈរបាយការណ៍ពាក់ព័ន្ធនឹងការគ្រប់គ្រងនៅការជំងឺ Covid-19 នៅក្នុងខេត្តបាត់ដំបងខ្ញុំគិតថាគឺជាខេត្តមួយដែលយើងអាចគ្រប់គ្រងនៅស្ថានភាពនេះល្អប្រសើរហើយក៏មានការចូលរួមពីសហភាពសហព័ន្ធយុវជនកម្ពុជាក្នុងការចូលរួមចាក់វ៉ាក់សាំងកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរបស់ក្រសួងសុខាភិបាលហើយជាមោទនភាពហើយសប្បាយចិត្តដែលឃើញអាជ្ញាធរខេត្តយកចិត្តទុកដាក់ហើយជួយជំរុញតាមមណ្ឌលនីមួយដើម្បីឲ្យពុកម៉ែបងប្អូនប្រជាពលរដ្ឋរបស់យើងបានទៅចូលរួមចាក់វ៉ាក់សាំងខ្ញុំបានឃើញក៏បានចុះទៅផ្ទាល់ជាមួយអាដាមអាបាខេត្តគឺថាប្រជាពលរដ្ឋក៏ដូចជាបងប្អូនអាជីវករជាដើមគឺចាប់អារម្មណ៍ហើយចង់មកចាក់វ៉ាក់សាំងហើយក្នុងនេះនោះមួយកន្លែងបើខ្ញុំចាំមិនខុសទេមិនក្រោមជាង 9,000 ទៅ 10,000 នាក់ទេបាទក្នុងមួយថ្ងៃអញ្ចឹងហើយខ្ញុំសំទោសមួយកន្លែងអញ្ចឹងថាខ្ញុំគិតថានេះជាមោទនភាពមួយធំណាស់សម្រាប់ខេត្តបាត់ដំបងរបស់យើងក្នុងការចូលរួមបង្ការនិងទប់ស្កាត់នៃការរីករាលដាលជំងឺ Covid-19 នេះដោយយើងបានដឹងស្រាប់ហើយថាកម្មវិធីនេះបន្តិចទៀតនេះជាបានមានការចូលរួមពីសម្ដេចកលាហោមក្នុងការចូលរួមបិទនៃកម្មវិធីជាការឆ្លុះបញ្ចាំងមួយហើយជាពិសេសផ្ដល់ការសារៈសំខាន់ជាពិសេសការផ្ដោតលើវិស័យអប់រំហើយវិស័យអប់រំទូទាំងពិភពលោកគឺជាការវិស័យមួយដែលមិនអាចមើលរំលងបានហើយជាឆ្អឹងខ្នងនៃការអភិវឌ្ឍប្រទេសជាតិមិនមែនការដាក់ទុននេះមានការយូរអង្វែងប៉ុន្តែខ្ញុំគិតថាជាការដាក់ទុនមួយដែលយើងមិនអាចមើលរំលងបានក្នុងន័យអភិវឌ្ឍប្រទេសជាតិហើយអភិវឌ្ឍប្រទេសជាតិនេះខ្ញុំគិតថានៅខេត្តបាត់ដំបងរបស់យើងមានសាលាឯកជនជាច្រើនបាទសាលារដ្ឋក៏ច្រើនដែរដូច្នេះហើយខ្ញុំគិតថាការដាក់ទុនទាំងអស់នេះយើងនឹងទទួលបានផលមកវិញដោយបានដឹងស្រាប់ថាបងប្អូនមួយចំនួនដែលបានទទួលអាហារូបករណ៍ទៅរៀននៅប្រទេសចិនបានចប់សិទ្ធិ Master ខាងវិស្វករខាងតំណែងអន្តរជាតិខាងវិស្វកម្មបាទមានបងប្អូនម្នាក់រៀនខាងបាទស្រាវជ្រាវប្រព័ន្ធនុយក្លេអ៊ែរផងបាទគ្រាប់បែកនុយក្លេអ៊ែរផងប៉ុន្តែខ្ញុំមិនដឹងថាមកវិញមិនដឹងរកការងារកន្លែងណាធ្វើឲ្យធ្វើទេព្រោះរៀនសិទ្ធិធ្វើគ្រាប់បែកនុយក្លេអ៊ែរអញ្ចឹងបាទដល់ពេលអញ្ចឹងមកវិញមិនដឹងតែរកកន្លែងណាគាត់ធ្វើទៀតព្រោះមួយចំនួនមកវិញចង់ឲ្យជួយរកការងារឲ្យធ្វើទៀតបាទប៉ុន្តែបើថាបងអូនរៀនខាងហ្នឹងមិនដឹងទៅកន្លែងណាទេបាទមានតែរកកន្លែងណាពិសេសជូនទៅគាត់បាទដូចនៅប្រទេសជិតខាងរបស់យើងនេះតម្លៃការគ្រប់គ្រងសាជាថ្មីការគ្រប់គ្រងជំងឺ Covid នេះខ្ញុំគាត់ជូនព័ត៌មានបន្ថែមបន្ទាប់ពីបានព័ត៌មានជាច្រើន
នៅប្រទេសជិតខាងរបស់យើងនេះគឺមានការរីករាលដាលច្រើនមួយថ្ងៃឡើងដល់10000ហើយទាំងវៀតណាមទាំងប្រទេសថៃហើយប្រទេសថៃឥឡូវហ្វីលីពីនគឺបានបិទនឹងក្រុងបិទ flight ពីថៃទៅហ្វីលីពីនបាទហើយម៉ាឡេក៏ស្តៀងនឹងក្រុងនឹងបិទពី flight ពីប្រទេសថៃទៅម៉ាឡេបាទត្រឡប់គ្នាទៅវិញទៅមកដែលជាប្រទេសដែលមានការឆ្លងកាត់សំទោសមានការរីករាលដាលនៃជំងឺ Covid នេះច្រើនចឹងហើយក៏សូមឲ្យអាជ្ញាធរខេត្តទាំង2ទាំង3ដែលមានព្រំប្រទល់ជាប់ខេត្តប្រទេសជិតខាងរបស់យើងនេះមេត្តាប្រុងប្រយ័ត្នបន្ថែមដោយសារតែពេលវេលាមានកំណត់ហើយបន្តិចទៀតនេះយើងនឹងទទួលបានការអញ្ជើញចូលរួមតាមប្រព័ន្ធវីដេអូ Zoom របស់សម្ដេចកលាហោមប្រធានគណៈអធិបតីខ្ញុំបានឆ្លៀតឱកាសនេះផងដែរក៏សូមផ្ដល់នៅអនុសាសន៍ខ្លីៗដល់ក្រុមការងារវ៉ាឆ្នើមនិងបងប្អូនក្មួយបេក្ខជនបេក្ខនារីដូចខាងក្រោមទី1សូមឲ្យក្រុមការងារប្រតិបត្តិរៀបចំកម្មវិធីវ៉ាឆ្នើមត្រូវត្រៀមលក្ខណៈឲ្យបានគ្រប់ជ្រុងជ្រោយជាពិសេសផ្នែកបច្ចេកទេសដើម្បីធានាបាននិងមិនឲ្យមានបញ្ហាកើតឡើងឬមួយធ្វើប្រហែសណាមួយក្នុងអំឡុងការប្រកួតក៏ដូចជាការថ្លែងសន្និរដ្ឋារបស់សម្ដេចផងដែរហើយខ្ញុំជឿជាក់ថាការងារនេះក្រុមការងារបានគិតគូរច្រើនដងច្រើនលើកច្រើនសារសាកល្បងច្រើនលើកច្រើនសារហើយប៉ុន្តែសូមឲ្យមានការប្រុងប្រយ័ត្នបន្ថែមទី2បងប្អូនក្មួយបេក្ខជនបេក្ខនារីរក្សាស្មារតីឲ្យបានរឹងមាំកុំភ័យកុំខ្លាចត្រូវតាំងចិត្តផ្ដោតទៅលើការប្រកួតឲ្យបានល្អហើយរក្សាអារម្មណ៍មួយថាយើងឬមួយក្រុមយើងអាចធ្វើបានបាទអញ្ចឹងហើយការប្រកួតតែងតែមានឈ្នះចាញ់ហើយខ្ញុំបាទសូមបញ្ជាក់ផងថាការចាញ់ថ្ងៃនេះមិនមែនចាញ់នៃជីវិតរបស់យើងទេផ្ទុយទៅវិញគឺជាការចាញ់ក្នុងការបានទទួលនៅហៅថាការវាយតម្លៃការខ្វះខាតរបស់យើងកម្រិតណាមួយដើម្បីអភិវឌ្ឍខ្លួនឯងឲ្យពូកែជាពិសេសក្នុងការនិយាយជាសាធារណៈខ្ញុំក៏សូមកោតសរសើរដល់បងប្អូនទាំងអស់ខ្ញុំហ៊ានធានាតែម្ដងបន្ទាប់ពីបានស្ដាប់នៅឡើងវគ្គ semi final ពាក់កណ្ដាលផ្នែកព្រាត់បងប្អូនមួយចំនួននិយាយភាសាអង់គ្លេសខ្លាំងជាងបងមួយចំនួនបានទៅរៀននៅក្រៅប្រទេសទៀតហើយបងប្អូនដែលបានទៅរៀននៅក្រៅប្រទេសទេរៀនទៅនៅក្នុងខេត្តបាត់ដំបងរបស់យើងហើយនេះជាមោទនភាពហើយខ្ញុំគិតថាក្នុងនាមជាពុកម្ដាយជាក្រុមការងារបានចូលរួមចំណែកកម្រិតណាមួយផ្ដល់ឱកាសឲ្យបងប្អូនបានចូលរួមរៀនឬមួយនិយាយភាសាអង់គ្លេសជាសាធារណៈនេះគឺសប្បាយចិត្តមែនទែនអញ្ចឹងហើយសូមឲ្យបងប្អូនបន្តហើយជាពិសេសអ្នកដែលឈ្នះកុំឲ្យជីសេះបលែងដៃទៅខំបន្តបាទនេះជាទំព័រថ្មីរបស់យើងដើម្បីយើងត្រៀមខ្លួនបាទអាចថ្ងៃក្រោយមានកម្មវិធីអញ្ចេះបន្តទៀតតំណាងខេត្តរបស់ខ្លួនយើងនឹងចូលរួមប្រកួតបាទនិយាយភាសាបរទេសជាភាសាអង់គ្លេសនេះតំណាងខេត្តរបស់ខ្លួនហើយទី2ក្នុងនេះផងដែរខ្ញុំក៏សូមថ្លែងអំណរគុណដល់តំណាងអាណាព្យាបាលពុកម្ដាយអ៊ំពូមីងយាយតាលោកគ្រូអ្នកគ្រូទាំងអស់ដែលបានជំរុញបងប្អូនតំណាងឲ្យសាលារបស់ខ្លួនខេត្តរបស់ខ្លួនចូលរួមប្រកួតហើយសោកស្ដាយមែនទែនថ្ងៃនេះបើថាมันមានកូវីដទេបែបក្នុងសាលនៅសាកលវិទ្យាល័យជាតិបាត់ដំបងរបស់យើងបែបណែនគឺហើយបាទបែបហ្នឹងគឺហើយពូពេញទៅដោយសម្លេងការគ្រប់គ្រងសប្បាយរីករាយមានការសោកស្ដាយមែនទែនដែលមិនបានចូលរួមហើយជាពិសេសក៏មិនបានបង្កើតកម្មវិធីនេះដោយអ្វីយើងគ្រោងទុកនៅក្នុងខេត្តព្រៃវែងប៉ុន្តែអានេះខ្ញុំគិតថាជាបទពិសោធន៍ថ្មីមួយដើម្បីរៀបចំការរស់នៅការរៀបចំរបៀបបបការងារថ្មីសម័យកូវីដដែលឡែកខ្ញុំបាទក៏សូមជម្រាបដល់បងប្អូនសិស្សានុសិស្សក្មួយថ្នាក់ទី12ទាំងអស់អំពីអាហារូបករណ៍សម្ដេចកលាហោមនិងលោកជំទាវសូមឲ្យបានជ្រាបថាអាហារូបករណ៍សម្ដេចកលាហោមនៅតែបន្តមានហើយក្នុងនោះយើងនឹងបើកវគ្គបំផថ្នាក់ទី12ត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅពេលខាងមុខនេះហើយយើងមាន5មុខវិជ្ជាជាភាសាខ្មែរទី1ទី2គណិតវិទ្យាទី3រូបវិទ្យាទី4គីមីវិទ្យានិងទី5ជីវវិទ្យាក្នុងផងដែរក៏សូមថ្លែងអំណរគុណទៅដល់អាដាមសុខវាសនាប្រធានក្រុមការងារអាវ៉ាត់យុវជនខេត្តបាត់ដំបងដែលបានធ្វើផ្ដើមនៅគំនិតនេះមានន័យថាបង្កើតវគ្គបំពន់ជូនទៅដល់បងប្អូនថ្នាក់ទី12ហើយខ្ញុំសូមបញ្ជាក់បងថាពិតមែនថាយើងគ្រោងថ្នាក់ទី12នៅពេលអនាគតនេះប្រឡងហៅថាប្រឡងតាមថ្នាក់ក្តីប៉ុន្តែម្ដងមកនេះទិដ្ឋភាពការរីករាលដាលCOVID-19 នៅតែជាហានិភ័យខ្ពស់ចឹងហើយអាច
អាចនឹងឲ្យប្រឡងតាមរយៈវីដេអូ Zoom ឬមួយប្រព័ន្ធ Zoom ផងក៏ថាបានបាទចឹងហើយសូមឲ្យបងប្អូនត្រៀមហើយសូមឲ្យមានការធ្វើស្វ័យសិក្សាខ្លួនឯងតាមអ្វីដែល apps របស់យើងកំពុងបង្កើតបាទហើយក៏សូមស្ដាយខ្ញុំទៀតសូមថ្លែងអំណរគុណទៅដល់ក្រុមបច្ចេកទេស IT របស់អារម្មណ៍សុខវាសនាដែលបានរៀបចំឲ្យក្នុងនោះតាមរយៈការផ្ដល់អាហារូបករណ៍នេះក្នុងមួយឆ្នាំមិនក្រោមជាង 5,000 ទៅ 6,000 នាក់ជាងទេមកពីខេត្តបាត់ដំបងរបស់យើងទាំងការចូលរួមទៅបណ្ដាខេត្តជិតហ្នឹងឬមួយមករាជធានីភ្នំពេញហើយក្នុងនេះខ្ញុំក៏សូមឲ្យអាដាមសុខវាសនាមេត្តាអាចទៅរួចបាទចងក្រងនៅអាហារូបករណ៍ដែលយើងផ្ដល់ជូនព្រោះការងារយើងផ្ដល់ជូនច្រើនណាស់បាទដោយអាហារូបករណ៍ខ្ញុំបាទអញ្ចឹងទៅប្រទេសខាងក្រៅមួយឆ្នាំមិនក្រោមជាង150-60នាក់ទេបាទប៉ុន្តែយើងមិនទាន់បានចងក្រងជាក់លាក់មកវិញក៏អត់មានអីទេបើយើងមិនបានចងក្រងទេអ្វីដែលយើងដាក់ទុនខំប្រឹងប្រែងដើរសុំគេហ្នឹងគឺនឹងបាត់បង់តែម្ដងចឹងហើយសូមឲ្យមានការដាក់ចងក្រងជាសម្ព័ន្ធចងក្រងជាក្រុមការងារមួយពីព្រោះបើមួយឆ្នាំ5ថាយើងថាយកចុះ 5,000 លេខមូលបាទកន្លងមកនេះយើងបានផ្ដល់រហូតទៅដល់ជិតជាង 6-7 ឆ្នាំរួចទៅហើយបាទបើមិនចឹងទេយើងបើបូកលេខមកហើយមិនគ្រប់ជាង 30,000 នាក់ទេដែលយើងបានផ្ដល់អាហារូបករណ៍មកពីខេត្តព្រៃវែងរបស់យើងបាទសំទោសប្រទីជ័យបាត់ដំបងព្រៃវែងបូកទាំង3ខេត្តខ្ញុំចង់និយាយចឹងបាទអញ្ចឹងខ្ញុំគិតថាជាច្រើនណាស់ហើយយើងមិនបានធ្វើអញ្ចឹងហើយធ្វើឲ្យយើងបាត់ការគ្រប់គ្រងឬមួយការផ្ដល់នៅហៅថាបន្តតាមដានសុខទុក្ខបងប្អូនទាំងអស់នោះអញ្ចឹងជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណផងដែរទៅដល់ក្រុមការងារមួយចំនួនដែលបានចូលរួមយ៉ាងសកម្មតាំងពីដើមទីដូចជាមន្ទីរអប់រំយុវជនកីឡាខេត្តបាត់ដំបងរដ្ឋបាលខេត្តបាត់ដំបងមន្ទីរអប់រំយុវជនកីឡាខេត្តសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តសាកលវិទ្យាល័យជាតិបាត់ដំបងសាកលវិទ្យាល័យជាតិមន្ទីរមានជ័យសំទុះសាកលវិទ្យាល័យជាតិគ្រប់គ្រងសាកលវិទ្យាល័យBT អន្តរជាតិសាកលវិទ្យាល័យភ្នំពេញអន្តរជាតិក្រុមហ៊ុន Forward Sportwear ធនាគារ Wing ក្រុមហ៊ុន TO Group ក្រុមហ៊ុន American Cola ក្រុមហ៊ុន606 Digital សន្តាគារ Camera បាត់ដំបងនិងបណ្ណាគារកម្ពុជាជាទីបញ្ចប់សារជំនុំទៀតខ្ញុំបាទសូមអរគុណនិងថ្លែងអំណរគុណចំពោះវត្តមានរបស់អាដាមលោកជំទាវលោកស្រីនិងកញ្ញាបងប្អូនមួយទាំងអស់ហើយសូមគោរពជូនពរដល់បេក្ខជនបេក្ខនារីទាំងអស់ទទួលបានជោគជ័យពិតមែនថាកម្មវិធីនេះតម្រូវឲ្យរមានអ្នកឈ្នះអ្នកចាញ់ប៉ុន្តែសូមឲ្យខិតខំប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីជាភាពជោគជ័យរបស់ខ្លួនផងក៏ដូចជាក្រុមគ្រួសារហើយក៏សូមគោរពជូនពរអាដាមលោកជំទាវទាំងអស់ជៀសផុតពីជំងឺ Covid ហើយប្រកបទៅដោយពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លីក្ដោយហើយខ្ញុំបាទក៏សូមប្រកាសបើកកម្មវិធីវ៉ាឆ្នាំខេត្តបាត់ដំបងវគ្គផ្ដាច់ព្រាត់ចាប់ពីពេលនេះតទៅសូមអរគុណសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រសន្តរកថាដ៏មានអត្ថន័យរបស់អាដាមរដ្ឋលេខាធិការនិងសូមគោរពជូនពរអាដាមមានសុខភាពល្អកម្លាំងមាំមួននិងសម្រេចជោគជ័យគ្រប់ភារកិច្ចឈានចូលដល់ការប្រកួតនិយាយភាសាអង់គ្លេសជាសាធារណៈលើវិញ្ញាសាលក្ខណៈបុគ្គលខ្ញុំបាទសូមអញ្ជើញលោកស៊ូវិសាលគណៈកម្មការមេប្រយោគណែនាំអំពីនីតិវិធីនៃការប្រកួតនិងដឹកនាំការប្រកួតសូមអញ្ជើញបាទសូមគោរពសម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាដាមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាលោកជំទាវកែសួនសុភីស្ថាបនិកកម្មវិធីវោហាឆ្នាំអាដាមងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងអាដាមលោកជំទាវលោកស្រីបងប្អូនសិស្សានុសិស្សជាទីគោរពខ្ញុំបាទសូមធ្វើការណែនាំនីតិវិធីមួយចំនួននៅក្នុងវគ្គផ្ដាច់ព្រាត់នាថ្ងៃនេះផងដែរចំណុចទី1គឺតាក់ទងទៅនឹងប្រធានបទនៅក្នុងការប្រកួតបាទនៅក្នុងការប្រកួតវគ្គផ្ដាច់ព្រាត់ថ្ងៃនេះសម្រាប់ Public Speaking Category បេក្ខជនបេក្ខនារីនឹងធ្វើការប្រកួតលើប្រធានបទចំនួន2ដោយខាងក្រោមប្រធានបទទី1 The impacts of healthy exercises and sports on Cambodian economic growth ប្រធានបទទី2 Why is it so hard for women to be successful
ដោយឡែកសម្រាប់បេក្ខជនបេក្ខនារីប្រកួតនៅក្នុង debate category ប្រធានបទគឺមានតែមួយទេប្រធានបទគឺ This how believe that technical skills are more important than university degree ចំណុចទី2គឺតាក់ទងទៅនឹងរយៈពេលនៅក្នុងការធ្វើបទបង្ហាញបេក្ខជនបេក្ខនារីនីមួយៗមានរយៈពេល5នាទីនៅក្នុងការធ្វើបទបង្ហាញរបស់ខ្លួនហើយចំពោះការកំណត់ពេលក៏ដូចជាការផ្ដល់សញ្ញាដល់បេក្ខជនបេក្ខនារីគណៈកម្មការនឹងគោះកណ្ដឹងដោយខាងក្រោមកណ្ដឹងទី1បានន័យថាបេក្ខជនបាននិយាយអស់រយៈពេល1នាទីកណ្ដឹងទី2គឺបន្ទាប់ពីបេក្ខជនបេក្ខនារីនិយាយបានរយៈពេល4នាទីឬក៏នៅសល់រយៈពេល1នាទីទៀតដើម្បីបញ្ចប់ការធ្វើបទបង្ហាញរបស់ខ្លួនកណ្ដឹងទី3បានន័យថា5នាទីត្រូវបានបញ្ចប់ប៉ុន្តែបេក្ខជនបេក្ខនារីមានរយៈពេល10វិនាទីដើម្បីបញ្ចប់ការធ្វើបទបង្ហាញរបស់ខ្លួនដោយឡែកបន្ទាប់ពី10វិនាទីចុងក្រោយខាងគណៈកម្មការនឹងធ្វើការគួងកណ្ដឹងបានន័យថាបេក្ខជនបេក្ខនារីគឺត្រូវបញ្ចប់ការធ្វើបទបង្ហាញរបស់ខ្លួនក្នុងករណីបេក្ខជនបេក្ខនារីបន្តការធ្វើបទបង្ហាញនោះខាងគណៈកម្មការនឹងធ្វើការដកពិន្ទុហើយអញ្ចឹងសូមចាំពេលវេលាទាំងអស់នេះផងចំណុចទី3គឺការវាយតម្លៃដាក់ពិន្ទុក៏ដូចជាការកំណត់បេក្ខជនបេក្ខនារីជ័យលាភីផងដែរចំពោះ public speaking category ខាងគណៈកម្មការនឹងជ្រើសរើសបេក្ខជនបេក្ខនារីជ័យលាភីមួយរូបនិងបេក្ខជនបេក្ខនារីចំណាត់ថ្នាក់លេខ2ចំនួន1រូបផងដែរចំពោះ debate category គណៈកម្មការនឹងកំណត់យកមួយក្រុមជាក្រុមជ័យលាភីជាក្រុមជើងឯកនិងមួយក្រុមទៀតគឺជាក្រុមជើងឯករងជាកិច្ចបន្ទាប់ខ្ញុំសូមធ្វើការណែនាំសមាជិកភាពគណៈកម្មការវិតម្លៃនឹងដាក់ពិន្ទុទាំង5រូបនៅក្នុងវគ្គផ្ដាច់ព្រាត់នេះបាទជាដំបូងសូមធ្វើការស្វាគមន៍កញ្ញាសសាន Entrepreneurship Officer Pack Cambodia បន្ទាប់លោកតាំងគឹមហុក Director of Academic and Students Affairs បន្ទាប់កញ្ញាប៉ែនវឺនៀត Managing Director 606 Digital បន្ទាប់លោកលីវែងហុង President GPAC និងគណៈកម្មការចុងក្រោយគឺរូបខ្ញុំបាទផ្ទាល់តែម្ដងបាទជាចុងក្រោយតាំងនាមឲ្យគណៈកម្មការខ្ញុំសូមជូនពរបងប្អូនទាំងអស់ដែលប្រកួតនៅក្នុងថ្ងៃនេះទទួលបានជោគជ័យទាំងអស់គ្នាហើយនៅក្នុងឱកាសនេះផងដែរខ្ញុំសូមថ្លែងអំណរគុណដល់គណៈកម្មការវិតម្លៃនិងដាក់ពិន្ទុដែលបានចំណាយពេលវេលាធ្វើដំណើរចូលរួមដោយផ្ទាល់នៅក្នុងកម្មវិធីប្រកួតផ្ដាច់ព្រាត់វោហាឆ្នាំខេត្តបាត់ដំបងនាថ្ងៃនេះផងដែរឃើញថាគណៈកម្មការពិតជាមានការចាប់អារម្មណ៍ជាខ្លាំងនិងចង់ឃើញសមត្ថភាពផ្ទាល់របស់បងប្អូនបេក្ខនារីបេក្ខជនប្រកួតនៅក្នុងវគ្គផ្ដាច់ព្រាត់នាថ្ងៃនេះដូច្នេះដើម្បីកុំឲ្យខាតពេលយូរអនុញ្ញាតឲ្យខ្ញុំបាទប្រកាសចាប់ផ្ដើមការប្រកួត Public Speaking Category វគ្គដំបូង Public Speaking Category ប្រធានបទទី1សូមគោរពអញ្ជើញបេក្ខនារីឈួរលីមី Hey guys, my name is Choi Mai. I'm one of the 12 contestants that made it to the final round of Wahachanam Speaking Contest in Banamong. When I heard my name being called as one of the contestants who made it to the final, I felt so happy and so excited. I couldn't believe I made it this far. I'll do my best in this final round. I want to win this competition because I want my family, my teachers, and my cousin to be proud of me. First of all, I would like to give my respect to His Excellency Sadagrahan So King. Good morning, judges. Hello, ladies and gentlemen. Thank you all for being here. My name is Charlie Mai. Robert Williams Vogel, winner of the 1993 Nobel Memorial Prize in Economic Sciences,
argue that a large part of British economic growth during 1780 to 1980 was due to the result of workers' improved health. Is economic growth really related to health? How many of you here exercise regularly or play sports? If there's something we all have in common in this room, it's that we do these things to be healthy. But do you know, by exercising every day or by playing sports, you are actually helping our economy grow? Today, I'll explain the three main impacts healthy exercise and sport have on economic growth by teaching vital components needed in any business, increasing the quality of education within a population, and finally, improving productivity in workers. So let's start by discussing how sports teach vital components such as teamwork, self-discipline, and problem-solving strategies that can be utilized in the workforce to enhance economic growth. In sports, members in a sporting team must work together as a group in order to be successful. Teamwork is one of the basic skills sports teach participants, and it is essential for business success. Along with teamwork, athletes need to develop self-discipline in order to succeed in their chosen sport. The same is true in workplace. For any business to succeed, members must develop their skill and push themselves to a higher level. But teamwork and self-discipline would be of no use in business without problem-solving strategies. Every person who engages in regular exercise or sport will be constantly problem-solving and adjusting their program to reach their desired goal. This skill is key to any successful business from the ground level up to the managerial positions. Teamwork, self-discipline, and problem-solving strategies are all crucial in the workforce because it makes companies successful, and successful companies equal economic growth. Second, healthy exercise improves the quality and quantity of education within a population and therefore will naturally influence economic growth. Research has shown that healthy exercise is a major factor in education. It improves student learning ability, attention and concentration, physical and mental health, cognition and brain function, as well as preparing for your future. These things are important components students needed to succeed in school, so they will be able to make positive contribution to our economy in the future. A 1984 survey of growth accounting study covering 29 developing countries found estimate of education's contribution to economic growth ranging from less than 1% in Mexico to as high as 23% in Ghana. When the quality and quantity of education within a population increases, it will naturally influence economic growth as well. And finally, healthy exercise and sport increases productivity in workers. U.S. workers earn 18 times more than Bangladeshi workers because they are able to produce 18 times more output per hour. Notice how the amount of outputs workers are able to produce per hour influence the amount of money they earn. This is all because of productivity, the ability to produce more output per hour per worker. Healthy individuals are generally more productive, and when people are productive, they can create more labor supply, which is an important factor that pushes the economy levels of production to grow. So to wrap things all up today, I've explained the three important impacts healthy exercise and sports have on economic growth by improving education, teaching vital skill needed in any business, and increasing productivity in workers. So when you exercise this afternoon with your friends or family, remember, by doing this, you are gaining vital skill you can bring with you into your workplace and contribute to the economy. Work hard, play hard, and together we can succeed in our economy. Thank you. បាទសូមអរគុណបេក្ខនារីឈលីមីបេក្ខនារីបន្ទាប់សូមអញ្ជើញប៉ាសុភាវូលីន
Hello everyone, my name is Pas Pivolin and I've just made it to the final round of this year Vohachnam English speaking competition. I wasn't expecting to pass this round because I was actually very nervous this morning. But yeah, I've made it and I'm going to try my best to pull off the next round as well. First of all, I would like to show my high respect to your excellencies here. Honorable judges, ladies and gentlemen, good morning. My name is Pas Pivolin and I am from Bramni Vong High School. The excitement I feel in my body right now is nowhere to be described in words as I am standing here as one of the finalists and having the opportunity to present about one topic, which is the impacts of healthy exercises and sports on economic growth. Sports and exercises are practiced by many people for a number of reasons, including pleasure, improving their mental and physical health. It is necessary in itself to promote sport and exercise in order to assist people to reach these objectives. But the thing is, it can have major economic growth benefits. Exercises like brisk walking, jogging, swimming, biking, and many more is one of the main factors to keeping our mind and body healthy. In the work field, these exercises improve the rates of sick leave, the levels of productivity, and even reduce premature death in the working age population. And this can play a huge role in contributing economic gains. As for example, in Japan, exercise programs at work are so common, as stated by the corporations, that it is paying off for both employees and their business. Because when employees are healthier, they can work more productively, and higher productivity leads to higher real income and even higher living standard. This is also the attribution to why Japan is the world's second largest economy, developed economy. Another thing is this COVID-19 pandemic had been affecting us in many ways, physically and mentally. Not being able to do exercise and the physical inactivity due to the sustained quarantine, social distancing, downregulate our ability to work, which leads to decreasing the amount of money the government could make in the economy. Additionally, sports sectors also contributes in economic in many ways, such as by supporting employment and adding the economic output due to commercial activities and also sponsorships. For instance, the mega events of sports like the World Cup, Champions League, Euro League, Olympics can attract many visitors to a city. And the organization of these events involve the use of partners in the society, such as advertising agencies, printing companies, food and beverages suppliers, and all the way to the cleaning crews. So it is an important factor in increasing employment and also help generate the new money into the area rather than just regulate spending within the area, thus helping the economic will to move forward. A further point I would like to mention is the growth in economic from nutrition and dietary supplement companies. Nutritionally adequate diet and plenty of fluids are important in maximizing the physical of those who get regular exercise, and especially athletes who compete in sporting events. So the exportation of these products will bring more money into the country. And also, example, imports of vitamins, protein powder, energy drinks will
the exporting country benefits by helping the business to increase their revenue and also increase the consumptions of taxes to the government and can have a huge effect on the country's economy. And before I end my speech, I would like to leave you all with one last thought, which is to encourage everyone to be more physically active, as it is not only boost the economic growth, but it will also help you to protect and maintain your body and mind. And also, in this way, it will change the trajectory of your life for the better. And that's all for my presentation. Thank you so much for your attention. បាទសូមអរគុណបេក្ខនារីប៉ាសុភាវលិនបេក្ខនារីចុងក្រោយនៅក្នុងប្រធានបទទី1សូមអញ្ជើញសាននីកាម៉ារី Hi everyone, my name is Sanika Marie and I'm one of the contestants that have just made it into the final round. When I heard about this news, I was really excited and I cannot wait to see what is in for me in the final round. And I hope you guys continue to follow with us to see what happened and follow with our journey. Thank you. For this competition, I really want to win for my school, my family, and my friends, and also for myself because I've worked hard for it. But I've promised some of my friends that I'll work hard to bring the champion back to you, and I want to try to keep that promise. Greetings, Your Excellencies, judges, ladies and gentlemen. My name is Sanika Marie. I'm an 11th grader from Salaho, Barambong. I have to say, it is such a pleasure for me to be here this morning, to share to you about the matter of the impact of healthy exercises and sports on the economic growth. I believe that to understand this topic better, we must know the benefits of healthy exercises and sports, and how could these two possibly align together to make an economy grow and rise. Needing to know this will lead us onto our first point, and that is healthy citizens and healthy exercises. For an economy to grow, I know for a fact that you would need it to depend on something. Economy could grow depending on technology, depending on labor force, increase in capital goods, and human capital. These are the four main things that help a country to rise up. Take Japan for an example. Japan is a country with the world's third largest assets. This country is heavily dependent on human labor. What does that exactly mean? It means that this country requires for their people and their citizens to be able to produce goods and services in the economy using their physical, mental, and social effort. That also means that they would need to be strong to stay fit and stay healthy at all times. According to the Rakuten dot today, Japanese people, 45% of them in fact, exercise on a regular basis, and this is only in between the ages of their 40s and the 50s. They would go running, jogging, walking, and they even do yoga. That is amazing when they're in their 40s and then they're 50. And even parents that have done surveys, a third of the parents believe that they would like their children to be able to take swimming classes so that they would be able to be motivated and keep the habit of staying healthy. This is one of the sources that helps Japanese people to age so well, to be so healthy. As Japanese people are known for home of the oldest people in the world,
And now we know that the benefits of healthy exercises will not only help you with your physical, but will also mentally prepare you and maintain you for the work that needs to be done and for you to be able to prepare and serve your country. Next, last but not least, my point that is made here is sports and tourism. Now, tourism might not be in the big four to help a country grow, but it is actually one of the bigger engines to pull and push a country to be able to grow and develop. I have noticed that even in our country, Cambodia needs tourism to be able to grow and to rise up. I notice also that in everyone, a lot of us love sport, and so many people travel each year from places to places to see their favorite sports match. Since we're talking about sports now, let's talk about soccer. Soccer is one of the most followed sports in the world. It has 4 billion followers. That's more than half of the world. Since we're talking about soccer, let's take an example from something that has just happened recently. Let's talk about the Euro 2020 final. It happened in England. It was in the Wembley Stadium. They were playing against Italy and England. According to the inews.co.uk, it was saying that there were 60,000 fans that were allowed into that stadium, and out of the 60,000, 1,000 of them were Italians. And for those people to go, they must pay for the tickets and taxes, and part of those money will be able to go out and to be able to provide for the government, part of it so that the country will be able to grow. So now we know these are the benefits that sports and exercise is able to impact and align together to help an economy grow. Thank you so much. បាទសូមអរគុណបេក្ខនារីសាននីកាម៉ារីឥឡូវនេះយើងចូលដល់ប្រធានបទទី2សូមអញ្ជើញបេក្ខជនឆេកូដានីយ៉ែល Hello everyone, my name is Yকৰដ and I'm an 11th grader from Salaho Banbong. I just saved for the final round, and this is what I want because I have put a lot of effort in order to pass this in my final round, and my hard work paid me off. I want to pass this competition in order to honor my family, especially my parents. When you think of a doctor or an engineer, do you think of a female or male? And why do you think so? Greeting to Excellencies, judges, ladies and gentlemen. My name is Yকৰដ Today it is an honor for me to be here to present you in a topic discussed by the world, why it is so hard for women to be successful. First, we need to know what is success. Success is what we have to define for ourselves. It is our goal or purpose. So when it comes to the question, why it is so hard for women to accomplish their goal, I will be dividing the cause of this problem into two categories. First, the external factor, and then second, the internal factor. The external factor refers to the effect from the society and family standpoint toward women. Society is a place where we can pursue our goals, even though things is getting better for women nowadays, but there is still some lingering impact due to sexism.
This is particularly true in some regions like Africa or India, where sex abuse is an alarming issue. For example, one woman raped every 15 minutes in India, according to 2018 Indian government data. This is almost impossible for those women to think of accomplishing their goal while they are still fighting for their freedom. Additionally, career advancement is still the problem for women around the world. According to Pompeo Febra, the University of the Spain, the study have found that women are 30% less likely to receive the interview callback than men. So as long as people still adopt the tunnel mindset that women are less competent than men, female professionals need to work harder than male in order to pursue their goal. In addition to society, family also play important role in women's life. For some family, especially the rural ones, parents still adopt the ideology that women are meant to be the housekeeper, while men are the ones who have to go to school, get a job in order to support the family. According to UNICEF Women, there is only 39% of the rural girls attend secondary school, which is far fewer than the rural boys, which is 45%. So this shows that the ideology from the family really impact and shut down many opportunities for women to pursue their goal and act as roadblocks of their success. Additionally, these two main factors, external factor, lead to affect the internal one, which is the perspective of women. You know, perspective of women is really important. It decides whether or not women should fight for their goal. So as people's minds evolve, and when women are raised in the society where sex oppressions exist, they are likely to adopt the same belief and start to underestimate their capability. So all in all, let me wrap up my speech about the two main factors, which is about the external factor, refer to the family effects and the effect from the society, and the internal factor, which is referred to the woman perspective. So we have found a solution. We have found the problem, and the solution can be found from within one of us. So for women fellow, believe in your own capability. Until now, there is no study that shows that women are less capable than men. And for men fellow, you can help women by dropping all of the gender, see people in their quality, because nothing is white and black. It is all spectrum. So women should have a choice to សូមអរគុណបេក្ខជនឆៃកូដានីយ៉លបេក្ខជនបន្ទាប់សូមអញ្ជើញបេក្ខជនឯកពុទ្ធពិសិដ្ឋ Hello everyone, my name is Pisat and I'm an 11th grade student from Prem Nivong High School and also one of the candidates that have passed to the final round. And I'm so delighted and unexpected because I was saved from the debate team. And if I would have a chance to hold the champion, I will be so happy, and I
will try my best for myself, my family, and also my school. See you at the final round. First of all, I would like to greet His Excellency and our special guests, our judges, our audience, and my fellow contestants. My name is Yper Pisut, and today I'm going to talk about why is it so hard for women to be successful. But first, before leading to my presentation, I would like to define the definition of some words. The first word is women, which is referred to adult female human being, while success would be defined differently for each one of us. But here, success would be defined as an accomplishment for our aim or purposes in our own job. Talking about our society, every household relies too much on women to be the one to do the housework without giving them enough time to focus on their job, which creates such a burden, an unnecessary burden for them to lose concentration on their work. And this will make them lose their concentration on their work. And I would like to raise up a simple fact about our Cambodian culture. First of all, if there's a couple married with each other, live with each other, fully occupied with the time with the job, so the one who do all the housework is mostly women. So it is not fair at all. But where does this come from? From what I've learned, there's a proverb in Khmer called which would be translated as women could not leave their kitchen, which create a false stereotype for women. But in this 21st century, the stereotype is still going on. But men who are educated enough know the gender role and equality will help their wife doing the housework. And this is like a small problem in the family, but it will lead to a bigger problem in our society. That is my second point, is inequality. Well, women are being treated so very bad in their family, and it's not enough. But they are being outcasted by the society by, for example, by not paying them enough money compared to men with the same amount of work experiences. Based on the comparison of Hollywood film industry in 2017, there's a lot of difference between the high-paid actors and actors. While the estimation of the high-paid actor is $57.4 million, while for women there's only $21.8 million. So that's a huge gap which creates such a pressure for women to be continuing their work. And also, in our society, they create such a stereotype that based on a gender to be dominated in a job. For example, taxi driver, passenger only expect men to be in that job, while nurses, they only expect women to be in that job. So by this kind of gender-based job, it creates such a pressure and make women unmotivation to be continuing with their work. And some women are more sentimental and more emotional. They will take the society word and will forget to try their best to do in their job. In conclusion, the point that I have stated, the pressure that was created on women that is an obstacle to on their success is our culture's stereotype and also our society inequality. And I would like I want to be in the society where equality is proven
And I hope that our society will give women more chances and opportunity to be in every occasion, just like what they did to men. And I didn't expect best for for men and women to be in a best way, but just in a quality world that we all deserve. And lastly, I'm begging, and I would like to hope our society have an equality that everyone, both men and women, deserve. Thank you. សូមអរគុណបេក្ខជនឯកពុទ្ធពិសិដ្ឋបេក្ខនារីចុងក្រោយសូមអញ្ជើញហៀងកំភួយ My name is Heng Kampoy. I'm a grade 11 from Primary Wong High School. I feel so excited today that I can go to the final round, and I'm one of the 6 candidates will go to the final round, and I hope I can do it next round. However the result is gonna be, I'm satisfied to accept. Ladies and gentlemen, thank you for being here. Is it possible for women to become successful? It's definitely yes. Why not? It's just quite hard for women to become successful. To find out the reason why is it hard, I'm about to give a speech of the topic, why is it so hard for women to become successful? Hundreds of years of men leading the world, expectation on women to conform to society's norm. And women don't even have an opportunity to be educated and also learn from society as a man. And now, I'll give you 2 main arguments for the topic. The first argument is just because of the first argument is just because of the judgmental societies. Even though the equality rights for people is available in the world, but the judgmental still exists in every country. I'll give you one example. For an example, if a leadership is a female, do you think employees are glad to work for them for the first time? Just because their mindset is they think that women is not strong enough and has lack ability to control the whole company and control the employees. Yes, and it's hard to available for the company if the employee have a trust issue on the leadership. I'll give you another example. According to Sister Panwoniet, she mentioned that her favorite skill is information technology. But her mother said that, and her family don't support her to learn it. And they also said that, dear, you better not learn it. That skill is matched with man. You're a woman, how can you learn it? It's quite hard for you. And Sister Voniet, she doesn't care about the word. She just follow her decision. She walk on her own path, her own way. Now we can see she can be our judge in this competition. She's in the level of the life that she can share and experiences to a new generation people, especially the candidate in this Wahachnam contest. And she got a life lesson. She walked on her own decision. She finished it. She's way progressing to be successful than this. One day we're gonna see she's a model person of us. And let's move to the second point. The second main point is just because of the mindset of women. Women is not strong enough to live alone, to walk on her own way. They're easily to get pressure from outside. For an example, to me, myself, when I joined any competition, I don't have enough confidence. But just because of the people outside provide me so much pressure. They say that, Kamhui, you're a woman, you look so weak. You better not join a competition. I saw so many men that win a competition before, and
I think you better not learn it, dear. And the word is really, it's really put a pressure on me as I'm a girl, but I try myself. I told myself that I'm not gonna give up this time. Before, I used to give up for several times already. Now, I'm confident standing on this stage to provide a speech. And the two main arguments that I mentioned is the judgmental society and also the judgmental society and also the mindset of women. The two main point is actually the reason why is it so hard for women to become successful. And for the last of my speech, I would provide a short message for women around the world. As I'm a part of women, I would say that none of women are weak just because of they have lack confidence of their self. Don't listen to others. Do whatever you want under the legal. And one day you will become success. It just takes longer time. It's not, there's nothing impossible in this world, even though your gender is female or male. It takes time. Everything takes time. And that's the point of my view. And thank you for paying attention on my speech. Thank you very much. The time is so proud of you that you're being here. Thank you. បាទសូមអរគុណបេក្ខនារីហៀងកំហួយនិងសូមប្រកាសបញ្ចប់វគ្គ Public Speaking បាទសូមអរគុណដល់លោកគ្រូពិសាលវិសាលបាទហើយនិងគណៈកម្មការមេប្រយោគទាំងអស់បាទដែលបានយកចិត្តទុកដាក់បាទសម្រាប់ការវិតម្លៃទៅលើបេក្ខជនរបស់យើងទាំង6រូបបាទហើយសូមកោតសរសើរដល់ក្មួយៗបាទបងប្អូនដែលជាបេក្ខជនដែលបានបញ្ចេញសមត្ថភាពបាទគួរឲ្យជក់ចិត្តចាប់អារម្មណ៍បាទនៅក្នុងឱកាសនេះខ្ញុំបាទសូមជម្រាបដល់បេក្ខជនទាំងអស់ថាចំពោះលទ្ធផលនៃការជាជ័យលាភីដែលត្រូវប្រកាសគឺនឹងប្រកាសជូនបន្តិចទៀតបាទដោយគណៈកម្មការកម្មវិធីវោហាឆ្នើមរបស់យើងខ្ញុំបាទសូមតាំងនាមគណៈចាត់តាំងកម្មវិធីសូមជម្រាបដល់អាដាមលោកជំទាវបាទសមាជិកានៃអង្គពិធីទាំងមូលថាសម្ដេចកលាហោមសុខេងប្រធានគណៈធិបតីនៅក្នុងកម្មវិធីលោកនឹងអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅវេលាម៉ោង 9:30 នាទីដូច្នេះនៅចន្លោះនៃការអញ្ជើញរបស់សម្ដេចខ្ញុំបាទសូមគោរពអញ្ជើញអាដាមលោកជំទាវសមាជិកានៃអង្គពិធីទាំងមូលទស្សនាវីដេអូសកម្មភាពកម្មវិធីវោហាឆ្នើមដូចតទៅ Dê, mauវិញហើយ ប
ចាប់ផ្ដើមពីការគំនិតរបស់ព្រួយផ្ដើមពីសម្ដេចកណ្ដាលហោមក្នុងការចូលរួមក្នុងវិស័យផ្នែកណាមួយរបស់ការអប់រំនៅក្នុងខេត្តព្រៃវែងហើយដើមឡើយក៏យើងបានគិតក្នុងការបន្ថែមទៅលើខេត្តដទៃទៀតគឺយើងចង់ធ្វើទៅក្នុងខេត្តព្រៃវែងដែលផ្ដល់ឱកាសឲ្យបងប្អូនសិស្សានុសិស្សដែលគាត់ចូលចិត្តនិយាយភាសាឬមួយចង់សាកល្បងនៃសមត្ថភាពរបស់គាត់នៃភាសាបរទេសហើយយើងក៏បានប្រជុំនៅក្រុមការងារហើយក៏បានសម្រេចយកភាសាអង់គ្លេសដែលជាភាសាចូលរួមប្រកួតក្នុងកម្មវិធីវហ័សឆ្នាំ2020យើងបានផ្អាកដោយសារតែការរាលដាលជំងឺ Covid បានពន្យាទៅដល់ឆ្នាំ2021នេះគោលបំណងក្នុងការបង្កើតនៃកម្មវិធីវហ័សឆ្នាំនេះដូចខ្ញុំបានលើកឡើងខាងដើមតែមួយគត់ទេគឺការផ្ដល់ឱកាសឲ្យបងប្អូននៅតាមបណ្ដាខេត្តដែលគាត់មិនមានហៅថាលទ្ធភាពមករាជធានីភ្នំពេញក្នុងការចូលរួមប្រកួតនៅការកម្មវិធីផ្សេងៗដែលបានរៀបចំដោយក្រសួងក្តីឬមួយដោយអង្គការឬមួយដោយក្រុមហ៊ុនផ្សេងចឹងហើយបានយើងយកកម្មវិធីនេះទៅដាក់នៅក្នុងខេត្តព្រៃវែងជូនពួកគាត់មុនដំបូងខ្លួនខ្ញុំសូមសារភាពត្រង់គឺថាមានការភ័យដែរភ័យត្រង់ថាតើយើងមាន candidate ដាក់ឈ្មោះហ្នឹងច្រើនឬមួយតិចមិនអីមិនយើងអត់ទាន់ដឹងពីនោះដោយសារតែយើងមិនទាន់បានចម្លើយជាក់លាក់ហើយអ្វីដែលយើងបានភ្ញាក់ផ្អើលគឺយើងមានការចូលរួមច្រើនពីបងប្អូនហើយនេះជាទឹកចិត្តមួយជាផលមួយដែលពួកខ្ញុំបានឈានការសម្រេចចិត្តទៅធ្វើឆ្នាំទី2បន្តបន្ទាប់នៅក្នុងខេត្តដទៃទៀតជារួមយើងបានបទពិសោធន៍ច្រើនក្នុងការរៀបចំកម្មវិធីវហ័សឆ្នាំទី1នៅក្នុងខេត្តព្រៃវែងហើយក្នុងនោះមានលោកអង្គសេរីពិសិដ្ឋក៏ដូចជាក្រុមការងាររបស់លោកដែលបានរៀបចំហើយជាពិសេសយើងបានអង្គុយដើម្បីពិភាក្សាគ្នាដើម្បីយកនៅបញ្ហាអ្វីយើងមានអ្វីយើងខ្វះខាតនៅក្នុងខេត្តព្រៃវែងកន្លងមកនេះដើម្បីធ្វើជាដើមទុនដើម្បីធ្វើល្អប្រសើរនៅក្នុងខេត្តដទៃទៀតដល់ឡែកឆ្នាំនេះយើងនឹងធ្វើនៅខេត្តបាត់ដំបងហើយតាមរយៈការឲ្យខ្ញុំគិតថាដោយសារតែខេត្តបាត់ដំបងសាលាទាំងឯកជនទាំងរដ្ឋសិតតែសាលាល្អនៅក្នុងទីរួមខេត្តនោះចឹងហើយខ្ញុំគិតថាផលដែលយើងទទួលបានក៏ដូចជាការចម្លើយគាត់ថាយើងផ្សព្វផ្សាយបន្តិចតាមមន្ទីរអប់រំយុវជនកីឡាខេត្តគឺមានបងប្អូនចាប់អារម្មណ៍ច្រើនហើយកម្មវិធីនេះមែនតើគឺបងប្អូនគឺចង់ឲ្យមានជារៀងរាល់ឆ្នាំផងដែរប៉ុន្តែក្រុមការងារក៏វាមានចំនួនកម្រិតមួយសំរុំមិនអាចធ្វើលើសប៉ុណ្ណឹងបានហើយយើងក៏ត្រូវដោតទៅលើខេត្តដទៃទៀតដែរហើយក៏មានការជំរុញហើយក៏មានការគ្រប់គ្រងក្នុងកម្មវិធីនេះដែរគឺសម្ដេចកន្លះហោមលោកនឹងចូលរួមបិទនៅកម្មវិធីនេះពេលសមស្របណាមួយដើម្បីលើកទឹកចិត្តហើយដើម្បីបង្ហាញទៅដល់ថ្នាក់ដឹកនាំខេត្តផងឬមួយថ្នាក់ជាតិផងគឺថាក្នុងតំបន់នេះក៏មិនអន់ជាងតំបន់នោះដែរបាទអញ្ចឹងសាលានេះក៏មិនអន់ជាងសាលានោះដែរដើម្បីបង្ហាញកសនភាពជាពិសេសភាពអស្ចារ្យនៅក្នុងខេត្តបាត់ដំបងហើយជាពិសេសកន្លងមកនេះតាមរយៈការក្រុមការងារសហភាពសហព័ន្ធកម្ពុជាចុះទៅខេត្តបាត់ដំបងក៏ឃើញថាបងប្អូនមានចំណាប់អារម្មណ៍ច្រើនហើយកម្មវិធីមួយដែលយើងមកដល់មកនេះយើងអត់វាយតម្លៃអត់ចេញទេទាល់តែចប់អាច 3-4 ខេត្តដែលយើងត្រូវធ្វើនេះហើយយើងមកអង្គុយបូកដកអានឹងបានវាយតម្លៃចេញព្រោះมันអាចប្រៀបធៀបពីកន្លែងមួយទៅកន្លែងមួយព្រោះយើងដឹងការអភិវឌ្ឍប្រទេសជាតិវាមិនមែនធ្វើតែមួយថ្ងៃហើយជាពិសេសយើងក៏ត្រូវការទ្រទ្រង់ជីវភាពប្រជាពលរដ្ឋតាមលក្ខណៈរាជរដ្ឋាភិបាលក្នុងការរៀបចំធ្វើម៉េចឲ្យមានសាយភាយគ្រប់គ្នាអញ្ចឹងហើយខ្ញុំគិតថាសូមឲ្យបងប្អូននៅក្នុងខេត្តបាត់ដំបងធ្វើម៉េចហ៊ានហើយជំនះមានះក្នុងការឈានមកដាក់ឈ្មោះហើយបន្តមកចូលរួមប្រកួតដើម្បីបង្ហាញភាពអស្ចារ្យនៅខេត្តបាត់ដំបងក៏ដូចជាក្រុមគ្រួសាររបស់ខ្លួនផងដែរបាទ
ឈ្មោះរ៉ាម៉ានីលីសាអាយុ16ឆ្នាំរៀននៅសាលាហូបបណ្ឌបថ្នាក់ទី11ថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយមែនតើដែលបានមកចូលរួមកម្មវិធីមួយឆ្នាំដោយសារតែកម្មវិធីនេះវាពិសេសមែនតើដែលអាចឲ្យផ្ដល់ជាឱកាសសម្រាប់សិស្សដែលអត់ដែលមាន competition ពីមុនមកបានចូលរួមហើយបានបង្ហាញពីសមត្ថភាពរបស់ពួកគាត់នៅនេះវាពិសេសត្រង់ថាតាមសាលារដ្ឋអត់សូវមានកម្មវិធីអីធំៗទេអញ្ចឹងហើយនេះគឺជាកម្មវិធីមួយដែលល្អមែនតើដើម្បីឲ្យពួកគាត់បានបង្ហាញថាពួកគាត់មានសមត្ថភាពកម្រិតណាហើយបង្ហាញភាពក្លាហានរបស់ពួកគាត់ Welcome to Wahachnam Bootcamp Training. So hello everyone, my name is Sien Tin Sung and I am 17 years old. Currently I'm studying in grade 12 at Premonibong High School. And today is our third day of boot camp. Hello everyone, welcome back. If you don't know yourself, how can the other know who you really are? So I chose to be a businesswoman. But in business world, there are only two outcomes. First, success. Second, failure. Personally, I believe that I am so honored and I am so excited that I can join this competition and especially during this bootcamp round. It's actually crucial for me to have an opportunity to be a part of it, especially in the bootcamp training, because I have gained a lot of experiences, especially improving my own ability of doing debate and public speaking in front of many people. Choosing a path to ourselves, not choosing a red pattern. So what have it relevant to that point, which is we just want them to be true, lovely, or to be stay our side to cheer us up. To the people that haven't tried this kind of thing, they should allow themselves to get more opportunity because, like me, I didn't think about it until I try one. Now, I feel like I am representing the whole high school. So if I win, it is the best gift for my school and for my family and for my friends. Thank you. Okay, hi everyone. My name is Sani Kamari. I am 17 years old and I'm an 11th grader from Salahop Barambang. Hello, my name is Jia Chantri. I'm from Dewey High School. I'm here today to talk about my feeling that I can go to the semi-final round, and this has been quite a fun and exciting journey. I've met a lot of wonderful people here in this competition. When start from the bootcamp training until right now. To make it to this round, it means a lot to me because my parents, my family have been very supportive, and if I win this, it will also be a gift to them. It should be one of the gifts for my parents who keep supporting me since the first round. From the start up until now, before I didn't know what debate is, but after the bootcamp training, I know a lot about debating and also more about public speaking. It's really it's really meaningful for me because I don't like talking much, but when I joined this training, I have made more friends than before. In the semi-final rounds, I'm working hard with my team because I am one of the contestants in the debating. So I need to discuss with each other, and I hope that I will win this competition. The semi-final one, it means a lot to me because I have worked hard to get all the way here. And for the next round, I'm not doubting myself, but I'm not 100% overly confident either. But whatever happens, I'll have to accept it. Welcome to Wahachnam English Public Speaking and Debate Competition in Barambong 2021. Welcome everyone to Wahachnam Barambong.
បាទពេលនេះអង្គពិធីទាំងមូលសូមអបអរសាទរវត្តមានអញ្ជើញចូលរួមដល់ខ្ពង់ខ្ពស់របស់សម្ដេចកលាហោមសុខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងតាមរយៈប្រព័ន្ធ Zoom សូមអបអរសាទរខ្ញុំបាទសូមការអនុញ្ញាតដល់ខ្ពង់ខ្ពស់ពីសម្ដេចគណៈធិបតីអង្គពិធីទាំងមូលបន្តកម្មវិធីសូមអញ្ជើញលោកបណ្ឌិតអង្គសេរីពិសិដ្ឋប្រធានគណៈកម្មការបប្រតិបត្តិកម្មវិធីវោហាឆ្នើមរាយការណ៍សង្ខេបអំពីដំណើរការកម្មវិធីវោហាឆ្នើមបាត់ដំបងសូមអញ្ជើញជាបឋមខ្ញុំបាទសូមគោរពសម្ដេចកលាហោមសុខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តបាត់ដំបងជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពអាដាមអ្នកតំណាងរាស្ត្រខេត្តបាត់ដំបងសូមគោរពអាដាមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងលោកជំទាវកែវសុនសុភីសហសព្ទនិកកម្មវិធីវោហាឆ្នើមជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពអាដាមលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអាដាមអ៊ុយរីប្រធានក្រុមប្រឹក្សាខេត្តបាត់ដំបងអាដាមងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងអាដាមអភិបាលខេត្តព្រៃវែងនិងខេត្តបន្ទាយមានជ័យអាដាមអគ្គនាយកអាដាមប្រធានបណ្ឌិតសភានគរបាលកម្ពុជាអាដាមស្កបជាតិកានៃសាកលវិទ្យាល័យជាតិបាត់ដំបងអាដាមប្រធានអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តព្រៃវែងបាត់ដំបងបាទសូមគោរពអាដាមលោកជំទាវបងបែបអត់ដឹងមិនខ្ញុំអត់លឺបែបតែខ្ញុំឬមួយទាំងអស់គ្នាព្រោះអត់លឺសំឡេងពីខាងលោកអង្គសេរីពិសិដ្ឋដែលកំពុងឡើងធ្វើសម្រាប់ថាសូមឲ្យជួយខាង technical ជួយមើលផងបាទអរគុណបាទសូមការអនុញ្ញាតបាទសូមរងចាំបន្តិចបាទសូមអរគុណបាទសូមអភ័យទោសដោយសារបញ្ហាបច្ចេកទេសបាទសូមមេត្តារងចាំបាទសូមការអនុញ្ញាតសារជាថ្មីបាទដោយសារវត្តមានសម្ដេចរងចាំបន្តិចទៀតបាទសូមអរគុណ
សូមរៀបចំសារជាថ្មីចំពោះកម្មវិធីមួយនេះបាទសូមអរគុណ Okay. Bạn đã lư. Some of our sato, what the mean and church or room, Dr. Pungpo, some like Kalaham, Soking, or Patni Ramantray, Kasum Haptay, and Chip Tien Krom Kangi, Happy Bar, Josh Mulatan, Kat Bandambong, Tam Reject, Propon, Zoom, some of our sato. Jambat Kanak Chatang Kamiti, some Kadiat, Dr. Pungpo, Peace and Diet Kanak Top Day, and Ampiti Tamul, Mantor Kamiti. សូមអញ្ជើញលោកបណ្ឌិតអង្គសេរីពិសិដ្ឋប្រធានគណៈកម្មាធិការប្រតិបត្តិកម្មវិធីវោហាឆ្នើមរាយការណ៍សង្ខេបអំពីដំណើរការកម្មវិធីវោហាឆ្នើមបាត់ដំបងសូមអញ្ជើញ ជាបឋមខ្ញុំបាទសូមគោរពសម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តបាត់ដំបងជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពអាដាមអ្នកតំណាងរាស្ត្រខេត្តបាត់ដំបងសូមគោរពអាដាមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងលោកជំទាវកែសួនសុភីសហស្ថាបនិកកម្មវិធីវោហាឆ្នើមជាទីគោរពសូមគោរពអាដាមលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការ អាដាមអ៊ុយរីប្រធានក្រុមប្រឹក្សាខេត្តបាត់ដំបងអាដាមងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងអាដាមអភិបាលខេត្តព្រៃវែងអាដាមអភិបាលខេត្តបន្ទាយមានជ័យអាដាមអគ្គនាយកអាដាមប្រធានបណ្ឌិតសភានគរបាលកម្ពុជាអាដាមសាកលវិទ្យាធិការនៃសាកលវិទ្យាល័យជាតិបាត់ដំបងអាដាមប្រធានអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបាត់ដំបងខេត្តព្រៃវែងនិងខេត្តបន្ទាយមានជ័យអាដាមប្រធានអនុប្រធានក្រុមការងារអភិវឌ្ឍយុវជន ខេត្តបាត់ដំបងព្រៃវែងនិងខេត្តបន្ទាយមានជ័យលោកស្រីប្រធានមន្ត្រីជំនាញចំណុះរដ្ឋបាលខេត្តបាត់ដំបងលោកគ្រូអ្នកគ្រូបងប្អូនបេក្ខជនបេក្ខនារីជាទីគោរពស្រឡាញ់រាប់អានថ្ងៃនេះគឺជាទិវាប្រកបដោយមហានុខត្តរិទ្ធដែលយើងខ្ញុំទាំងអស់គ្នាជាគណៈកម្មការរៀបចំកម្មវិធីវោហាឆ្នើមនិងរួមទាំងអង្គពិធីទាំងមូលមានមោទនភាពនិងកិត្តិយសសូមទទួលស្វាគមន៍ដោយក្តីរំភើបយ៉ាងក្រៃលែងចំពោះវត្តមានដ៏ឧត្តមឧត្តម សម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារថ្នាក់ជាតិចោះជួលមូលដ្ឋានក្នុងខេត្តបាត់ដំបងដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមជាអធិបតីភាពដ៏ខ្ពង់ខ្ពស់និងសូមសម្ដែងនូវសមានចិត្តចំពោះវត្តមានអាដាមលោកជំទាវលោកស្រីលោកគ្រូអ្នកគ្រូបងប្អូនបេក្ខជនបេក្ខនារីទាំងអស់ដែលបានចំណាយពេលចូលរួមនៅក្នុងអង្គពិធីវោហាឆ្នើមបាត់ដំបងដែលជាកម្មវិធីប្រកួតប្រជែងភាសាអង់គ្លេសសាធារណៈ សម្រាប់សិស្សវិទ្យាល័យនៅវគ្គផ្ដាច់ព្រាត់នៅពេលនេះកម្មវិធីវោហាឆ្នើមបង្កើតឡើងក្នុងគោលបំណងដើម្បីផ្ដល់ឱកាសដល់សិស្សកម្រិតវិទ្យាល័យបញ្ចេញនូវទេពកោសល្យសមត្ថភាព
ចំណេះដឹងភាសាអង់គ្លេសដែលបានសិក្សាពីលោកគ្រូនៅក្នុងសាលារៀននិងកម្មវិធីបំពន់តាមរយៈវគ្គបណ្ដុះបណ្ដាល boot camp ដើម្បីបង្ហាញនិងធ្វើការប្រកួតប្រជែងមានលក្ខណៈជាឯកបុគ្គលនិងការជជែកដណ្ដើមជាក្រុមក្នុងការនិយាយភាសាអង់គ្លេសព្រមទាំងលើកទឹកចិត្តដល់ពួកគាត់ដើម្បីចូលរួមវាស់ស្ទង់នៅសមត្ថភាពនៃការនិយាយភាសាអង់គ្លេសរបស់ខ្លួនបន្ថែមទៀតស្របតាមគោលនយោបាយយុទ្ធសាស្ត្រចាត់បង្ខំរបស់រាជរដ្ឋាភិបាលស្ដីពីកំណែទម្រង់ធនធានមនុស្សនៅប្រទេសកម្ពុជាសម្ដេចកលាហោមជាទីគោរពដ៏ខ្ពង់ខ្ពស់អង្គពិធីទាំងមូលជាទីមេត្រីធនធានមនុស្សគឺជាគន្លឹះដ៏សំខាន់ដើម្បីកសាងអភិវឌ្ឍប្រទេសជាតិមានធនធានមនុស្សគឺមានការអភិវឌ្ឍក្រោមគំនិតដូចតាមដ៏ខ្ពង់ខ្ពស់សម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានយកចិត្តទុកដាក់ខ្ពស់ក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សជាយុវជនបន្តវេនដែលជាក្របពូជដ៏សំខាន់សម្រាប់ដឹកនាំកសាងអភិវឌ្ឍប្រទេសជាតិនាពេលអនាគតជាការឆ្លើយតបអាដាមសសុខានិងលោកជំទាវកែវសួនសុភីសហស្ថាបនិកកម្មវិធីវោហាឆ្នាំបានដាក់ចេញនៅផែនការយុទ្ធសាស្ត្រអនុវត្តរៀបចំនៅកម្មវិធីនិងបានបង្កើតរៀបចំនៅគណៈកម្មការរៀបចំកម្មវិធីប្រកួតប្រជែងភាសាអង់គ្លេសជាសាធារណៈសម្រាប់សិស្សវិទ្យាល័យនៅតាមបណ្ដាខេត្តនានាដែលបានកំណត់យកខេត្តព្រៃវែងដែលជាខេត្តដំបូងគេនៃប្រទេសកម្ពុជាសម្រាប់រៀបចំកម្មវិធីប្រកួតប្រជែងមួយនេះនៅរដូវកាលទី1នាថ្ងៃទី1ខែកញ្ញាឆ្នាំ2019ជាការពិតណាស់វោហាឆ្នាំបាត់ដំបងត្រូវបានពន្យាពេលជាច្រើនលើកច្រើនសារដោយសារការឆ្លងរីករាលដាលនៃជំងឺ Covid-19 ក្នុងសហគមន៍ Covid-19 គឺជាជំងឺមួយដ៏កយសាហាវដែលទាមទារឲ្យបងប្អូនប្រជាពលរដ្ឋមានការយកចិត្តទុកដាក់ខ្ពស់ចូលរួមបង្ការទប់ស្កាត់ទាំងអស់គ្នាទោះបីជាប្រទេសកម្ពុជានៅមិនទាន់មានស្ថានភាពធូរស្រាលពីជំងឺមួយនេះក៏ពិតមែនក៏ឧបសគ្គមួយនេះមិនអាចរារាំងនៅកិច្ចដំណើរការរបស់គណៈកម្មការរៀបចំកម្មវិធីយើងឡើយបន្ទាប់ពីគណៈកម្មការធ្វើការសិក្សាយ៉ាងល្អិតល្អន់នឹងបានទទួលគោលការណ៍ឯកភាពពីអាដាមលោកជំទាវសហស្ថាបនិកបានសម្រេចដំណើរការកម្មវិធីវោហាឆ្នាំបាត់ដំបងជាផ្លូវការនាថ្ងៃទី4ខែកក្កដាឆ្នាំ2021ដោយអនុវត្តរៀបចំតាមបែបគន្លងថ្មីដែលតម្រូវឲ្យគណៈកម្មការរៀបចំកម្មវិធីទៅរិះរកមធ្យោបាយនិងបែរខ្លួនទៅរកការបំពេញការងារតាមលក្ខណៈប្រព័ន្ធបច្ចេកវិទ្យាតាមបែបគន្លងសង្គមសម័យថ្មីជាក់ស្ដែងដំណើរការនៃការរៀបចំកម្មវិធីប្រព័ន្ធ Digital មួយនេះដើម្បីចូលរួមចំណែកជាមួយរដ្ឋាភិបាលក្នុងការអភិវឌ្ឍធនធានមនុស្សនិងក្នុងការបង្ការទប់ស្កាត់ការរីករាលជំងឺ Covid-19 និងស្របតាមវិធានការនានាយ៉ាងម៉ឺងម៉ាត់3ការពារ3កុំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលសេចក្តីណែនាំរបស់រដ្ឋបាលខេត្តដើម្បីរក្សាសុខសុវត្ថិភាពនិងសុខុមាលភាពអ្នកចូលរួមនៅក្នុងកម្មវិធីផងដែរឆ្លៀតក្នុងឱកាសដ៏មហាប្រសើរនេះខ្ញុំបាទមានកិត្តិយសដ៏ខ្ពង់ខ្ពស់សូមគោរពអនុញ្ញាតរាយការណ៍ជូននៅរបាយការណ៍សង្ខេបស្ដីពីដំណើរការនៃការកម្មវិធីវោហាឆ្នាំបាត់ដំបងដែលមានដូចខាងក្រោមដំណាក់កាលទី1គឺជាការផ្សព្វផ្សាយការទទួលពាក្យចាប់ពីថ្ងៃទី11ខែធ្នូឆ្នាំ2020ដល់ថ្ងៃទី31ខែមករាឆ្នាំ2021ដែលមានសិស្សទូទាំងខេត្តបាត់ដំបងអាចដាក់ពាក្យតាមរយៈគេហទំព័រ Facebook របស់កម្មវិធីវោហាឆ្នាំទី2ការដាក់ពាក្យតាមអនឡាញជាមួយនឹង QR code ទី3ការបំពេញពាក្យ offline នៅកន្លែងទទួលពាក្យនៅសាកលវិទ្យាល័យជាតិបាត់ដំបងសាលាបឋមសិក្សាសម្ដេចជាស៊ីមខេត្តបាត់ដំបងនិងដៃគូសហការជាក់ស្ដែងទទួលបានបេក្ខជនបេក្ខនារីចូលរួមសរុបចំនួន204នាក់ដំណាក់កាលទី2វគ្គសិក្ខាសាលាផ្សព្វផ្សាយកម្មវិធីវោហាឆ្នាំដែលប្រព្រឹត្តធ្វើរយៈពេល1ព្រឹកនៅថ្ងៃទី19ខែមករាឆ្នាំ2021នៅសាកលវិទ្យាល័យជាតិបាត់ដំបងដែលមានសមត្ថភាពចូលរួមប្រមាណ256នាក់ដំណាក់កាលទី3វគ្គជំរុះ test ផ្ទាល់មាត់មានរយៈពេល1ថ្ងៃគឺថ្ងៃទី20ខែកុម្ភៈឆ្នាំ2021នៅសាកលវិទ្យាល័យជាតិបាត់ដំបងដែលយើងជ្រើសរើសបានបេក្ខជនបេក្ខនារីដែលមានគុណភាពខ្ពស់ចូលរួមវគ្គបណ្ដុះបណ្ដាល boot camp ចំនួន60រូបដំណាក់កាលទី4ពិធីបើកកម្មវិធីវោហាឆ្នាំដែលចាប់ផ្ដើមបើកនៅថ្ងៃទី4ខែកក្កដាឆ្នាំ2021តាមរយៈប្រព័ន្ធ Digital ដែលមានសមាជិកភាពចូលរួមប្រមាណ105រូបដំណាក់កាលទី5វគ្គបណ្ដុះបណ្ដាល boot camp រយៈពេល6ថ្ងៃកាលពីថ្ងៃទី4ខែកក្កដាដល់ថ្ងៃទី8ខែកក្កដាឆ្នាំ2021តាមរយៈប្រព័ន្ធ Digital ដែលមានបណ្ដុះបណ្ដាលរយៈខ្លីៗពាក់ព័ន្ធទៅនឹងបច្ចេកទេសនៃការនិយាយភាសាអង់គ្លេសជាសាធារណៈជាមួយនឹងលោកគ្រូអ្នកគ្រូដែលមានជំនាញភាសាអង់គ្លេសច្បាស់លាស់ដំណាក់កាលទី6វគ្គជំរុះយកបេក្ខជនទៅវគ្គពាក់កណ្ដាលប្រៃព្រាត់
ដែលមានរយៈពេលមួយព្រឹកនៅថ្ងៃទី11ខែកក្កដាឆ្នាំ2021តាមរយៈប្រព័ន្ធ Digital ក្រោមអធិភាពដីភាពដ៏ខ្ពង់ខ្ពស់អាដាមសសុខានិងលោកជំទាវកែសុសុភីសហស្ថាបនិកកម្មវិធីវោហាឆ្នាំដែលមានបេក្ខជនសរុបចំនួន60រូបនិងជំរុះទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ចំនួន22រូបដំណាក់កាលទី7វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់រយៈពេលមួយព្រឹកគឺថ្ងៃទី18ខែកក្កដាឆ្នាំ2021តាមប្រព័ន្ធ Digital នៅសាកលវិទ្យាល័យជាតិបាត់ដំបងបេក្ខជនសរុប22រូបជំរុះទៅវគ្គផ្ដាច់ព្រាត់ចំនួន12រូបដំណាក់កាលទី8គឺជាការប្រកួតវគ្គផ្ដាច់ព្រាត់រយៈពេលមួយព្រឹកគឺថ្ងៃទី25ខែកក្កដាឆ្នាំ2021តាមរយៈប្រព័ន្ធ Digital នៅសាកលវិទ្យាល័យជាតិបាត់ដំបងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារចុះជួយខេត្តបាត់ដំបងដើម្បីជ្រើសរើសបេក្ខជនបេក្ខនារីជ័យលាភី2នាក់សម្រាប់ប្រកួតនិយាយជាសាធារណៈលេខ1និងលេខ2និង2ក្រុមសម្រាប់ប្រកួតប្រជែងជជែកដេញដោលលេខ1និងលេខ2ក្រោយពីការប្រកួតយ៉ាងស្វិតស្វាញបានកន្លងផុតទៅរយៈវគ្គជំរុះពាក់កណ្ដាលផ្ដាច់ព្រាត់ប្រកបដោយជោគជ័យរួចក្រុមការងារទទួលបានបេក្ខជនបេក្ខនារីឆ្នើមសរុបចំនួន12រូបមកពីសាលារដ្ឋនិងឯកជននិងចំនួនគ្រីស្តានមធ្យមសិក្សាផ្សេងគ្នាដែលស្ថិតនៅក្នុងទឹកដីសម្បូរបែបនៅខេត្តបាត់ដំបងហើយបានបង្ហាញនូវសមត្ថភាពនៅវគ្គផ្ដាច់ព្រាត់មុននេះបន្តិចនៅក្នុងវិញ្ញាសាឯកបុគ្គលដែលមាន6រូបទី1គឺបេក្ខនារីឆលីមីមកពីវិទ្យាល័យបូរ៉ា General Education School ទី2បេក្ខនារីប៉ាសុភាវលីនមកពីវិទ្យាល័យព្រះមុនីវង្សទី3បេក្ខនារីសាននីកាម៉ារីមកពីវិទ្យាល័យហូបបាត់ដំបងទី4បេក្ខជនឆេកូដានីយ៉ែលមកពីវិទ្យាល័យហូបបាត់ដំបងទី5បេក្ខជនឯកពុទ្ធពិសិដ្ឋមកពីវិទ្យាល័យព្រះមុនីវង្សនិងទី6បេក្ខនារីហៀងគឹមហួយមកពីវិទ្យាល័យព្រះមុនីវង្សដែលមានប្រធានបទចំនួន2គឺ The Impact of Health Exercises and Sports on Economic Growth និងទី2គឺ Why it is so hard for women to become successful បេក្ខជនបេក្ខនារីទៅលើវិញ្ញាសាជជែកដេញដោលដែលនឹងធ្វើការប្រកួតប្រជែងនៅពេលបន្តិចទៀតនេះមានទី1គឺបេក្ខនារីឆយូខេងមកពីវិទ្យាល័យបញ្ញាសាស្ត្រអន្តរជាតិបាត់ដំបងបេក្ខនារីទី2ប៉ាសុភាវលៈមកពីវិទ្យាល័យព្រះមុនីវង្សបេក្ខនារីទី3លឹមគុនធាមកពីវិទ្យាល័យបញ្ញាសាស្ត្រអន្តរជាតិបាត់ដំបងបេក្ខជនទី4សេងម៉ៅម៉េងមកពីវិទ្យាល័យបញ្ញាសាស្ត្រអន្តរជាតិខេត្តបាត់ដំបងបេក្ខនារីមូនីម៉ារីដាមកពីវិទ្យាល័យបញ្ញាសាស្ត្រអន្តរជាតិខេត្តបាត់ដំបងនិងទី6បេក្ខនារីម៉ៅវិរិយាមកពីវិទ្យាល័យណេតយ៉ងដែលមានប្រធានបទ The technical skill is more important than university degree ជាថ្មីម្ដងទៀតក្នុងនាមគណៈកម្មការប្រតិបត្តិនៃកម្មវិធីវោហាឆ្នាំខ្ញុំសូមសម្ដែងថ្លែងអរគុណនិងដឹងគុណចំពោះអាដាមសសុខានិងលោកជំទាវកែសុសុភីដែលផ្ដល់ជំនឿទុកចិត្តនិងផ្ដល់ឱកាសឲ្យក្រុមការងារយើងខ្ញុំដឹកនាំកម្មវិធីវោហាឆ្នាំនេះជាពិសេសសូមគោរពថ្លែងអរគុណដល់ក្រុមការងារគណៈកម្មការរៀបចំកម្មវិធីវោហាឆ្នាំទាំងអស់រដ្ឋបាលខេត្តបាត់ដំបងសហភាពសហព័ន្ធយុវជនខេត្តបាត់ដំបងអាដាមលោកជំទាវលោកស្រីទាំងអស់ដែលបានចូលរួមឧបត្ថម្ភគាំទ្រដើម្បីឲ្យកម្មវិធីនេះចេញជារូបរាងឡើងនៅទីរួមខេត្តបាត់ដំបងនេះទាំងនេះគឺបង្ហាញឲ្យច្បាស់ពីការយកចិត្តទុកដាក់ខ្ពស់ពីសំណាក់សម្ដេចអាដាមលោកជំទាវនិងគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទាំងវិស័យរដ្ឋវិស័យឯកជនទៅលើវិស័យអប់រំតាមរយៈការបណ្ដុះបណ្ដាលធនធានមនុស្សនិងពង្រឹងសមត្ថភាពដល់បងប្អូនដែលជាយុវសិស្សនៅតាមបណ្ដាខេត្តនានាជាពិសេសខេត្តបាត់ដំបងដើម្បីឲ្យពួកគាត់មានសមត្ថភាពគ្រប់គ្រាន់នឹងការកសាងនិងស័ក្តិសមជាយុវជនឆ្នើមបន្តវេនរបស់ប្រទេសកម្ពុជាជាទីបញ្ចប់ខ្ញុំបាទសូមបួងសួងវត្ថុស័ក្តិសិទ្ធិក្នុងលោកតាមគុំក្រងនិងប្រសិទ្ធពរជ័យជូនសម្ដេចប្រធានអធិបតីអាដាមតំណាងរាស្ត្រអាដាមរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអាដាមបណ្ដាបាខេត្តអាដាមលោកជំទាវលោកស្រីលោកគ្រូអ្នកគ្រូបងប្អូនបេក្ខជនបេក្ខនារីទាំងអស់សូមទទួលបាននូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លីឡើយនិងជាផុតពីជំងឺ Covid-19 ទាំងអស់គ្នាបន្ថែមពីនេះទៀតខ្ញុំសូមជូនពរទៅដល់បងប្អូនបេក្ខជនបេក្ខនារីទាំង12រូបដែលត្រៀមប្រកួតនិងបានប្រកួតមុននេះបន្តិចទទួលបានភាពជោគជ័យគ្រប់គ្នាដើម្បីសម្រេចឱកាសដណ្ដើមពានរង្វាន់ជ័យលាភីកម្មវិធីវោហាឆ្នាំបាត់ដំបងនាពេលនេះសូមអរគុណសូមគោរពអរគុណសូម
អរគុណលោកបណ្ឌិតប្រធានគណៈកម្មការបប្រតិបត្តិដែលបានធ្វើរបាយការណ៍អំពីដំណើរការកម្មវិធីវោហាឆ្នាំជូនសម្ដេចគណៈអធិបតីនិងកម្មវិធីទាំងមូលសូមជូនពរលោកបណ្ឌិតមានសុខភាពល្អទទួលបានជោគជ័យគ្រប់ភារកិច្ចកម្មវិធីបន្តចូលដល់កម្មវិធីនៃការប្រកួតប្រជែងនិយាយភាសាអង់គ្លេសជាសាធារណៈលើវិញ្ញាសាការជជែកដេញដោលជាក្រុមខ្ញុំបាទសូមគោរពអញ្ជើញលោកស៊ូវិសាលគណៈកម្មការមេប្រយោគចាប់ផ្ដើមដឹកនាំការប្រកួតសូមអញ្ជើញបាទអរគុណចំពោះវិញ្ញាសាការប្រកួតប្រជែងដេញដោលជាក្រុមប្រកាសសមត្ថភាពក្រុមស្រង់បេក្ខនារីឈួរយុខៀងបេក្ខនារីប៉ាសុភាវលៈបេក្ខនារីលឹមគុន្ធា This competition, we really appreciate the process of the process of learning and the experience that we gained from this semi-final round. And to be honest, we wasn't really sure about the outcome of the debate. However, we have just a little confidence that we would try out. Each of us will try our best and not blame other teammates even if we fail or no matter what the outcome really. We promise to do our best and put all of our effort into it for the final round. Yeah, and I believe the beginning is always the hardest. So we will try to make the logical and fair debate in the next final round. Thank you. ប្រកាសសមាជិកក្រុមប្រឆាំងបេក្ខជនសេងម៉ៅមេងបេក្ខនារីមុនីម៉ារីដាបេក្ខនារីពៅលីឌីយ៉ាសូមអញ្ជើញ For me, I'm kind of surprised also, since like I'm not expect that I would win this round, but thankfully I win anyway. Thank you about that, and I am very excited for our upcoming exam in next week. Thank you. And for me, I am so excited when I hear that I am passed, and I want to say that thank you to my parents that allow me to know about English, and also my teachers when I was young until now, and thank you so much for supporting me. I will try my best. And See you at the final round. This how believe that technical skills are more important than university degree ប្រកាសចាប់ផ្ដើមការប្រកួតសូមអញ្ជើញបេក្ខនារីឈួរយុខៀង Honorable Excellency, judges, ladies and gentlemen, and the opposition team, welcome to this debate and welcome from the side of our preposition team. Today, the motion for today's debate is that this House believes that technical skills are more important than a university degree, and there are two main points for this today's debate: university degree and technical skill. Technical skills are the ability and experience that you need to perform in a particular job, and both performing in physical and digital tasks. And university degree is an award conferred by a university signifying that a recipient has completed the course of study. So therefore, today's debate can be interpreted to mean that ability and experience that you need to perform in a particular job are way more important than an award conferred by a university. And today, as a preposition team, we are wholeheartedly agree with this motion and have structured our case as follows. I'm Chua Yu Kang as a first speaker. I will be talking about what is the real industry working really looking for in their worker. And our second speaker will be share about the phase that
technical skills play a more important role in our whole society. And our third speaker will do the rebuttal, summarize our team argument, and will leave you in no doubt that technical skills are more important than a university degree. Ladies and gentlemen, imagine, do you think that having only a university degree can guarantee you a job in the future? Now, let me get into my first argument why we are supporting this motion. A university degree is only to prove the completion of a certain course, but while technical skills are an integral part in anyone's life, and it is much more important than a university degree. And you might wonder, how? Technical skills are more important than a university degree, right? Well, imagine in our career journey, and you have only a university degree, but you don't have technical skill to do the work. So there's no importance of having a university degree, isn't it? And now we must know that technical skills are the real things that matter when we are joining the real workforce. To succeed in the rest of life, people need technical skills to build their knowledge, improve their expertise in any field. And one thing, I believe that all of us deeply aware that we are being taught everything in universities as theory, but not in practice. And it is much more important to have a practical skill rather than only theoretical knowledge about a field from university. The academic world and the real world do not operate in the same way, ladies and gentlemen. Academic qualification will still be taken into account and indeed remain an important consideration when assessing a candidate as a whole, but it is no longer a barrier to getting a foot in the step. And technical skill can give you confidence to be more creative. The future belongs to those who have technical skill and combine them into the more creative way. Consider many successful as Bill Gates, who is the co-founder of Microsoft Corporation, Steve Jobs, who is the co-founder of Apple Company, and they amass fortune and yet and have no university degree. And so, how come they manage to become so successful? Well, the truth is that they have their own technical skill to keep following, to keep working on. So due to this case, university degree wouldn't be a thing anymore. And Google acknowledged several years ago that university degree, transcript, test score, a worthless predictor of better job performance. And you must remember that don't judge potato roll by its skin, because one day it will be a French fry. And this is exactly the same to the worker. How can you define one person by just seeing they have a university degree or not? Of course, it is not. And for example, a worker needs to have multiple skills to be able to match the job requirement. And in our international business machine, IBM, the vice president of talent, Joanna Daly, told CNBC that instead of looking exclusively to candidates who went to the university, right now we're still looking for the candidate who has on experience, who via to coding the boot camp or industry related to technical class. And now many prominent companies in today's world like Google or Apple are hiring employees that have more technical skills to require to get the job done without a degree. And the reason that many universities do not teach the skill that business leaders need most in their workforce. So right now, as Elon Musk, the CEO of Tesla, once said that having a university degree does not mean you have the exceptional ability to work. And right now, we are in our 21st century, ladies and gentlemen. Today's world, we need a more technical, skillful people to create a more modern and competitive world. So in the conclusion, as we know, a university degree is just a record in our academic history, and university alone is not enough. So it still requires technical skill to do the job probably. And no matter what path you choose, technical skills are going to be the most important part in our career journey. Thank you. សូមអរគុណបេក្ខនារីជួយុខៀងក្រុមប្រឆាំងអូមានរយៈពេល2នាទីនៅក្នុងការធ្វើការពិភាក្សា Good
In order to succeed in life, a person needs a degree along with a skill. A skill without degree is like a book without a label. Greeting and good morning to our honorable judges, ladies and gentlemen. Welcome for today's debate and welcome to this side of the house. We do acknowledge the definition that given by the government team. As an opposition team, we strongly disagree with the motion that stated technical skill is important than university degree. To oppose the motion, we have three significant arguments to raise, and we have structured our team as follows. As a first speaker, I will talk about university degree provide a widely educational knowledge for students, which is a part of quality of life. Our second leader will talk about university degree provide students with a professional career and provide a better economic income in the future. Our third speaker will summarize our debate to make it clear and leave you with no doubt. But before I'm going to my first argument, let's take a look what the leader of the government team has mentioned. She has mentioned that about the famous people, example is Bill Gates. But do you know what? Bill Gates have once said, although I dropped out of college and I got lucky pursuing a career in software, getting a degree is my sure path to success. He writes college graduates are more likely to find a reward job, earn higher income, and even evidence show that live healthier lives than if they don't have the degree. Only 15 successful people in our world that have success without degree. What about the other? Like a million people other than that. And that's all for my rebuttal. And now let's get into my first argument. First of all, university degree expand our knowledge. If you aren't looking for a job that is relevant to university degree, you maybe have a question, what is the value of university degree? But ladies and gentlemen, university degree provide us an invaluable knowledge which is build an opinion and point of view on our life. Also, all of university students are taught to engage in critical thinking in a team and individual. Moreover, they can improve their critical thinking, communication, and analyzing. As Albert Einstein said it the best, education is one thing that remains after one has forgotten they learn in the school. And yes, education from university stay with us until our last breath. It is not only helping us to get a higher job, but it also helping us to live in a better environment. Moreover, holding a university degree in your hand, you have an opportunity to expand your knowledge to a doctoral degree or master degree. The higher the degree, the wider your knowledge is. Don't you want a higher education? Moreover, our society nowadays needs people that is well educated to develop our country. And that is the reason why our government have invested about $1 million in each year for people that have an economic problem to go after their university degree. And how to make this work? We have to attend university. And according to Maryville University has clearly shown that 93% of students that attend university are improved in critical thinking, communication, and analytics than the students don't go to university. It is clearly enough that university degree expand our knowledge. Last but not least, university cover every aspect of your major. There is a lot of evidence that shows that university provides students with both soft skills and hard skills, which is really important for their life. With soft skills, they can learn to navigate in life successfully that include critical thinking, communication, problem solving, confidence, and the way to communicate to people. Moreover, with hard skills, they can learn about technology, technical skills, and so on. So don't worry that only study in university, you don't have a practice in life and so on. Our university in Cambodia has teach students to have a research individual or along with the professor. Moreover, there is even an internship in another company that cooperated with the university. Isn't that let students learning both at the same time is the best since they have a realistic practical and knowledge at the same time. As I mentioned, we are still strongly disagree with the motion. Thank you. អរគុណបេក្ខជនសេងម៉ាមីងក្រុមសពអូនមានពេល2នាទីដើម្បីពិភាក្សា
Greetings to His Excellency and honorable judges. This is Pastor the deputy leader of the proposition team. Before moving further to our next argument, I would like to address some point that our opponent has mentioned. He stated that university degree can provide knowledge that expand our knowledge, but we on the opposition team think that those knowledge that teach in university is just theoretical knowledge and not a practical skills in real life. And as our first speaker has mentioned, that academic world and real world do not operate in the same way. And do you think that those knowledge you've learned in university can be used in practical life? And soft skills aren't, and she mentioned that university can taught soft skill, but we think that soft skill aren't something that can be taught by demonstration. And this is something that we should learn in our daily life. And now let's move on to our next argument. The second reason why our team support the motion is due to the fact that technical skills play far more essential role in our society, whether in boosting the economic faster or reduce the poverty rate. And the development of technical skill can contribute to economic growth by enhancing employability and labor productivity. And technical training, or TVET, helps in choosing a profitable occupation successfully, and it provides the skills, knowledge, and attitudes necessary for effective employment in specific area. And it provides the knowledge and vocational skills necessary for agriculture, industrial, and economic development, and is expected to provide the production of skilled manpower. International Labor Organization stated that effective technical skills which connect to technical training and labor market entry can help countries to sustain productivity and translate that productivity growth and translate that growth into more and better jobs. And now you might think that it helps to boost the economy, but why is it faster? Well, an undergraduate degree usually takes 4 years of studies, and this means that if you start college after high school, you won't get to work until you are at least 22, and if you follow up with a graduate program, it can take even longer. And the length of university degree can cut a few years of your professional life with no guarantee you'll even get a job in your field at the end. On the other hand, technical training take about half as much time to complete the program and are intensive courses that can be completed in 1 to 2 years. And students can expect the hands-on experience, which is ideal for joining the workforce and boost the economy sooner. And technical skills also promotes the equity by bridging the gap between urban to rural biased education and serve the needs of relatively poor people. Especially in developing country like our country, Cambodia, there are still many people who live in poverty and cannot have the access to formal education such as high school education, let alone to university. So if university degree is considered to be the main focus in our society, how can those people play the part of helping the country in reducing poverty and developing human resources? This is why technical skills are more important than university degree, because it gives the poor the opportunity to employment, which can be translated to survival. For example, if a person is born in an underprivileged home and never get access to education, the only chance for them to get employment and to survive is to reach out for technical skills such as TVET or observing the expert and practice. And Mr. Tun Sopon, National Coordinator of Cambodia for the International Labor Organization, stated that helping the poor and vulnerable access to decent employment opportunities is the key roles of young female and male to drive socio-economic development. And the International Labor Organization is proud of its partnership in the TVET sector. And according to Bureau of Manpower, Employment and Training, TVET has been used as an effective mechanism of facilitating poverty and is the key solution to poverty eradication, job creation, and economic expansion, because over 70% of profitably employed persons required manual skills and technical knowledge. And so in conclusion, technical skills is far more important than university degree in the whole society, as it helps to boost the economy faster and reduce the overall poverty rate. And so therefore, our team strongly believes that the motion must stand. Thank you.
អរគុណបេក្ខនារីប៉ាសុភាវលៈក្រុមបដិសេធអូនមានរយៈពេល2នាទីដើម្បីពិភាក្សា Are technical skill enough? Ladies and gentlemen, welcome to this side of the house. My name is Marita, the deputy leader of the opposition team, and we strongly oppose this motion and believe that university degree is more important than technical skill. But before I go into our arguments, I would like to point out what the proposition have said. So you said that we can get a practical knowledge in university. But in university, there are connections with internship and volunteer with other companies that you can experience practical knowledge. Plus that knowledge that you learn in university. Isn't that better? That's all of my rebuttal, and I will be going on into my arguments. So our second argument is university degree can provide students with a professional career in life. We acknowledge that technical skill can provide you a job. However, university degree acts as a very big role to provide students with a professional career in their life. Who wouldn't want a professional career and a good salary? It's everybody's dream. And I'm here to prove to you that university is the university degree is a part of that dream of yours. Finding new jobs is surely hard, but having a university degree opens up rewarding opportunities that you might have been inaccessible. According to the Burning Glass Technologies, out of the 2 million new jobs posted online, 80% out of all the jobs require at least a bachelor degree. Especially in this pandemic, job applications are online. So getting that bachelor degree checkbox is very important. And where do you think you end up in the pile if you don't have one? If global isn't enough, as in Cambodia, I've been doing my research this week, and I checked roughly 1,000 jobs applications from CamHR, Khmer24, eJobs Cambodia, Top Job Cambodia, and 85% out of all the 1,000 jobs require at least a bachelor degree. Higher paying jobs like software developers, management analysts, nurses, accountants, digital marketing, hotel manager, etc. all require at least a bachelor degree. A technical skill alone cannot get you those high-paying jobs or professional career. You need a university degree to achieve that. You might question, why companies want employees with university degree? Well, because skills are easily trained, but knowledge isn't easily found. As university degree holder, you have higher education, like my leader had mentioned, and compared to trade school students, where they spend most of their time practicing, and that's the only thing they know. University graduates, however, learn every aspect and a whole overview of their major. So when it comes to work, it is easier for them to catch up and make work easier. Plus, their creative ideas, their ability to solve problems, collaboration, literacy, effective, and efficiency, which are what company really needs. Ladies and gentlemen, I want you to think deeply into this. With skill, you require to perform a job successfully, but with knowledge, it leads you to be successful in jobs. So our third argument is having a university degree provides better economic return on investment. Education is widely accepted as one of the leading instruments to promote economic development. A country's economy becomes more productive as the proportion of educated workers increase, because educated workers can be more efficiently carry out tasks that require literacy, problem solving, and critical thinking, like I mentioned above. So your university degree is truly an investment in you.
one that pays off in increased pay, visibility, and perks that come with the promotion. Furthermore, a qualification degree is essential to get a better pay. According to the salaryexplorer.com, those with a bachelor degree earn 24% more than those with associate or diploma, and those with master degree earn 29% more than those with bachelor degree, and PhD degree earn 23% more than those with master degree. So the higher education you pursue, the higher salary you can get. Based on the economic return on investment in education and TVET Cambodia, TVET graduates earn an average of $323 per month compared to university graduates earn an average of $402 per month. Moreover, according to the Bureau Labor of Statistics, those with bachelor degree earn an average of $2.1 million over the course of their lifetime, compared to just $1.2 million lifetime earning for those with technical skill only. Therefore, a university degree not only gives you more opportunities in terms of your career, progress form of climbing the ladder, but also make your bank account heavier and fatter. Don't you want that? That being said, the motion must fall. Thank you. អរគុណបេក្ខនារីមនីម៉ារីដាក្រុមស្របពោមានរយៈពេល2នាទីដើម្បីធ្វើការពិភាក្សា Greeting to everyone. I am from the government whip, and today I would like to present you about our team rebuttal and also briefly summarize about our team argument. Firstly, I would like to point out the point that the first speaker of our opponent team have brought to the debate. Their first quote, they said, a skill without a degree is like a book without cover. Do you ever heard the quote, don't judge your book by its cover? It's point out that the cover isn't what is essential. It is the book, the meaning of the book is the only things that matter. And this also point out that the skill is more important than degree. They also mentioned that Bill Gates or the successful people that we have brought up are just being lucky. But do you think this success just fall from the sky while they're sitting in their couch relaxing watching TV? If they doesn't educate themselves on technical skill, then the application that they create just exists on themselves. They also mentioned that the university degree can provide students the qualification for a job, while in the real workforce, what the job really needs is the specific skill and not only the university degree. There are many university graduates that have complete the university course and get out from their college without getting employed. According to U.S. Department of Labor, 53.6% of bachelor degree holders under the age of 25 last year were jobless or working in a job that don't require college degree. They also point out that the university provide them with soft skill and hard skill. However, according to Matt Islake, the managing director of the World Company, he said that soft skill can't be taught but can be learned. The important things to realize is soft skill and something that can be taught by demonstration. They need to be taught by participation.
This can be done inside school or outside of school, but the most important to remember is that practical-based approach is the answer. The second speaker also mentioned that based on the salaryexplorer.com, which we don't even know that the website is trustworthy or not, said that university degree holder can earn more than the person who have no university degree. However, based on U.S. Bureau of Labor Statistics, the median pay for construction manager in 2019 was $95,000 per year, while meanwhile radiation therapists earn $55,000 per year, and dental hygienists cash in $76,000 annually. So, ladies and gentlemen, what have outside brought to the debate today? Firstly, our first speaker have mentioned that nowadays, in the 21st century, where the job industry have become more and more competitive, that workforce need people who have specific and practical skill rather than just university degree. For example, at university, the accountant student learn calculation, learn data analysis. However, in the real workforce, they are required to examine financial record or do the financial report. The difference between these two lies in the technical skill that can be taught with job training program or internship, and this is why the most company require students to have entry-level job experience. Our second speaker also point out that the technical skill play more essential role in the society because it help to boost the economic faster and improve the overall poverty rate by letting the poor get access to technical skill, and which can help them to get employed, and which translate to survival. That's all for my team presentation. Thank you for your listening. អរគុណបេក្ខនារីលឹមគុន្ធាក្រុមបដិសេធអូនមានរយៈពេល2នាទីនៅក្នុងការធ្វើការពិភាក្សា So first of all, I would like to greeting to judges, also ladies and gentlemen, as a whip at the opposition team. Thank you so much for the government team. So ladies and gentlemen, my team has mentioned 3 arguments identified that university degree is more important than technical skill. And our first argument is that university degree provides widely educational knowledge. And also our second argument is that university degree provides professional career. And our last argument is that university degree provides better economic return for investment. So ladies and gentlemen, so like we can compare between technical skill graduates and one more thing is about the university degree graduates. About the technical skill graduate, about the craft and electric worker or
15%, but if we compare with the university graduates are only 4.7%. They are less than TVET about the worker. But if we compare with the professional, but the TVET or technical skill graduates are only 30%. But if we compare with the university degree graduates are 38.8%. That is more than if we think about the professional. So according to yearly meeting or Assembly's education performance outcome from Ministry of Education, Youth and Sport has mentioned clearly that in Cambodia, there are 124 universities and 48 of them are public universities and 76 of them are private universities. And 155 foreign students come to study in our country. That means that they always value to our country university too. And also 815 students, Cambodian students, they got a scholarship to study abroad. And also, if we think about economic return, according to CDRI, Cambodia Development Resources Institute 2019, mentioned clearly that for those who graduate from university degree have better income or economic return better than those who come from technical skills. And also about the language proficiencies, example like English or Chinese is remain issue for those who come from Tibet or technical skill. And also in Cambodia, it is important to develop human resources to become the country which have the upper middle income. And also globalization and integration is the most effective point to all sectors of economics in Cambodia. And also about the according to higher skill gaps in Cambodia, like based on King et al. 2015. Within these overall static scenarios, Cambodia's skill gap, high skill of occupation like manager, engineer, or doctor, in Cambodia, our country really needed. So attend university to have a real knowledge and wide education with their international curriculum. And also, about we can think about their salary, about those who come from technical skill get only $323 per month, and about the bachelor degree got $402 per month, and about the university degree graduate got $395 per month. That is more than TVET. And like the government team has mentioned that Elon Musk, they didn't join university, but they succeed. Remember that not everybody have brilliant idea. They know what they want to do next. And also, according to Northern University, of the 11.6 million jobs created in 2010 and over 8.4 million jobs, 95% have gone to bachelor degree holder. Meanwhile, jobs in high school graduates have only grown by 80,000. So once again, my team has mentioned three arguments. The first is university degree provide widely educational knowledge. And our second argument is that university degree provide professional career. And our last argument is that university degree provide better economic return. Last but not least, my team still strongly disagree with this topic. Thank you so much. បាទអរគុណបេក្ខនារីពៅវិរិយាក្រុមបដិសេធអូនមានរយៈពេល2នាទីដើម្បីធ្វើការពិភាក្សាបើសិនជាបងរួចរាល់បងអាចឡើងមកបន្ត rebuttal speech
Ladies and gentlemen, welcome from today last time from today opposition team. It is now my pleasure to summarize our debate and take a look what the both sides of the team have said and the outcome is. But before that, I would like to answer one question that the government team have raised. The government team have raised that if salaryexplorer.com is trustworthy, and I am confidently say that it is trustworthy because it is global, you can check it yourself. It shows every country income in average, and they also have done a global research with a certificate. You can check it yourself, ladies and gentlemen. And as the government team has mentioned about job more competitive, technical play more essential role in society since it is faster to get a job. And as our team has mentioned, university degree provides students with a widely educational knowledge which is cover every aspect of your major, and also it expands our knowledge. And our deputy leader also has mentioned that having a university degree provides many opportunities when it comes to applying for a job, and people develop the country economy. Moreover, we even talk about the financial income, as all the evidence show that the higher the education, the higher salary you get, and that is a part of important thing in your life. Ladies and gentlemen, what we can agree on each other today is that we want to develop our human resource. What my team have raised, we focus on now and the future. Since our society developing every day at a rapid rate, it is essential for us to make sure our career is safe. Moreover, we should focus on the things that are permanently, not temporary. Everyone in the world who doesn't want to have a high-paid job without doing a lot of hard work. And just if you want to get a high-paid job without doing any hard work, you must get a degree. Thank you. And that's all. Once again, we strongly disagree with the motion and we beg to oppose. Thank you. អរគុណបេក្ខជនម៉ៅមីងក្រុមសពអូនមានរយៈពេល2នាទីដើម្បីពិភាក្សា Ladies and gentlemen, welcome for the last time from today our preposition team. It is now my pleasure to summarize this debate and take a look at what both sides has said and see what the outcome of today's debate actually is. Our team has mentioned that university degree alone is not enough to land on a job in this modern and competitive world. And what the job industry really looking for in their worker are now specific skills to perform the job tasks. Our argument also include the fact that technical skills take way less time and money to obtain, while giving poor people also an opportunity to get the employee in another word is to survive, which help our people to reduce the overall poverty rate and boost the economic faster in both developed and developing countries. While the other team have brought that the university degree is enough to getting a job, which is not reasonable truth in today's debate, because right now we are in a today competition world, and the reason that university degree holder earn more than those who are not having a university degree is just based on one side perspective. Our opponent team also haven't answered our team question, which means they're also questioning their own main idea. So I hope judge and audience to consider on which side brought the real demanding to the job industry, and at the same time also have the whole society, which include both rich and the poor. And for all these reasons, I beg you all to the propose. Thank you. បាទសូមអរគុណបេក្ខជនក្រុមស្របនិងក្រុមបដិសេធសូមប្រកាសបញ្ចប់ការប្រកួតដោយចែកដែងដោជាក្រុមបាទសូមអរគុណ បាទ
កម្មវិធីប្រកួតប្រជែងនិយាយភាសាអង់គ្លេសជាសាធារណៈសម្រាប់វិញ្ញាសាការជជែកដេញដោលជាក្រុមបានដល់ទីបញ្ចប់សូមអរគុណដល់គណៈកម្មការលោកសុវិសាលនិងគណៈកម្មការមេប្រយោគទាំងអស់សូមជម្រាបដល់បេក្ខជនទាំងអស់ថាចំពោះលទ្ធផលសម្រាប់ជ័យលាភីនឹងប្រកាសជូននៅពេលបន្តិចទៀតនេះនៅក្នុងឱកាសនេះគណៈកម្មការបច្ចេកទេសកំពុងតែបូកសរុបពិន្ទុដើម្បីវាយតម្លៃរកបេក្ខជនដែលជាជ័យលាភីជាមួយគ្នាដែរសូមកោតសរសើរដល់ក្មួយៗទាំងអស់បងប្អូនទាំងអស់ដែលបានបញ្ចេញសមត្ថភាពដើម្បីជជែកដេញដោលនៅក្នុងកម្មវិធីប្រកួតប្រជែងនៅក្នុងឱកាសនេះជាកិច្ចបន្តខ្ញុំបាទសូមគោរពអញ្ជើញសម្ដេចគណៈធិបតីអាដាមលោកជំទាវសមាជិកានៃអង្គពិធីទាំងមូលទស្សនាវីដេអូសកម្មភាពកម្មវិធីវោហាឆ្នើមបាត់ដំបងដូចតទៅឈ្មោះសេរីពៅខ្ញុំមានអាយុ17ឆ្នាំខ្ញុំជាកូនកសិករដែលរស់នៅក្នុងខេត្តបាត់ដំបងចំណង់ចំណូលចិត្តរបស់ខ្ញុំគឺការរៀនភាសាអង់គ្លេសហើយខ្ញុំសង្ឃឹមថាថ្ងៃណាមួយខ្ញុំអាចយល់ដឹងនិងអាចនិយាយភាសាអង់គ្លេសបានយ៉ាងល្អដែលអាចឲ្យខ្ញុំប្រើសមត្ថភាពមួយនេះជួយដល់គ្រួសាររបស់ខ្ញុំនិយាយទៅបើអើយជួយទេទៅមកទៅជួយម៉ែជួយបងបានផងបងគ្មានចេះអីទេបានជួយម៉ែតែប៉ុណ្្នឹងឯងបើអើយពុកទៅផ្សារមើលភ្លើងផងឬនៅមើលផ្ទះផងអើបងគេមានអាហារូបករណ៍ទៀតចាអូនមានអាហារូបករណ៍ទៅក្រៅប្រទេសទៀតអូបងឯងក៏ហក់អត់ទេយើងទទួលបានពានជ័យលាភីហើយបានអាហារូបករណ៍ទៅជានៅក្រៅប្រទេសទៀតហ្នឹងហើយចាំមើលដាក់អញ្ចឹងហ្នឹងហើយកុំភ្លេចចូលរួមប្រកួតទាំងអស់គ្នាណាចាគោលបំណងក្នុងការបង្កើតនៃកម្មវិធីវោហាឆ្នាំនេះដូចខ្ញុំបានលើកឡើងខាងដើមតែមួយគត់ទេគឺការផ្ដល់ឱកាសឲ្យបងប្អូននៅតាមបណ្ដាខេត្តដែលគាត់មិនមានហៅថាលទ្ធភាពមករាជធានីភ្នំពេញក្នុងការចូលរួមប្រកួតនៅការកម្មវិធីផ្សេងៗដែលបានរៀបចំដោយក្រសួងក្តីឬមួយដោយអង្គការឬមួយដោយក្រុមហ៊ុនផ្សេងៗចឹងហើយបានយើងយកកម្មវិធីនេះទៅដាក់នៅក្នុងខេត្តព្រៃវែងជូនពួកគាត់មុនដំបូងខ្លួនខ្ញុំសូមសារភាពត្រង់គឺថាមានការភ័យដែរភ័យត្រង់ថាតើយើងមានcandidate ដាក់ឈ្មោះហ្នឹងច្រើនឬមួយតិចមិនអីមិនយើងអត់ទាន់ដឹងពីនោះដោយសារតែយើងមិនទាន់បានចម្លើយជាក់លាក់ហើយអ្វីដែលយើងបានភ្ញាក់ផ្អើលគឺយើងមានការចូលរួមច្រើនពីបងប្អូនហើយនេះជាទឹកចិត្តមួយជាផលមួយដែលពួកខ្ញុំបានឈានការសម្រេចចិត្តទៅធ្វើឆ្នាំទី2បន្តបន្ទាប់នៅក្នុងខេត្តដទៃទៀតដែលមានសេចក្តីសំណើមានប្រកែកទេតែបានដល់សូមខាត់រដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងលោកជាកែសុខទីដែលជាសហស្ថាបនិកបានជឿដល់ពីជួរដល់គ្រប់គ្រងចូលរួមជាអធិបតីក្នុងពិធីបើកផ្លូវការនៃកម្មវិធីវោហាឆ្នាំនេះពិធីទាំងមូលបង្កើតការយកចិត្តទុកដាក់បំផុតក្នុងការបង្ការទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ពីព្រោះកម្ពុជារបស់យើងបានចូលនៅបន្ទាត់ក្រហមហើយនឹងអាចឈានទៅការរងគ្រោះធ្ងន់ធ្ងរបើសិនបើមានការទប់ស្កាត់ទាំងអស់គ្នានោះទេមុននឹងបញ្ចប់ខ្ញុំបាទសូមថ្លែងអំណរគុណចំពោះអាដាមលោកជំទាវលោកស្រីក្មួយបងប្អូនសាមសិស្សទាំងអស់បេក្ខជនបេក្ខនារីដែលបានឆ្លៀតឱកាសដ៏មានតម្លៃចូលរួមក្នុងកម្មវិធីវោហាឆ្នាំខេត្តបាត់ដំបងនាពេលនេះ
ហើយក៏សូមជូនពរនឹងទទួលនៅសុខភាពបរិបូរណ៍កំណត់មាំមួនប្រកបដោយនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លីក្លាយក៏សូមឲ្យសម្រេចជោគជ័យគ្រប់ភារកិច្ចនិងសម្រេចបានបំណងលើការសិក្សារបស់បងប្អូនក្មួយៗទាំងអស់កំបីខកខានឡើយហើយក៏សូមប្រកាសបើកកម្មវិធីវហាឆ្នើមខេត្តបាត់ដំបងចាប់ពីពេលនេះតទៅសូមអរគុណ Welcome to Wuhan Snam Bootcamp training. So hello everyone, my name is Sing Tin Sung and បាទកម្មវិធីបន្តគឺជាការប្រកាសលទ្ធផលបេក្ខជនបេក្ខនារីជ័យលាភីសម្រាប់កម្មវិធីវហាឆ្នើមបាត់ដំបងខ្ញុំបាទសូមគ្រប់អញ្ជើញលោកបណ្ឌិតអង្គសេរីពិសិដ្ឋប្រធានគណៈកម្មាធិការប្រតិបត្តិឡើងប្រកាសលទ្ធផលសូមអញ្ជើញ អរលោកស្រីដែលមានវត្តមាននៅទីនេះបន្ទាប់ពីធ្វើការប្រកួតប្រជែងយ៉ាងត្រដំត្រសងអស់រយៈពេលមួយព្រឹកពេញនេះយើងទទួលបានបេក្ខជនបេក្ខនារីដែលមានគុណភាពខ្ពស់ប្រចាំទីរួមខេត្តបាត់ដំបងដែលមកពីបណ្ដាវិទ្យាល័យរដ្ឋនិងឯកជនជាលទ្ធផលបន្ទាប់ពីការដាក់ពិន្ទុកាត់សេចក្តីដោយយុត្តិធម៌ត្រឹមត្រូវពីគណៈកម្មការទាំង5រូបទៅលើវិញ្ញាសាឯកបុគ្គល យើងទទួលបានបេក្ខជនចំនួន2រូបដែលមួយរូបដែលជាបេក្ខជនដែលមានគុណភាពខ្ពស់បំផុតក្នុងចំណោម6រូបដូច្នេះសូមគោរពអាជ្ញាតអបអរសាទរបេក្ខនារីសានិកាម៉ារីមកពីវិទ្យាល័យ Hope International School សូមអបអរសាទរ បេក្ខនារីដែលទទួលបានជ័យលាភីលេខ2 runner up best of the best ចំពោះ public speaker បានទៅលើបេក្ខនារីហៀងគឹមហ៊ុយមកពីវិទ្យាល័យព្រះមុនីវង្ស High School បាទសូមអបអរសាទរ បាទជាកិច្ចបន្តគឺដល់ពេលដែលត្រូវប្រកាសលទ្ធផលរបស់ការប្រកួតវិញ្ញាសាជជែកដេញដោលជាក្រុមដែលក្នុងនោះខ្ញុំបាទសូមគោរពសម្ដេចប្រធានគណៈអធិបតីអាដាមលោកជំទាវសូមអបអរសាទរទៅលើក្រុមបដិសេធដែលមានបេក្ខជនស្រេងម៉ៅមេង មកពីវិទ្យាល័យបញ្ញាសាស្ត្រអន្តរជាតិបេក្ខនារីមូនីម៉ារីដាមកពីសាលាអន្តរជាតិបញ្ញាសាស្ត្រកម្ពុជានិងទី3គឺបេក្ខនារីបៅវិរិយាមកពី Net Young High School បាទសូមអរគុណសូមបន្តភារកិច្ចជូន គណៈចាត់តាំងកម្មវិធីគឺលោកសុំគីបាទសូមអរគុណបាទបាទសូមអរគុណដល់លោកប្រធានប្រតិបត្តិនៃកម្មវិធីវហាឆ្នើមដែលបានប្រកាសលទ្ធផលជូនជ័យលាភីសម្រាប់បេក្ខជនបេក្ខនារីពេលនេះបន្ទាប់ពីឆ្លងកាត់ការប្រកួតប្រជែងដោយឆ្លងកាត់ជាច្រើនដំណាក់កាលរហូតមកដល់វគ្គផ្ដាច់ព្រាត់នេះកម្មវិធីបានរកឃើញម្ចាស់ជ័យលាភីបាទជ័យលាភីទាំងពីរវិញ្ញាសាហើយសូមបញ្ជាក់ថា នឹងមានការផ្ដល់ជ័យលាភីបាទនឹងរង្វាន់នៅពេលដែលបន្តិចទៀតនេះអង្គពិធីទាំងមូលជាទីគោរព
ដើម្បីញ៉ាំងឲ្យពិធីកាន់តែមានភាពអធិកធមនិងដើម្បីអបអរសាទរដល់បេក្ខជនបេក្ខនារីជ័យលាភីក៏ដូចជាលើកទឹកចិត្តដល់គណៈកម្មការរៀបចំកម្មវិធីខ្ញុំបាទតាំងនាមគណៈចាត់តាំងកម្មវិធីនិងអង្គពិធីទាំងមូលមានកិត្តិយសដ៏ខ្ពង់ខ្ពស់សូមគោរពអញ្ជើញសម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងមានប្រសាសន៍សំណេះសំណាលជូនដល់អង្គពិធីសូមគោរពអញ្ជើញបាទជាបឋមខ្ញុំសូមគោរពគណៈអធិបតីហើយនឹងសូមស្វាគមន៍អាយដាមលោកជំទាវមកលោកស្រីក៏ដូចជាគណៈកម្មការក្មួយជាបេក្ខជនបេក្ខនារីទាំងអស់បានចូលរួមក្នុងកម្មវិធីនេះពីមិត្តហើយនេះខ្ញុំសូមសម្ដែងនៅលើចេតនាយ៉ាងសប្បាយរីករាយដោយបានចូលរួមក្នុងកម្មវិធីឡងក្បាច់ប្រត់នៅកម្មវិធីហៅថាកម្មវិធីវោហាឆ្នើមនៅខេត្តបាត់ដំបងហើយក៏សូមអបអរសាទរចំពោះក្មួយៗដែលទទួលបានជ័យលាភីហើយដែលគណៈកម្មការឬក៏ធម្មនិយោគទើបតែបានប្រកាសអំបញ្ញនេះពីនេះខ្ញុំក៏សូមថ្លែងនៃការអរគុណនៃការកោតសរសើរចំពោះកិច្ចខំប្រឹងប្រែងទាំងអស់របស់គណៈកម្មការក្តីហើយរបស់សហភាពយុវជនខេត្តបាត់ដំបងក្តីហើយក្រសួងអប់រំយុវជននិងកីឡាដែលមានអាដាមសសុខាបានដឹកដើមគំនិតរៀបចំកម្មវិធីនេះឡើងដែលខ្ញុំចាត់ទុកថានេះគឺជាកម្មវិធីមួយដ៏ល្អដើម្បីនឹងបំផុសការសិក្សារៀនសូត្រឲ្យកាន់តែបានច្រើនថែមទៀតសម្រាប់យុវជនយុវនារីរបស់យើងដែលជាទំពាំងស្នងសីសម្រាប់អនាគតប្រទេសជាតិហើយខ្ញុំក៏សូមសម្ដែងនូវការគាំទ្រនិងចូលរួមធ្វើឲ្យកម្មវិធីនេះបានប្រព្រឹត្តទៅដោយរលូនទោះបីថាឥឡូវនេះយើងកំពុងតែប្រឈមនឹងបញ្ហាជំងឺ COVID-19 ក៏ដោយខ្ញុំសូមសម្ដែងនូវការកោតសរសើរអរគុណចំពោះការពុះពៀការលំបាកយ៉ាងនេះអង្គវិធីទាំងមូលជាទីមេត្រីដោយដែលយើងបានដឹងហើយថាកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីជួនជាប្រមុខកម្មវិធីនយោបាយរបស់រដ្ឋាភិបាលបានយកចិត្តទុកដាក់ដើម្បីលើកកម្ពស់ការអប់រំនៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពមានលទ្ធផលខ្ពស់ជាបន្តទៅទៀតហើយគោលនយោបាយស្តីពីគោលនយោបាយជាតិស្តីពីការសិក្សាពេញមួយជីវិតគឺពិតជាមានសារៈសំខាន់ហើយបញ្ហានេះបាន
ស្លាយជាប្រធានបទដ៏សំខាន់នៅក្នុងវិទ្យាល័យកម្ពុជារបស់យើងសប្តាហ៍នេះពេលនេះរដ្ឋាភិបាលក៏បានលើកទឹកចិត្តឲ្យមានការសិក្សាភាសាបរទេសនៅថ្នាក់កម្រិតមធ្យមសិក្សាចំណេះដឹងទូទៅមហាវិទ្យាល័យសាកលវិទ្យាល័យនឹងអនុញ្ញាតឲ្យគ្រឹះស្ថានសិក្សាឯកជនបើកបង្រៀនភាសាបរទេសចាប់ពីមត្តេយ្យរហូតដល់កម្រិតមហាវិទ្យាល័យដើម្បីមានលទ្ធភាពទៅបន្តការសិក្សារៀនសូត្រនៅមហាវិទ្យាល័យឬក៏ការបណ្ដុះបណ្ដាលជំនាញជីវៈនានាឬក៏ការស្វែងរកការងារធ្វើនៅតាមក្រសួងស្ថាប័នអង្គការមិនមែនរដ្ឋាភិបាលសហគ្រាសក្រុមហ៊ុនឯកជនមានជាដើមនេះគឺចំណុចសំខាន់ណាស់ហើយបាញ់នេះបងប្អូនក៏បានទៅជែកគ្នាមានក្រុមចំពោះមានក្រុមមិនចំពោះនេះគ្រប់គ្រងនេះភាសាអង់គ្លេសពួកអ្នកបកទៅគឺថាមិនលឺទេភាសាអង់គ្លេសហើយខ្ញុំក៏ស្ដាប់មិនអស់ដែរទេប៉ុន្តែតាមរយៈអ្នកបកប្រែឃើញថាបងប្អូនបានជជែកគ្នាថាអ្វីដែលសំខាន់ជាងអ្វីទៀតរវាងសញ្ញាបត្រសាកលវិទ្យាល័យហើយនឹងចំណេះជំនាញសញ្ញាបត្រជំនាញហើយខ្ញុំមានការចាប់អារម្មណ៍មួយនេះខ្ញុំមិនមែនដើរតួជំនួសឲ្យតែក្រុមឬមួយមានប្រយោគទេប៉ុន្តែគ្រាន់តែខ្ញុំគឺឧទាហរណ៍ជាក់ស្ដែងមួយឧទាហរណ៍ជាក់ស្ដែងគឺសុខាតែម្ដងសុខាគឺនៅក្រោយបោះឆ្នោតឆ្នាំ1993បានរៀនដល់ថ្នាក់ទី8នៅខ្មែរយើងនេះនៅសាលាចតុមុខខ្ញុំបានសួរគាត់ថាបើពុកឲ្យទៅរៀននៅក្រៅអូនឯងទៅទេគាត់ឆ្លើយថាទៅតែក្នុងពេលនោះខ្ញុំអត់មានទំនាក់ទំនងជាមួយអ្នកក្រៅទេពួកអត់មានសាច់ញាតិបងប្អូនតែម្នាក់គ្មានដែរហើយក៏គ្មានមិត្តភក្តិណាដែលស្គាល់នៅខាងក្រៅមិនដែរប៉ុន្តែការសួរនេះគឺថាដោយវត្ថុឋានប៉ុន្តែដល់ពេលអញ្ចឹងទៅគាត់មួយថ្ងៃឡើងគាត់សួរថាណាទៅគឺគាត់សួរចឹងហើយខ្ញុំបង្ខំទៅតែបោះស្រាយតាមពាក្យសន្យាហើយក៏បានរកឃើញនៅមិត្តភក្តិដ៏ល្អដែលគាត់មកទទួលយកទៅតែម្ដងប៉ុន្តែពេលដែលទៅដល់ស្រុកបារាំងដោយសារថានៅភ្នំពេញអត់បានរៀនភាសាបារាំងទេរៀន ABC អញ្ចឹងដែរភាសាអង់គ្លេសក៏ប៉ុន្តែគឺបារាំងអត់បានរៀនទេអញ្ចឹងប៉ុន្តែបារាំងគឺវាយកទៅដាក់នៅថ្នាក់ទីប្រគិតមិនដឹងវាថាថ្នាក់ទី6បារាំងអានោះនៅកម្ពុជាយើងពីសម័យខ្ញុំគេហៅថាកលេសចូលកលេសចប់បឋមសិក្សាហើយចូលទៅកលេសប៉ុន្តែដោយសារវាអត់មានមាននឹងមូលដ្ឋានភាសាបារាំងនោះដូច្នេះបារាំងត្រូវខំចិត្តថាសូមឲ្យនៅរៀនបារាំងមួយឆ្នាំទៀតសិនចាំឲ្យឡើងថ្នាក់ទៅថ្នាក់ទី5បារាំងនេះគឺថាហេតុផលដោយសារពេលវេលាខ្ញុំបានជួបជាមួយនឹងទៅស្រុកបារាំងខ្ញុំមកពីញូវយ៉កវិញហើយទៅស្រុកបារាំងក៏បានជួបជាមួយនឹងគ្រូក៏បាននិយាយជាមួយខ្ញុំថា
ជាទូទៅអត់អីទេប៉ុន្តែដោយសារគ្នាអត់មានមូលដ្ឋានបារាំងពីទៅគឺខំចិត្តត្រូវតែគឺមិនយកភាសាហ្នឹងឲ្យច្បាស់សិនដើម្បីរៀនទៅមុខទៀតអាចទទួលបានជោគជ័យបើសិនតែបខំមកចូលឡើងថ្នាក់តែម្ដងនោះគឺមិនជោគជ័យទេអានេះមួយដែលខ្ញុំចាំរហូតទី2គាត់ថាទេតែយើងសម្រេចហើយសម័យខ្លួនអ្នកសម្រេចទេក៏ប៉ុន្តែបើតាមគាត់ចង់រុញទៅឲ្យរៀនវិជ្ជាជីវៈជំនាញវិជ្ជាជីវៈពីព្រោះនៅបារាំងនេះប្រព័ន្ធអប់រំរបស់គេវាមាន2ច្រកអញ្ចឹងបានន័យថាអ្នកណាឡើងទៅច្រកណាបានលទ្ធភាពទៅច្រកណាបានថារុញទៅខាងនៃចំណេះដឹងទូទៅរហូតដល់បានសញ្ញាបត្របរិញ្ញាបត្រឬក៏បានសញ្ញាបត្រអនុបណ្ឌិតឬទៅបណ្ឌិតអាហ្នឹងគេរុញទៅតាមនោះប៉ុន្តែអ្នកណាដែលឃើញថាគ្នាមិនអាចទៅបានគឺគេរៀបចំសាលាមួយទៀតផ្សេងទៀតដើម្បីត្រង់យកអ្នកចេញពីសាលាចំណេះទូទៅហ្នឹងទៅរៀនយកជំនាញគឺជំនាញអញ្ចឹងគឺថាគ្រូនោះបានជួយយោបល់មកខ្ញុំថាបើអាចយកទៅជំនាញរៀនជំនាញបានក៏ជាការល្អដែរហើយខ្ញុំក៏អត់ហ៊ានសម្រេចទេក៏សួរសម័យខ្លួនបើសម័យខ្លួនគឺថាអត់ទេគេអត់ចង់គេរៀនទៅតាមផ្លូវទី1ក៏ដែរបានន័យថារៀនចំណេះដឹងទូទៅរហូតទៅដល់ចប់តែម្ដងមកនេះខ្ញុំចង់បញ្ជាក់នៅអ្វីៗដែលបងអូនបានទៅជែកមិញតាមការយល់ដឹងរបស់ខ្ញុំមិនមែនជាអាកាសសេចក្តីទេប៉ុន្តែហើយមិនមែនជាអាកាសភាសាអង់គ្លេសទេចង់និយាយពីចំណេះដឹងទាំងពីរនេះចង់និយាយបានទាំងពីរមួយបរិញ្ញាបត្រចំណេះទូទៅឬមួយថាបរិញ្ញាបត្រអីចឹងនៅសាកលវិទ្យាល័យហើយមួយទៀតបរិញ្ញាបត្រជំនាញឬមួយចំណេះដឹងជំនាញខ្ញុំគិតថាវាមានប្រយោជន៍ម្យ៉ាងម្នាក់ដូចគ្នាវាអត់អីណាសំខាន់ជាងណាទេតែថាយើងមានអ្នកដែលមានទស្សនៈទានច្រើននឹងចង់និយាយថាអ្នកដែលរៀនទ្រឹស្ដីអ្នកដែលរៀនអីហ្នឹងគឺថាគេមានទស្សនៈទានមានការយល់ដឹងច្រើនក៏ល្អដែរសម្រាប់ប្រទេសជាតិយើងមិនជាការខាតបង់អីទេហើយបើសិនអ្នកហ្នឹងអាចថាងាកមកចង់រករៀនជំនាញអីមួយក៏អត់មានទៅខុសអីដែរទេអត់មានទៅខុសអីទេយើងអាចរៀនបានដែរអាចថាវាខាត់ពេល1ឆ្នាំឬក៏អីអញ្ចឹងក៏ប៉ុន្តែដោយសារគាត់មានចំណេះដឹងមានទស្សនៈទានច្រើនទាំងពេលគាត់ក៏មានការដែលសិក្សារៀនសូត្រជំនាញណាមួយវាបានឆាប់ដែរហើយអ្នកដែលមានជំនាញនឹងក៏មានសារៈសំខាន់ដែរពីព្រោះទាំងអស់គ្នាមិនអាចថាទៅអង្គុយបរោទាំងអស់គ្នាឬក៏ចងអវត្តកទាំងអស់គ្នាតែអានេះនិយាយចឹងវាមិនសូវត្រូវមកទេព្រោះកសិករគេភ្ជួរស្រែវាចងអវត្តកបានទេនៅស្រុកគិរីចម្រើនឧទាហរណ៍អញ្ចឹងបើត្រាក់ទ័រអីក្នុងម៉ាស៊ីនត្រជាក់ក្នុងអីប៉ុន្តែចង់និយាយថាយើងមិនអាចមានតែអ្នកដែលមានទស្សនៈទាននោះទេត្រូវតែមានអ្នកធ្វើសរុបមកវិញបទពិសោធន៍នៃការរៀបចំមន្ត្រីដឹកនាំនៅគ្រប់ថ្នាក់ក៏ដូចគ្នាចឹងដែរគឺមិនអាចមើលមកជ្រុងទេទៅមើលតាំងពីជ្រុងចង់និយាយថាគាត់ខ្លួនអីគាត់មានតែទ្រឹស្ដីក៏ប៉ុន្តែដល់ពេលគាត់ធ្វើជាក់ស្ដែងគាត់ធ្វើអត់កើតទេហ្នឹងប៉ុន្តែខ្លះគាត់មានតែការជាក់ស្ដែងគាត់ធ្វើបានក៏ប៉ុន្តែគាត់ដូចថាលូតលាស់ទៅមុខទៀតគាត់វាមិនអាចគឺថាវាអាចមានកម្រិតគឺហើយបានគេត្រូវការណាទាំងពីរនេះគឺថាបើអ្នកណាមានបទពិសោធន៍ផងមានចំណេះដឹងផងទៅមានចំណេះដឹងផងមានទស្សនៈទានច្រើនផងហើយមានបទពិសោធន៍ថែមទៀតអ្នកនោះគឺកាន់តែល្អហើយបាទនេះជាការយល់ដឹងហើយនឹងបទពិសោធន៍របស់ខ្ញុំទេមិនមែនទៅអាកាត់តកតងនឹងរឿងភាសាទេក៏ប៉ុន្តែតកតងនឹងរឿងចំណេះដឹងចឹងហើយបាននៅក្នុង
មានតែក្នុងជីវិតនេះខ្ញុំមានការដែលសប្បាយដែរដោយសារអីដោយសារថាបានចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលជាមួយនឹងគណៈបកប្រជាជនកម្ពុជាជួយកសាងសាលារៀនគ្រប់កម្រិតជាពិសេសសាកលវិទ្យាល័យទី1គឺនៅបាត់ដំបងនោះឯងយើងដឹងទាំងអស់គ្នាហើយដែលថាសាកលវិទ្យាល័យនេះគឺបាត់ដំបងជាកន្លែងមួយដែលថាជាមជ្ឈមណ្ឌលអប់រំប៉ុន្តែគឺពីសម័យមុនគឺថាវាមានសាកលវិទ្យាល័យដែរប៉ុន្តែតូចមួយចង្អៀតឥឡូវនេះយើងបានពង្រីកហើយមានតែមួយកន្លែងនេះទេប៉ុន្តែឥឡូវនេះមានច្រើនកន្លែងប៉ុន្តែខ្ញុំបានជួយគឺមួយកន្លែងនេះហើយនៅព្រៃវែងស្កលវិទ្យាស៊ីវិទ្យាមាននេះក៏ដូចគ្នាដែរហើយនៅក្នុងនោះឥឡូវនេះគឺកំពុងតែធ្វើសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈមួយឃើញទេអានេះគឺរបៀបត្រង់ហ្នឹងចង់របៀបត្រង់យ៉ាងម៉េចគឺថាបើនរណាទៅរៀនយកទ្រឹស្ដីយកអីទស្សនៈទានបានកាន់តែច្រើនវារៀនទៅល្អតាអត់មានអីខុសទេប៉ុន្តែនរណាថាខ្ញុំដូចចង់ទៅយកជំនាញជាក់ស្ដែងខាងកសិកម្មឬមួយក៏ខាងឧស្សាហកម្មខាងអីណាហោហាយទៅយើងមានសាលាបណ្ដុះបណ្ដាលជីវៈនៅនឹងកន្លែងនោះស្រាប់ហ្នឹងហើយមិនត្រឹមតែត្រង់អ្នកចេញពីសាកលវិទ្យាល័យនោះទេត្រង់ពីអ្នកចេញពីអ្នកដែលថាចេញពីសាលាមធ្យមសិក្សានេះនៅជុំវិញនោះថែមទៀតផងនេះយើងបានគិតគូរយ៉ាងដូចនេះហើយនៅខាងត្បូងឃ្មុំក៏មានមួយកន្លែងដែរហើយក្នុងនោះដូចជាខ្ញុំមិនស្មាស់ទេឥឡូវនេះគឺសាលាប្រវត្តិជីវៈនេះខ្ញុំមិនបានជួយទេគឺបានជួយធ្វើសាកលវិទ្យាល័យនោះបានមួយនៅកន្លែងនោះហើយចឹងទេគឺខ្ញុំគ្រាន់តែផ្ដល់នៅការវិភាគរបស់ខ្ញុំហើយនឹងបទពិសោធន៍ការជាក់ស្ដែងដែលបានឆ្លងកាត់យ៉ាងដូចនេះឯងហ្នឹងមានចំណុចមួយទៀតដែលខ្ញុំចង់លើកដើម្បីជាបទពិសោធន៍ដែលជាព័ត៌មានមួយដែរពិសេសគឺសម្រាប់មន្ត្រីនៅរដ្ឋបាលនានាដែលមានវត្តមាននៅថ្ងៃនេះកាលដែលយើងនៅសង្គ្រាមប្រហែលជាមុនមានកិច្ចព្រមព្រៀងឬក៏អាចថាក្រោយយើងមិនច្បាស់ប៉ុណ្ណឹងទេប៉ុន្តែគឺលោកឯកឧត្តមតនចាយនេះគឺជាអ្នកដឹកនាំសំខាន់ម្នាក់មិនមែនកំពូលដែរទេប៉ុន្តែលំដាប់ទី2របស់គណៈបកហ៊ុនស៊ិនប៉ិចហើយអ្នកដទៃទៀតរបស់គណៈបកនេះតែងតែឃោសនានិងមើលស្រាលដល់អ្នកដឹកនាំគណៈបកប្រជាជនរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាឬក៏រដ្ឋកម្ពុជាសុទ្ធតែជាមនុស្សងងខ្លៅអវិជ្ជាមិនបានរៀនសូត្រមានតែទុនចាយម្នាក់ទេដែលគាត់និយាយផ្ទុយពីគេគាត់ថាពួកឯងឈួតការពិតណាស់ឯងនឹងទេដែលល្ងងដែលឆោតពួកនោះវាមិនមែនអត់មានសញ្ញាបត្រខ្ពស់នៅលោកឯងប៉ុន្តែវាធ្វើរាល់ថ្ងៃណាក៏ជួបបញ្ហាថ្ងៃណាក៏ដោះស្រាយបញ្ហាអញ្ចឹងទេពួកនោះដែលមានសមត្ថភាពពួកឯងនឹងអត់មានសមត្ថភាពទេនេះគឺការគាត់និយាយចឹងដល់ចូលមកធ្វើការជាមួយគ្នាសម្ព័ន្ធមន្ត្រីភាពរដ្ឋាភិបាលចម្រុះបានយើងដឹងថាអ្វីដែលទុនចាយនិយាយគឺជាការពិតអត់ធ្វើអីមកមិនចេះធ្វើអីខ្ញុំមិនមែនថាមើលថោកអីខាងទុនពេជ្រទេប៉ុន្តែគឺថាគឺមិនបានទោះបីតែមានសញ្ញាបត្រក៏ដោយនៅជាមួយខ្ញុំមានបណ្ឌិតរដ្ឋលេខាធិការក្រសួងមហាផ្ទៃមកទុនពេជ្រប៉ុន្តែ
គឺអត់មានបទពិសោធន៍អាហ្នឹងចង់និយាយចឹងហើយបានខ្ញុំថារវាងអ្នកដែលមានទ្រឹស្ដីមានទស្សនៈទានការយល់ដឹងគឺជាការចាំបាច់ប៉ុន្តែបទពិសោធន៍គឺជាបញ្ហាដ៏សំខាន់មិនអាចខ្វះបានព្រោះវាបូកទៅបូកមួយគ្នាហ្នឹងមនុស្សហ្នឹងទៅជាមនុស្សខ្លាំងមានសមត្ថភាពគ្រប់គ្រាន់ហើយបើបូកនឹងគុណសម្បត្តិឬថាគុណនៃលក្ខណៈសម្បត្តិរបស់មនុស្សថែមទៀតអានេះវាទៅពិសេសថែមទៀតដែរហើយយើងទាំងអស់គ្នាបានដឹងហើយថាបច្ចុប្បន្ននេះសកលលោកបានដើរដល់យុគសម័យអភិវឌ្ឍឧស្សាហកម្ម 4.0 អានេះគឺចង់និយាយពី digital ឡើងហើយឧស្សាហកម្ម digital ឡើងហើយវិវត្តពីមុនមក 1.2.3.0 ឥឡូវដល់ 4.0 នេះហើយជាបញ្ហាដែលជាឱកាសមួយសម្រាប់យុវជនរបស់យើងក្នុងការដែលខិតខំប្រឹងប្រែងដើម្បីនឹងចូលរួមចំណែកក្នុងការអភិវឌ្ឍឧស្សាហកម្ម 4.0 នេះហើយយើងដឹងហើយថាឧបករណ៍សម្ភារៈប្រើប្រាស់ទំនាក់ទំនងសាធារណៈជាដើមឡាគឺច្រើនគឺថាភាគច្រើនក៏អាចថាបានដែរក៏ប៉ុន្តែបន្ទាប់ពីចិនទេភាសាចិនបើនិយាយថាគាត់នៅចិន1300លាន1400លានអ្នកទៅហើយអញ្ចឹងអ្នកដែលនិយាយភាសាអង់គ្លេសខ្ញុំមិនដឹងថាមានប្រមាណទេតាមឯកសារនៅសេខ្ញុំថា600លានអ្នកតែខ្ញុំជឿថាប្រហែលជាអាចច្រើនជាងនឹង700 800ក៏អាចថាបានព្រោះនៅក្រៅពីអង់គ្លេសក្រៅពីអាមេរិកកាំងមានកាណាដាមានប្រទេសតូចៗមួយចំនួនទៀតដែលគេប្រើភាសាអង់គ្លេសជាភាសាយានរបស់គេដែរប៉ុន្តែថាអញ្ចឹងយ៉ាងណាក៏ចាត់ទុកថាជាលំដាប់ទី2បន្ទាប់ពីភាសាចិនព្រោះចិនហើយពីចិនដីគោកឬចិនតៃវ៉ាន់ចិនហុងកុងដែលប្រើភាសាចិនដែរដូចគ្នាអញ្ចឹងហើយនឹងឥឡូវនេះសេដ្ឋកិច្ចចិនមានការវិវត្តផងដូច្នេះគឺអ្នកដែលរៀនភាសាចិនហ្នឹងក៏មានចំនួនច្រើនថែមទៀតដែរអញ្ចឹងគឺថានេះជាឱកាសមួយដែលបង្ហាញផ្លូវដល់ក្មួយៗទាំងអស់ក្នុងការខិតខំប្រឹងប្រែងរៀនភាសាបរទេសនោះជាពិសេសគឺថាភាសាអង់គ្លេសភាសាចិននេះឯងហើយបើថ្ងៃមុខទេឧទាហរណ៍ថ្ងៃមុខថ្ងៃថាគឺបានអ្នកនិយាយភាសាចិនទៀតក៏ជាការល្អដែរអានឹងតាមដែលអាចធ្វើទៅបានទេខ្ញុំមិនមានយោបល់អីត្រូវទៅធ្វើនោះទេហើយខ្ញុំគិតថាកម្មវិធីបូហាឆ្នាំនេះតាមរយៈហ្នឹងយើងអាចរកឃើញនៅអ្នកដែលពូកែរកឃើញអ្នកដែលក្លាហានរកឃើញអ្នកដែលឧស្សាហ៍ព្យាយាមរៀនសូត្ររកឃើញអ្នកដែលហៅថាមានចិត្តតស៊ូអំណត់ព្រោះมันជាការងាយស្រួលប្រមាណនោះទេដែលបើរៀនគាត់មកអានបានទៅសេបាននឹងវាស្រួលប៉ុន្តែគាត់ថាយើងរៀនដើម្បីយកទៅជែកយកជាការនោះអានោះប្រហែលជាត្រូវការខំប្រឹងប្រែងច្រើនហើយក៏តាមរយៈនេះខ្ញុំគិតថាយើងអាចរកឃើញនៅមុខសញ្ញាមនុស្សដែលផ្ដល់ឱកាសឲ្យក្រសួងស្ថាប័នរបស់រដ្ឋឬក៏
ក្រុមហ៊ុនឯកជនអង្គការមិនមែនរដ្ឋាភិបាលជាតិអន្តរជាតិនៅកម្ពុជាក្តីឬក៏អាចនៅក្រៅប្រទេសក្តីខ្លួនអីគឺថាយើងរៀនសូត្របានច្រើនយើងទៅយើងអាចចូលធ្វើការនៅអង្គការអន្តរជាតិណាមួយក៏បានដែរអង្គការសហជីវជាតិឧទាហរណ៍អញ្ចឹងយើងអាចជួយធ្វើការផ្នែកអីបានហើយពិសេសដំណាក់ដំណងសាធារណៈដោយសារថាភាសានេះវាជាអាចចាត់ទុកថាជាពន្លឺជាពន្លឺមួយសម្រាប់ធ្វើជាផ្លូវដើម្បីយើងស្វែងរកជោគជ័យក្នុងជីវិតរបស់យើងចង់និយាយថាបើយើងចេះភាសាយើងទៅកន្លែងណាក៏បានដែរយើងស្រាវជ្រាវអីក៏អាចងាយឆាប់យល់ឆាប់ដឹងឥឡូវគេគិតអីនៅស្រុកអាមេរិកដូចបងប្អូនលើកឡើងតាំងពី Steve Jobs តាំងពីស្អីណានៅអាមេរិកក្រសួងការងារក្រសួងអីហ្នឹងដូចជាបានន័យថាដោយសារយើងចេះភាសាអង់គ្លេសហ្នឹងហើយបានយើងបានមើលតាមអី website មើលតាមស្អីណាហោហែ Facebook នេះអីទៅយើងឃើញទាំងអស់យើងយល់ដឹងថាគេដើរដល់ណាគេកំពុងធ្វើអីគេកំពុងគិតអីនេះជាបញ្ហាចឹងសរុបថានេះជាការរកឃើញមុខសញ្ញាជាបឋមបាទសម្បំថាអ្នកតែប្រហែលអ្នកហ្នឹងគឺថាអាចនឹងធ្វើឲ្យក្រសួងដែលមានការពាក់ព័ន្ធឬក៏ក្រុមហ៊ុនឯកជនមានការពាក់ព័ន្ធគេអាចជ្រើសរើសរកអ្នកដែលចេះភាសាអង់គ្លេសដើម្បីយកទៅប្រើប្រាស់ក្នុងទំនាក់ទំនងសាធារណៈឬទំនាក់ទំនងអន្តរជាតិជាដើមឡើងនេះជាការល្អហើយកម្មវិធីនេះទៀតសោតក៏មិនមានន័យថាយើងឲ្យតម្លៃភាសាបរទេសជាងភាសាខ្មែរនោះទេភាសាមែនតើទៅគឺថាភាសាខ្មែរកើតមកយើងចេះហើយប៉ុន្តែជួនអីអ្នកខ្លះចេះនិយាយមិនអត់ចេះសរសេរអានេះក៏រឿងដែរមានបញ្ហាដែរក៏យើងរៀនតែប្រហែលជាមិនលំបាកទេខ្ញុំមានពិសោធន៍កូនរបស់ខ្ញុំពួកនឹងវាអត់បានរៀនភាសាខ្មែរជ្រៅជ្រះទេពិសេសកូនប្រុសទី2នេះសរដ្ឋានេះគឺថាពេលវាមកដល់ផ្ទះឲ្យវារៀនអក្សរខ្មែរវាមិនសូវយកចិត្តទុកដាក់ទេប៉ុន្តែទីបំផុតមកដល់ពេលនេះខ្ញុំឃើញថាវាសរសេរបានវាអានបានដោយមិនតាក់នេះបានន័យថាគាត់ប្រហែលគាត់ប្រឹងគាត់ប្រែងរៀនសូត្រហើយចំណេះដឹងអីផ្សេងទៀតគាត់ស្រូបយកតាមភាសាអង់គ្លេសតែគាត់រៀននោះចឹងបានន័យថាកម្មវិធីនេះមិនមែនមានន័យថាយើងឲ្យតម្លៃភាសាបរទេសជាងភាសាខ្មែរទេក៏ប៉ុន្តែវាជាការចាំបាច់ហើយក៏គេមិនបានប្រកាន់ដែរទេភាសាបរទេសកាលណាយើងចេះច្រើនកាលណាល្អកាលនោះប្រកបពីភាសារបស់កំណើតរបស់ខ្លួននេះទោះបីប្រទេសនោះជាសត្រូវជាមួយយើងក៏ដោយនៅឆ្ងាយពីយើងក៏ដោយយើងចេះទៅវាអត់មានខាតបង់ទេប៉ុន្តែសំខាន់យើងចេះថាទី1ភាសាដែលគេប្រើជាអន្តរជាតិហើយទី2ភាសាដែលនៅប្រទេសជាប់ជិតខាងអានឹងវាមានប្រយោជន៍ច្រើនជាងប្រទេសដែលនៅក្រៅតំបន់ដូចឆ្ងាយចឹងសរុបមកវិញខ្ញុំឲ្យតម្លៃខ្ពស់ណាស់ចំពោះកម្មវិធីនេះហើយសូមពីថ្មីម្ដងនេះសូមតម្លៃនៅការកោតសរសើរពីពួកគាត់ខំប្រឹងប្រែងទាំងអស់ទាំងអ្នករៀបចំកម្មវិធីអ្នកព្រួយប្រាំងគំនិតអ្នករៀបចំកម្មវិធីហើយក៏ដូចជាក្មួយទាំងអស់ហើយក៏សូមថ្លែងនៅការកោតសរសើរចំពោះគ្រឹះស្ថានសិក្សាទាំងរដ្ឋឯកជនបាញ់មិញក្នុងចំណោមនេះគឺបើខ្ញុំមិនច្រឡំទេមានឯកជនខ្លះមានរដ្ឋខ្លះដែលក្មួយបានប្រឡងជាប់នេះ
ហើយចាំមានយ៉ាងមួយមានមនីវងមួយហើយមានហូបមានហូបមួយមានតាណាប្រមាណទៀតនេះអញ្ចឹងវាមានចម្រុះគ្នាអញ្ចឹងវានេះក៏ជាការបង្ហាញឲ្យឃើញថាទាំងគ្រឹះស្ថានឯកជនសិក្សាឯកជននិងគ្រឹះស្ថានរដ្ឋសាធារណៈនេះគឺកម្មវិធីសិក្សាវាតែមួយទេរបស់ក្រសួងអប់រំតែមួយទេចឹងហើយគឺគុណភាពមិនខុសគ្នាទេនេះដែលខ្ញុំសប្បាយរីករាយអរគុណហើយក្រៅពីនេះខ្ញុំគាត់នៅបញ្ជាក់ជូនខ្លះថាឥឡូវនេះបញ្ហាកូវីដយើងដឹងហើយមិនធូរស្រាលទេគឺឥឡូវមានបញ្ហាហានិភ័យរបស់យើងនេះគឺវាម្យ៉ាងហើយក្នុងមួយថ្ងៃវត្តមានដែលយើងបានឃើញនេះគឺថាក្នុងរង្វង់850 900នឹងគឺថាមាននៅហើយប៉ុន្តែនៅថៃបានស្ទុះឡើងសម្បើមនៅវៀតណាមក៏ស្ទុះឡើងសម្បើមវៀតណាមជិត 10000 នាក់មួយថ្ងៃទឹកមួយនេះហើយដែលពីមុននោះគឺថាគាត់លោមនៅពីក្រោយកម្ពុជាឆ្ងាយណាស់តែឥឡូវនេះគាត់ឡើងលើកម្ពុជា 4-5 លេខហើយអានេះគាត់ដូច 78000 ហើយនៅកម្ពុជាដូចជា 74000 ហ្នឹងឯងហើយប៉ុន្តែអ្នកស្លាប់វៀតណាមនៅតិចជាងយើងទេយើងស្លាប់ជាង 1000ហើយថៃក៏បញ្ហាម៉ាឡេហើយនៅឥណ្ឌូនេស៊ីនឹងក៏ផ្ទុះខ្លាំងដែរហើយនៅអឺរ៉ុបក៏ងើបឡើងវិញប្រទេសមួយចំនួនដែរចឹងគឺថាយើងអត់ដឹងថាជំងឺនេះវាទៅបញ្ចប់នៅពេលណាយើងអត់ទាន់ដឹងនេះគឺបញ្ហាចាក់វ៉ាក់សាំងគឺជាការចាំបាច់ហើយប៉ុន្តែគឺមកដល់ពេលនេះគឺថាវាមិនទាន់ចាក់បានច្រើនប្រមាណដូច្នេះវាមានបញ្ហាក្រៅពីនេះតើតើនឹងបញ្ហាសន្តិសុខសម្រាប់ធ្នាប់សាធារណៈនៅទូទាំងប្រទេសយើងវាអត់មានបញ្ហាអីចោតធំដុំទេអត់មានអីចោតធំដុំទេហើយបទល្មើសចរាចរណ៍ក៏បានធូរស្រាលហើយបទល្មើសគ្រឿងញៀននៅតែជាបញ្ហាដែលយើងបង្ក្រាបបានជាបន្តបន្ទាប់ហើយដែលខាងមុខនេះខ្ញុំនឹងដឹកនាំការប្រជុំមួយដើម្បីនឹងស្ដាប់របាយការណ៍យុទ្ធនាការនៃការបង្ក្រាបគ្រឿងញៀនហើយនឹងរកវិធានការដើម្បីសហការជាមួយស្ថាប័នតុលាការក្នុងការចាត់ចែងការផ្ដន្ទាទោសការអីហួសហេតុនេះហើយតកតងនឹងបញ្ហាសេដ្ឋកិច្ចសង្គមយើងដឹងស្រាប់ហើយដោយសារកូវីដនេះគឺមិនមែនតែកម្ពុជាទេប្រទេសនានាលើសកលលោកក៏ជួបបញ្ហាដូចគ្នាចឹងដែរនេះជាហានិភ័យទាំងអស់គ្នាហើយចឹងទៅពេលនេះគឺថាការខិតខំប្រឹងប្រែងខ្លួនឯងផងហើយនឹងការរួមសាមគ្គីរវាងបណ្ដាប្រទេសទាំងអស់គឺជាការចាំបាច់ឥឡូវយើងឃើញច្រើននោះទេសចរចំណូលវិទេសចរសង្ឃថាវាមិនដល់0ទេតែវានៅជិត0ដែរហើយដែលជាមុខព្រួយសេដ្ឋកិច្ចមួយសំខាន់ពីមុននេះមុនកូវីដកាលឡើងនេះគឺថាវាសំខាន់ហើយឥឡូវនេះវាសឹង0ហើយធម្មតាការនាំចេញនាំចូលវានៅមានប្រដីខ្លះវាអត់មានបញ្ហាអីធ្ងន់ធ្ងរប្រហែលទេតែគាត់យ៉ាងណាក៏វាចុះដែរនៅដែលយើងពិនិត្យអំពីការបង្កបង្កើនផលគឺថាដូចជាបានដំណើរការទៅល្អពីព្រោះទឹកភ្លៀងមើលទៅគឺថាមិនជាចំណោទទេក្រៅពីនេះគឺខ្ញុំក៏សូមផ្ដល់នៅយោបល់ខ្លះតកតងទី1គឺសម្រាប់រដ្ឋបាលខេត្តស្រុកនៅខេត្តបាត់ដំបងនេះខ្ញុំសម្ដែងនៅការកោតសរសើរការខិតខំប្រឹងប្រែងរបស់ឯកឧត្តមអភិបាលខេត្តក៏ដូចគណៈអភិបាលទាំងមូលក្រុមប្រឹក្សានិងរដ្ឋបាលថ្នាក់ស្រុក
និងអង្គភាពពីសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ក៏ដូចជាប្រជាពលរដ្ឋក្នុងការដែលប្រយុទ្ធចូលរួមប្រយុទ្ធប្រឆាំងនឹង COVID-19 នេះដោយសារថាបាត់ដំបងជាខេត្តមួយដែលជាប់ព្រំដែនជាមួយនឹងថៃដែរហើយថៃក៏មានបញ្ហានេះយ៉ាងធ្ងន់ធ្ងរហើយមានពលករយើងចេញចូលពិសេសចេញចូលវាអាចមានថាអ្នកលួចរត់ពន្ធមនុស្សគាត់អីចេញទៅខ្លះប៉ុន្តែថាដូចជាមិនមានអីច្រើនប្រហែលទេខាងចូលមកនេះគឺបញ្ហាដែលខ្ញុំស្នើថាបន្តយកចិត្តទុកដាក់ដើម្បីគ្រប់គ្រងបញ្ហានេះហើយនឹងជំរុញការបើកយុទ្ធនាការចាក់វ៉ាក់សាំងដែលរដ្ឋាភិបាលបានផ្គត់ផ្គង់ដើម្បីនឹងជួយទប់ស្កាត់ការរីករាលដាលបន្ថែមទៀតនៃ COVID-19 នេះហើយចំណុចទី2គឺសូមយកចិត្តទុកដាក់បន្តអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពដែលមាន7ចំណុចហើយក្នុងនោះគឺថាទី1ការផ្ដល់សេវាសាធារណៈជាពិសេសសេវារដ្ឋបាលប្រកបដោយគុណភាពតម្លាភាពនិងទទួលបានជំនឿទុកចិត្តទី2គឺគ្មានបទល្មើសលួចគ្រឿងញៀនល្បែងស៊ីសងខុសច្បាប់និងបទល្មើសគ្រប់ប្រភេទទី3មានសណ្ដាប់ធ្នាប់សាធារណៈល្អពិសេសមានគ្រោះថ្នាក់ចរាចរណ៍ទី4គ្មានអំពើអនាចារនិងការជួញដូរមនុស្សពិសេសស្ត្រីនិងកុមារគ្មានអំពើហិង្សាក្នុងគ្រួសារនិងគ្មានក្មេងទំនើង5ដោះស្រាយវិវាទនៅមូលដ្ឋានក្រៅប្រព័ន្ធតុលាការប្រកបដោយគុណភាពនិងប្រសិទ្ធភាពហើយ6អនាម័យមានសោភ័ណភាពល្អនិងមានបរិស្ថានល្អនិង7ឆ្លើយតបបានទាន់ពេលវេលាចំពោះគ្រោះមហន្តរាយនិងរាល់ជំងឺរាតត្បាតកាចសាហាវប្រកបដោយប្រសិទ្ធភាពនេះគឺថាខ្លឹមសារស្នូលនៃគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង7ចំណុចនេះរបស់រាជរដ្ឋាភិបាលហើយគោលនយោបាយភូមិឃុំមានសុវត្ថិភាពនេះត្រូវបានសម្ដេចនាយករដ្ឋមន្ត្រីលោកចុះហត្ថលេខាដែលចាត់ទុកនេះគឺរបស់រដ្ឋាភិបាលបើពីមុននេះគឺចាត់ទុកដូចថារបស់មហាផ្ទៃប៉ុន្តែខ្ញុំឃើញថាដោយសារវាជាក់ទងគ្រប់គ្រងស្ថាប័នរបស់រដ្ឋទាំងអស់ដូចជាការផ្ដល់សេវាសាធារណៈវាចាក់ទងគ្រប់វិស័យមិនមែនតែវិស័យដែលក្រសួងមហាផ្ទៃទទួលត្រូវទេហើយយើងបានធ្វើការបកស្រាយចំណុចមួយព្រមទាំងមានការណែនាំចាត់តាំងអនុវត្តអីខាងក្រៅនេះច្រើនហើយសូមឲ្យរដ្ឋបាលខេត្តគណៈវិជាការរដ្ឋបាលខេត្តនេះគណៈវិជាការខេត្តនិងវិជាការស្រុកគឺគិតដាក់ដើម្បីចាត់ចែងអនុវត្តហើយទី3គឺបន្តលើកទឹកចិត្តនិងជំរុញការងារបង្កការផលដោះស្រាយជីវភាពរបស់ប្រជាពលរដ្ឋនេះតទៅទៀតតកតងនឹងគណៈកម្មការប្រឡងបណ្ណាំង5ឆ្នាំនេះសូមយកចិត្តទុកដាក់ដើម្បីនឹងបូកសរុបដកពិសោធន៍ដើម្បីរៀបចំកម្មវិធីក្រោយទៀតដូចលើថាកម្មវិធីនៅប្រទីមានជ័យហើយខ្ញុំជឿថាពិសោធន៍នៅព្រៃវែងគឺថាអត់ទាន់មានពិសោធន៍ទេវាចាប់ដើមដំបូងហើយធ្វើនៅបាត់ដំបងនេះគង់មានយកបទពិសោធន៍ពីព្រៃវែងមកឥឡូវនេះយើងគ្មានសម្រាប់ប្រទីមានជ័យចឹងហើយយកបទពិសោធន៍ពីព្រៃវែងផងនិងពីបាត់ដំបងផងយកទៅធ្វើនៅប្រទីជ័យបានកាន់ល្អប្រសើរថែមទៀតហើយទី2គឺបន្តខិតខំគឺមិនឲ្យមានភាពយុត្តិធម៌
មានសុក្រិតភាពតម្លាភាពនិងយុត្តិធម៌ក្នុងការប្រកួតប្រជែងនេះហើយយើងមានថាស្មារតីហើយចំពោះជ័យលាភីនិងអ្នកដែលមិនទទួលបានជ័យលាភីអ្នកមិនទទួលបានជ័យលាភីខ្ញុំគិតថានេះមិនមែនជាបរាជ័យទេប៉ុន្តែតាមទ្រឹស្ដីម្យ៉ាងគឺនិយាយថាការដែលយើងបរាជ័យដំបូងចាត់ទុកថានោះគឺជាការចាប់ផ្ដើមនៃជោគជ័យរបស់យើងពេលនេះយើងមិនត្រូវអស់សង្ឃឹមហើយសម្រាប់ចោលការតស៊ូតទៅទៀតនោះទេខ្ញុំសូមលើកទឹកចិត្តដល់គ្រូទាំងអស់ដែលមិនទទួលបានជ័យលាភីនេះហើយមិនត្រូវចាត់ទុកថានោះជាបរាជ័យទេប៉ុន្តែពេលទៅវិញគឺចាត់ទុកថានោះជាជោគជ័យរបស់ខ្លួនទៅវិញយ៉ាងហោចណាស់យើងក៏មានមេរៀនបទពិសោធន៍សម្រាប់ដណ្ដើមជោគជ័យនៅពេលខាងមុខហើយអ្នកដែលទទួលបានជ័យលាភីក៏បីមិនត្រូវគេថាមោទនភាពហើយគួរបន្តខិតខំរៀនសូត្រតទៅទៀតពីព្រោះថានេះគ្រាន់តែជាជំហានដំបូងនៃជោគជ័យរបស់យើងប៉ុណ្ណោះយើងមិនទាន់ឈានដល់គោលដៅដែលក្មួយចង់បានហើយដែលអាចនឹងមានដូចថាមានលទ្ធភាពសម្រាប់កសាងអនាគតរបស់យើងក្រុមគ្រួសារយើងឬចូលរួមចំណែកក្នុងកិច្ចការសង្គមកិច្ចការប្រជាជាតិទៅឡើយចឹងហើយនេះគ្រាន់តែជាជោគជ័យជំហានបឋមរបស់យើងប៉ុណ្ណោះចឹងហើយការខិតខំប្រឹងប្រែងតទៅទៀតគឺជាការចាំបាច់ដើម្បីយើងឈានដល់គោលដៅរបស់យើងគោលដៅរបស់យើងនៅត្រង់ណាគោលដៅរបស់យើងតាមខ្ញុំគិតគឺពេលដែលយើងទទួលបានការងារអ្វីមួយសមស្របតាមសមត្ថភាពរបស់យើងហើយយើងទទួលបានកម្រៃការងារនោះយកមកចិញ្ចឹមជីវិតខ្លួនយើងក្រុមគ្រួសារយើងបាននោះគឺថាជាគោលដៅរបស់យើងឬក៏អាចនិយាយថាយើងធ្វើការក្នុងវិស័យសាធារណៈឬក៏វិស័យឯកជនក៏បានដែរដោយយើងមិនរើសអើងនោះទេចង់និយាយថាធ្វើការងាររដ្ឋក៏បានធ្វើការងារឯកជនក៏បានប៉ុន្តែគឺយើងមានហៅថាទទួលបានប្រាក់កម្រៃធនធានសមស្របដើម្បីដោះស្រាយជីវភាពក្រុមគ្រួសាររបស់យើងហើយខាងលើមិញសូមបានបញ្ជាក់ហើយថាទន្ទឹមនឹងការសិក្សារៀនសូត្រភាសាបរទេសភាសាអង់គ្លេសនេះក៏បីយកចិត្តដាក់ភាសាផ្សេងទៀតដែរហើយទន្ទឹមនោះគឺថាក៏ត្រូវតែខិតខំដើម្បីប្រកាន់ខ្ជាប់នៅសិលធម៌រស់នៅល្អជាយុវជនយុវនារីដ៏ល្អសម្រាប់អនាគតរបស់ប្រទេសជាតិរបស់យើងហើយមិញនេះខ្ញុំបានបកស្រាយឲ្យដែរទាក់ទងនឹងចំណេះដឹងចំណេះធ្វើហើយដែលទទួលបានពីសាលាក្តីទទួលបានពីមិត្តភ័ក្តិពីវិញក្តីអានេះគឺសុទ្ធតែមានសារៈសំខាន់នឹងមិនអាចចោលមួយណាបានទេខ្ញុំមិនមានយោបល់អីច្រើនទេគឺចុងក្រោយនេះគឺថ្មីម្ដងទៀតសូមថ្លែងនៅការអបអរសាទរចំពោះគ្រូទាំងអស់ទាំងអ្នកជ័យលាភីទាំងអ្នកដែលមិនទទួលបានជ័យលាភីទោះបីថា
ហើយនេះមួយមិនបានជ័យលាភីមែនប៉ុន្តែគ្រូបានដើរមកដល់ហ្នឹងដើរមកដល់ទីផ្នែកទ្រាំទីផ្នែកទ្រាំអានោះថាបើទ្រាំបាល់ឬក៏ថាកីឡាអីក៏ដោយគឺថាគឺ run up គឺអ្នកដែលផ្នែកទ្រាំហ្នឹងហើយវាមិនមែននៅអានេះណែ group stage ឬមួយក៏មក round of 16 ឬក៏ការ final គាត់ទៅ final នោះគឺនេះគឺថាមកដល់ run up អ្នកលំដាប់ទី2នេះគឺការដែលជោគជ័យរបស់យើងចឹងហើយក្មួយដែលទទួលមកជោគជ័យនេះគឺក៏ដូចបានលើកឡើងទៅលើថាទន្ទឹមនឹងការសប្បាយរីករាយយើងក៏ត្រូវបន្តខិតខំប្រឹងប្រែងតទៅទៀតអរគុណហើយអរគុណទាំងអស់ចំពោះគណៈកម្មការចំពោះរដ្ឋបាលអ្នកពាក់ព័ន្ធដែលបានចូលរួមគ្រប់គ្រងកម្មវិធីនេះហើយខ្ញុំក៏សូមសំណូមពរសូមបន្តគ្រប់គ្រងកម្មវិធីតទៀតឃើញថាជាកម្មវិធីមួយដែលមានផលប្រយោជន៍រួមចំណែកក្នុងការអភិវឌ្ឍធនធានមនុស្សរបស់យើងហើយខ្ញុំត្រៀមខ្លួនដើម្បីនឹងបន្តគ្រប់គ្រងនិងចូលរួមតាមការចាំបាច់អរគុណណាស់សូមជូនពរអរគ្នាបានសុខសប្បាយនិងទទួលបានជោគជ័យគ្រប់ភារកិច្ចសូមអរគុណបាទជំនួសមកឲ្យអង្គពិធីទាំងមូលខ្ញុំបាទសូមគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះប្រសាសន៍សំណេះសំណាលដ៏មានតម្លៃរបស់សម្ដេចគណៈធិបតីនិងសូមគ្រប់ជូនពរសម្ដេចមានសុខភាពល្អបរិបូរណ៍អាយុយឺនយូរបញ្ញាញាណភ្លឺថ្លាដើម្បីបន្តរួមចំណែកយ៉ាងរឹងមាំរក្សាបានសុខសន្តិភាពស្ថិរភាពនិងសន្តិសុខជាតិបម្រើដល់ការអភិវឌ្ឍសង្គមកម្ពុជាប្រកបដោយចីរភាពកម្មវិធីបន្តគឺការប្រគល់ពេលរង្វាន់និងបំពាក់មេដាយដល់បេក្ខជនបេក្ខនារីសូមអង្គពិធីតមូលអបអរសាទរសារជាថ្មីខ្ញុំបាទមានកិត្តិយសសូមគ្រប់អញ្ជើញអាដាមអ៊ុយរីប្រធានក្រុមប្រឹក្សាខេត្តបាត់ដំបងតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចកាឡាហោមសខេងដើម្បីផ្ដល់រង្វាន់ដើម្បីផ្ដល់ពេលរង្វាន់ដល់ជ័យលាភីលើវិញ្ញាសាឯកបុគ្គលសូមគ្រប់អញ្ជើញពេលរង្វាន់ទី1គឺពេលរង្វាន់ Winner ចំនួន1រូបបានទៅលើបេក្ខនារីសានិកាម៉ារៀលមកពីវិទ្យាល័យហូបបាត់ដំបងសូមអបអរសាទរពេលរង្វាន់ដែលត្រូវទទួលបានរួមមាន1មេដាយ2ផ្លាកថវិកាចំនួន60រៀល60,000រៀលសពទៅ3កុំព្យូទ័រ laptop ចំនួន1គ្រឿងសូមបញ្ជាក់ផងដែរថាកុំព្យូទ័រ laptop គឺផ្ដល់ជូនដោយក្រុមហ៊ុន TO 4ស្លាអាហារូបករណ៍អាដាមសសុខា5បាច់ផ្កា6គឺពានសូមអបអរសាទរជ័យលាភីទី2បានទៅលើ Runner Up ចំនួន1រូបបានទៅលើបេក្ខនារីហេងគឹមហួយមកពីវិទ្យាល័យព្រះមុនីវង្សពេលរង្វាន់ដែលត្រូវទទួលបានរួមមាន1មេដាយ2ស្លាកថវិកាចំនួន40,000រៀល
3ស្លាកអាហារូបករណ៍អេដាមសសុខា4បាច់ផ្កាសូមអបអរសាទរសាជាថ្មីសូមអរគុណដល់អាដាមប្រធានក្រុមប្រឹក្សាខេត្តដែលបានផ្ដល់កិត្តិយសផ្ដល់ជូនពេលរង្វាន់ដល់ជ័យលាភីទាំងពីររូបបាទជាកិច្ចបន្តខ្ញុំបាទមានកិត្តិយសសូមគ្រប់អញ្ជើញអាដាមងុលតនៈអភិបាលនៃគណៈភិបាលខេត្តបាត់ដំបងនិងជាតំណាងដល់ខ្ពង់ខ្ពស់សម្ដេចកាឡាហោមសខេងដើម្បីបកគលពេលរង្វាន់ជូនដល់ជ័យលាភីលើវិញ្ញាសាជជែកដេញដោលជាក្រុមសូមគ្រប់អញ្ជើញពេលរង្វាន់ទី1 winner ចំនួន3រូបបានទៅលើបេក្ខជនសេងម៉ៅម៉េងសូមអបអរសាទរបេក្ខជនម៉ៅម៉េងមកពីសាលាបញ្ញាសាស្ត្រអន្តរជាតិបេក្ខជនទី2បានទៅលើបេក្ខនារីមុនីម៉ារីដាអញ្ជើញមកពីសាលាបញ្ញាសាស្ត្រអន្តរជាតិបេក្ខជនទី3បានទៅលើបេក្ខនារីម៉ៅវិរិយាមកពីវិទ្យាល័យណេតយ៉ង់ពេលរង្វាន់ដែលត្រូវបានរួមមានមេដាយមាសមេដាយ2ស្លាកថវិកា1លានរៀល3កុំព្យូទ័រ laptop ចំនួន3គ្រឿងពេលកុំព្យូទ័រ laptop នេះគឺបានផ្ដល់ជូនឧបត្ថម្ភដោយក្រុមហ៊ុន TO 4ផ្លាកអាហារូបករណ៍អេដាមសសុខា5បាច់ផ្កាចំនួន3បាច់និង6ពេលរង្វាន់ពានចំនួន1សូមអបអរសាទរសូមអបអរសាទរពានវោហាឆ្នាំបាត់ដំបងពេលរង្វាន់ទី2 runner up ចំនួន3រូបបានទៅលើបេក្ខនារីលឹមគុន្ធាមកពីសាលាបញ្ញាសាស្ត្រអន្តរជាតិបេក្ខនារីសុភាវលៈមកពីវិទ្យាល័យព្រះមនីវង្សបេក្ខនារីឆយូខេងមកពីវិទ្យាល័យមកពីសាលាបញ្ញាសាស្ត្រអន្តរជាតិសូមអបអរសាទរពេលរង្វាន់ដែលត្រូវទទួលមាន1មេដាយ2ស្លាកថវិកាចំនួន80,000រៀល3ស្លាកអាហារូបករណ៍សសុខា4បាច់ផ្កាចំនួន3បាច់សូមអបអរសាទរសាជាថ្មីសូមគ្រប់អរគុណយ៉ាងជ្រាលជ្រៅចំពោះអាដាមអភិបាលដែលបានផ្ដល់ជូននៅពេលរង្វាន់សម្រាប់បេក្ខជនបេក្ខនារីរបស់យើងបាទជាកិច្ចបន្តគឺការប្រគល់គឺកម្មវិធីប្រគល់លិខិតថ្លែងអំណរគុណខ្ញុំបាទសូមគ្រប់អញ្ជើញអាដាមហើយងុលតនៈអភិបាលនៃគណៈបាលខេត្តប្រគល់លិខិតថ្លែងអំណរគុណជូនដល់ថ្នាក់ដឹកនាំនៅខេត្តដែលមានសមាជិកភាពដូចខាងក្រោមទី1សូមគ្រប់អញ្ជើញអាដាមសុខូនសាកលវិទ្យាធិការនៃសាកលវិទ្យាល័យជាតិបាត់ដំបងសូមគ្រប់អញ្ជើញ2លោកស៊ូវិសាលគណៈកម្មការមេវិយោគសូមគ្រប់អញ្ជើញ3អាដាមព្រួញរដ្ឋា
4 កញ្ញាស៊ូសាន 5 លោកលីវែងហុង 6 លោកសវណ្ណមនីរតន៍ 7 លោកយិនរិនដា 8 លោកតាំងកឹមហុក 9 លោកដួងឌីរ៉ាដែន 10 កញ្ញាប៉ែនវនីត 11 លោកហេងតារា 12 លោកម៉ៅសុបិនណា 13 លោកដួងស៊ីណាក់ 14 កញ្ញាទុយវណ្ដា 15 លោកហេងកឹមហូ 16 លោករ៉ាត់រ៉ាទី 17 លោកប៉េងសវណ្ណូ 18 លោកលៀងសួរ 19 លោកធីមម៉េងហៀង 20 លោកជីវិបុល 21 លោកញើសុភ័ត្រា 22 លោកវឿនសាវុត Satu. Bà xôm cụp ở côn nhà chơi chơi trong phơi đom áp bà để ban phát đo lịch khất thay âm nó côn chun đal krom càng nhiều chỉ cái bên đó cứ chia vị thiประกลวัฒนอนุสาวรีย์จูนธนาดักนอมในเตยตัววัฒนอนุสาวรีย์รวมเมียนตีมวยอดอมอุยรีประเทศกรมรักษาแคดบันดบองส้มกระเชิญอดอมตีปีอดอมนุตนะอภิบาลในคณะอภิบาลแคดบันดบองទី3អាដាមស៊ឺមុនរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តបាត់ដំបងទី4អាដាមសុកខនទី5អាដាមព្រួយរដ្ឋាសូមគ្រប់អញ្ជើញលោកបណ្ឌិតអង្គសេរីពិសិដ្ឋតំណាងដល់ខ្ពង់ពោះអាដាមសសខាប្រធានគណៈកម្មការវោហាឆ្នើមអញ្ជើញផ្ដល់វត្ថុអនុស្សាវរីយ៍បាទសូមកម្មវិធីបន្តទៅនេះគឺកម្មវិធីថតរូបអនុស្សាវរីយ៍បាទសូមអាដាមបាទអញ្ជើញចូលរួមថតរូបអនុស្សាវរីយ៍បាទកាមេរ៉ាបាទសូមអរគុណពិធីប្រកួតវគ្គផ្ដាច់ព្រាត់កម្មវិធីវោហាឆ្នើមបាត់ដំបងលើវិញ្ញាសានិយាយភាសាអង់គ្លេសជាសាធារណៈឈានដល់ទីបញ្ចប់ជំនួសមកឲ្យអាដាមសសខាប្រធានគណៈកម្មការកម្មវិធីវោហាឆ្នើមនិងលោកជំទាវកែសុនសុភីជាសហស្ថាបនិកសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានសម្ដេចគណៈធិបតីព្រមទាំងអាដាមលោកជំទាវលោកស្រីជាភ្ញៀវកិត្តិយសទាំងអស់ដែលបានឆ្លៀតពេលវេលាដ៏មមាញឹកនិងមានតម្លៃចូលរួមក្នុងពិធីនេះសូមគ្រប់ជូនពរមានសុខភាពល្អជាផុតពីជំងឺ Covid-19
នឹងជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈតរៀងទៅកំបីគ្រៀងលៀងឡើយសូមអរគុណសូមប្រកាសបិទកម្មវិធី មែន